ទៅកន្លះឆ្នាំលេបមួយកំប៉ុងបាត់អូយបងស្រីខ្ញុំបងស្រីខ្ញុំដុសសាច់ច្រមុះលេបនៅកំប៉ុងគេបាត់ហើយអូយអរគុណច្រើនតៃថៃអរគុណច្រើនសម្ចិត្តណាតោដុសសាច់ច្រមុះឬដងច្រមុះពូកែលេខមួយក្នុងការជួយបងប្អូនណាឬដងបាត់ណាឈឺក្បាលជាប្រចាំផាត់ហើយអស់កម្លាំងអាសាកុកខ្សោយពូកែលេខមួយក្នុងការជួយបងណាស្ពឹកដៃស្ពឹកជើងឈឺសន្លាក់ដៃឈឺសន្លាក់ជើងរោគស្ត្រីដែលមកមកទីនធ្លាក់សពូកែលេខមួយក្នុងការជួយណាតោមើលប្រម៉ូសិនចុះធំឡើងវិញម្ដងទៀត4កំប៉ុង152ដុល្លារបងណាបញ្ញាគេបងប្រកែលេមួយបងសម្លាញ់គ្រប់បញ្ញាទាំងអស់បងណាជួយមកប្រកែលេមួយបងគេដៃស្បូនគេសរសៃឆ្កែប្រកែលេមួយក្នុងការជួយបងណាតោះ4កំប៉ុងនេះបញ្ជាក់ណាចុះធំបងណា152បងហូបបាន4ខែទៅកន្លះឆ្នាំថែមរីជនីម៉ាសរ៉ៃបងណារីជនីម៉ាសរ៉ៃបិទព្រាមសព្រាមបិទជាប្រចាំជាបាបញ្ញាមកជួយឲ្យបងមកប្រអប់ណាបងណាថែមដាច់សាប៊ូសាប៊ូអូលីវបងណាថែមដាច់សាប៊ូសាប៊ូអូលីវសាប៊ូអូលីវនេះប្រចាំពេលថាបញ្ចុះនេះបងណាដោះបុកបាត់បញ្ញាមុនខ្ទូមុនកប់មុនរោដោះខ្លួនបាត់ខ្លឹងខ្លួនខាងឃ្លាព្យាបាលបញ្ញាកងកទួលរមាស់បងណា2ដុំ20ឡាយបង2ណាថែមប្រេងម្លៃសាច់ស្អាតរំលីខ្លាញ់បងណាលាបទៅបន្តឹងស្បែកបង្កើនខូឡាជែនដល់ស្បែកជួយបងប្អូនមួយនិងរីកជំនីខាត់ស្បែកខាត់ភ្លាមសភ្លាមតែព្យាបាលបញ្ញាស្នាមសបាយបងមួយទៀតអញ្ចឹងឈុត4កំប៉ុង152ថែមយូលីន5មុខ6កំប៉ុង5 14កំប៉ុង152ណាការថែមបងណាដល់តែ5មុខសម្រាប់ចិត្តរੂរងបងរងណារੂរងរੂរងនិយាយផ្អែមឯងលឹកអូអ្នកណាចេះថាទៅខ្ញុំទិញ2ដង2ឈុតពិតជាល្អណាស់អរគុណធំធំម៉ែលេបម៉ែបងស្លាប់មួយចំហៀងខ្លួនម៉ែអីយ៉ាអឺអឺពីបាយកប់សេរីម៉ែបងស្លាប់មួយចំហៀងខ្លួនឥឡូវជាដៅរួចហើយអូនអូអូសំឡាញ់អូម៉ែទូសាប់អឺមកមកកាន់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 យើងថតវិញដកមកចេញកុំឲ្យឃើញខ្មៅពីបែបបងប្អូនណាម្ដាយគាត់ស្លាប់មួយចំហៀងខ្លួនឥឡូវគាត់ហូបគូស៊ីដាររួចបានអញ្ចឹងដើរបានវិញអញ្ចឹងខ្ញុំថក់ម្ដងទៀតសម្រាប់ពៅអង្គតាសោមអ្នកណាថាចេះតែថាទៅខ្ញុំទិញម្ដងពីរឈុតពិតជាល្អណាស់អរគុណធំធំម៉ែបងស្លាប់មួយចំហៀងខ្លួនឥឡូវម៉ែបងជាដើររួចឲ្យអូនអរគុណបងសំឡាញ់អរគុណបងសំឡាញ់ចា៎ម្ដាយគាត់ស្លាប់មួយចំហៀងខ្លួនឥឡូវហូបស្រ័យគូស៊ីដើរបានវិញបងប្អូនណាចា៎ហើយយើងក៏មិនតែមានអ្នកជំងឺតែមួយដែលស្លាប់មួយចំហៀងខ្លួនហូបគូស៊ីដើរបានវិញតែប៉ុណ្ណឹងឯងគឺយើងមានចាស់បងប្អូនណាចាបងប្អូនសម្រាប់បងប្អូនដែលស្លាប់មួយចំហៀងខ្លួនហូបគូស៊ីទៅគឺជួយជំនួយឲ្យសុខភាពគាត់ដើរល្អដើរបានវិញគឺមានច្រើនហើយចាអរគុណបងសំឡាញ់អរគុណបងសម្រិតអង្គតាសោមអរគុណបងដែលបងជឿជាក់បងសម្រិតពៅអង្គតាសោមអរគុណដែលបងជឿជាក់លើក្រុមហ៊ុនមកធម្មជាតិអរគុណដែលបងជឿជាក់គូស៊ីអរគុណដែលបងជឿជាក់បងអូនអរគុណបងសំឡាញ់ហើយខ្ញុំសូមអរគុណទៅកាន់អតីតជនទាំងអស់អរគុណទៅកាន់អតីតជនទាំងអស់សំពះអរគុណអតីតជនទាំងអស់ដែលបានជឿជាក់ក្រុមហ៊ុនវត្តធម្មជាតិដែលបានជឿជាក់នាងខ្ញុំស្រីអូនអរគុណបងប្អូនណាពេលដែលបងប្អូនហូបទិញគូស៊ីហូបមិនបាច់អរគុណខ្ញុំពេលដែលហូបហើយជាមិនបាច់អរគុណខ្ញុំទេខ្ញុំអរគុណបងវិញនិយាយមែនណាខ្ញុំអរគុណបងវិញហើយសារតែបងជឿជាក់ខ្ញុំមិនបងទិញអញ្ចឹងបងមិនបាច់អរគុណខ្ញុំទេខ្ញុំអរគុណបងខ្លាំងណាស់អរគុណមែនតើអរគុណបងសម្រាប់ពឹងអង្គតាសោអរគុណបងប្អូនទាំងអស់ដែលអា feedback ណាហាក់អាប្រកាសហ្នឹងអាវានៅហ្នឹងទេអញប្រាប់ឲ្យដឹងណា
អតិថិជនដែលគាត់ឲ្យ feedback គឺគាត់សុបាយចិត្តណាស់ហ្នឹងហើយមើលបងសម្រាប់ប៉ៅម្ដាយគាត់ស្ដាប់មកជំនាញខ្លួនដាររួចឯងម្ដាយគាត់ហូបពូស៊ីដាបានរួចគ្រឿងអីគាត់មិនសុបាយចិត្តត្រូវហើយហែងមានម្ដាយមានហើយមានម្ដាយមានឪពុកឈឺហែងឈឺហែងឯងពិបាកចិត្តអត់ស្ដីអឺសុកឡាយហែងខួរខួរក្បាលហែងចេះគិតផងហែងមិនមែនខួរបកងទេណាមែនខួរក្បាលឯងបកងហែងមិនចេះហែងហែងអញជឿហែងចេះឈឺចាក់ណងបើម្ដាយពុកបងប្អូនហែងឈឺក៏ហែងចេះឈឺចាប់អណិតដែរត្រូវហើយហើយហែងទៅដឹងថាមានភៀវប្រហែល10000នាក់ដែលគាត់សុបាយចិត្តពេលគាត់បានជាវិញក៏ហែងមិនចេះរំភើបមួយគេសោះហែងអត់ខួរអាចេះប្រហែលមានប្រហែលមានបន់ក្នុងខ្លួនទេអ្ហាអាអត់បន់នេះអានៅរួងអានៅគ្រូអាប់ប្រែស៊ីសួតអាប់ផ្លោកមន់ចឹកកាត់យកអាចង្រៃចឹងអាន feedback បងម្ដងទៀតតោះបើតលាក់តលេងនឹងថ្មីបងតបងណាឥឡូវបើសាំ feedback បងណា feedback គេថាស្ដាប់ feedback ស្ដាប់ផងគេថារំភើបចិត្តតែម្ដងបងណាសម្រិតបើអង្គតាសោមជំនាញសួរបងសម្ដែងអាន feedback បងអូនឲ្យលឿនអ្នកណាចេះតែថាទៅខ្ញុំទិញមួយដងពីរឈុតណាប៉ិតជាល្អណាស់ល្អណាស់អរគុណម៉ែបងលេបណាស្លាប់មួយអាស្ដាប់មួយជំនាញខ្លួនណាចុះម៉ែបងសាប់មួយជំនាញខ្លួនម៉ែជាដើររួចហើយអូនអរគុណច្រើនបងសំឡាញ់អរគុណបងសំឡាញ់អរគុណដែលជាជាស្រឡាញ់ពូស៊ីព្រោះយើងប្រចាំបងអញ្ចឹងណាតែយើងឈឺហើយគឺវាប្រហែលឲ្យបងប្អូនណាគ្មានមិនណាថាពេលយើងឈឺហើយសុខចិត្តទេបងប្អូនណាតែឈឺគឺប្រហែលអីណាអូខេបងប្អូនអញ្ចឹងប្រម៉ូសិនពូស៊ីឲ្យក្មួយលើកជួយបងប្អូនមើលបងមើលបងប្អូនមើលម្ដងទៀតបងអឺចាប់ថ្ងៃទី23ថ្ងៃទី23ចាប់មកថ្ងៃ24គឺ40មិនមែនចូលដល់ចាថ្ងៃ24ហ្នឹងគឺ40ហើយចាថ្ងៃហ្នឹងគឺថ្ងៃខ្ញុំដេកចាសុវត្ថិចិត្តណាឲ្យបុណ្យទានបានបុណ្យទានខ្ញុំដេកហើយចាបងប្អូនចាចូលឆ្នាំចិនគឺ40ទៅខ្ញុំអត់40បងប្អូនណាកុំកុំថាខ្ញុំចិនណាប្រាប់ហើយចាកុំថាខ្ញុំចិនឯសោះខ្ញុំខ្មែរសុទ្ធប្រាប់ហើយតោបងប្អូនតាតាតាបងតាបងអត់មានចិនទេណាចូលឆ្នាំចិនខ្ញុំមានតែតាអង្គបតែឆ្ងាយអង្គបប្រកាច់ខ្ញុំរឹដងបាតក្រាន់ក្រន់ហើយបត់ជើងនៅជិះចាប់ហើយទៅតែហូបគូស៊ីអស់មួយប៉ុងអរគុណបងសំឡាញ់ទៀតអរគុណបងសំឡាញ់ពោសាត់អរគុណសំណាប់ចិត្តអរគុណអ្នកខួយពោសាត់ណាបងប្អូនណាតាបងប្អូនអញ្ចឹងបច្ចៈជូនណាខ្ញុំអត់មានចិនទេខ្ញុំអត់មានសែនទេបងប្អូនកុំសួរខ្ញុំថាជូនតាមចិនសែនអត់មានសែនទេបច្ចៈជូនណាហើយតោះសៀយកលុយបងប្អូនសៀយកលុយសំណាប់ចិត្តសៀយកលុយសំណាប់ចិត្តលឿនណាមកទៀតណាថតអីគាត់អីអង្គុយស៊ូបានថតចាំអញនេះថតហ្នឹងឈប់បងអូនឈប់សុំថតទៅបងចាំតិចណាមិនចាំទូសាប់បានសាប់ដៃវិញចូលបាទបងអូនញ៉ាំអស់មួយកំប៉ុងជារឺដងបាន 60% ហើយឥឡូវប្រាប់ឲ្យចាយញ៉ាំបាន7ថ្ងៃគាត់ប្រាប់ថារឺដងបានគាត់បាត់ទាំងអស់ជាប់សរសៃក្បាត់ដែរអរគុណច្រើនបងចូវីអរគុណបងចូវីសម្រាប់ចិត្តអូនអរគុណបងសំឡាញ់ចាអរគុណបងតោះប្រម៉ូសិនសារ៉ៃសម្បត្តិគូស៊ីនៅសល់តែ8ថ្ងៃទៀតទេតោះសុំពេល2នាទីសៀយកលុយសិនតោះសៀបងតោះបងសៀបងសៀសៀយកលុយសៀយកកាបូបសម្រាប់ចិត្តសៀយកលុយសៀយកកាបូបសៀយកលុយសៀយកកាបូបណាសៀយកលុយសៀយកកាបូបសម្រាប់ចិត្តសៀយកលុយសៀយកកាបូបសម្រាប់ចិត្តសៀ30ដងសៀ30ដងសៀយកលុយសៀយកកាបូបសៀយកលុយសៀយកកាបូបណាសៀ30ដងសម្រាប់ចិត្តសៀ30ដងសម្រាប់ចិត្តតោះណាខ្ញុំប្រើប្រាស់សាប៊ូល្អណាស់បងខ្ញុំយកមកដុសមុខគឺថាមុខខ្ញុំស្អាតណាស់បាត់មុនអស់ហើយប្រើណាស់អរគុណច្រើនដល់ចាត់មកអង្គុយលើសក់យើងប្រកាសហើយបានមូត
សៀយកលុយសៀយកបងសាអរគុណច្រើនណាស់ចាអរគុណអានម្ដងទៀតអានទៅតែតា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 ខ្ញុំប្រើប្រាស់សាប៊ូហើយលើកសាប៊ូអូលីវណាល្អណាស់ខ្ញុំយកមកដុសមុខមុខខ្ញុំស្អាតណាស់បាត់មុនអស់ហើយល្អប្រើណាស់អរគុណច្រើនណាស់ចាមិនដែរបាទទៅពី2នាទីសៀយកលុយសាសម្រាប់ចាពីនាទីសៀយកលុយសៀអ្នកណាថាអីថាទៅខ្ញុំប្រើល្អមែនក្រុមគ្រប់ប្រផារបស់បាត់អរគុណច្រើនសម្រាប់ចាតអរគុណណាប់ចាតតាយើងកំពុងសម្រាប់ចាតលឿនលឿនសៀអូប្រើលែលៀមមកហៅជាប់ចិត្តណាស់អរគុណច្រើនសូដាអរគុណច្រើនណាប់ចាតស្លេកនោះមកអរគុណសូដាប្រើលែលៀមមកហៅជាប់ចិត្តណាស់អរគុណអរគុណច្រើនសម្រាប់ចាតសៀយកលុយសៀយកបងបងប្អូនសៀយកលុយសៀយកបងសៀបងសៀណាសៀបងសៀសៀ30ដងសម្រាប់ចិត្តមិនសៀច្រើនទេសៀតែ30ដងបានហើយណាសៀតែ30ដងបានហើយសម្រាប់ចិត្តសៀយកលុយសៀយកកបោសៀយកលុយសៀកបោណាមុខរបស់ខ្ញុំឡើងទួយអើវាមុខរបស់ខ្ញុំឡើងរោខ្លាំងណាស់ហើយខ្ញុំមកប្រើលៀមមុខពេលយប់នឹងហ្វមលៀមមុខរបស់បងពិតជាល្អមែនប្រើបានមួយសប្តាហ៍រោដែលមានលើស្បែកមុខរបស់ខ្ញុំបានក្រាបច្រើនអរគុណច្រើនពីថ1អរគុណច្រើនបងសំឡាញ់អរគុណបងសមីថ1អញ្ញាមបងអញ្ញាមអរគុណច្រើនបងមុខរបស់ខ្ញុំឡើងរលខ្លាំងណាស់ហើយខ្ញុំបានប្រើលេលាបមុខនិងលេយប់និងហ្វូមលាងមុខពោលើមុខពិតជាល្អមែនប្រើបានតែមួយសប្តាហ៍ទេរលលើមុខនឹងគឺក្រាបអស់ហើយអរគុណបងសមីអីទេអរហើយលើតា feedback ប៉ុណ្ណឹងបាទតាបងអូនសូមពេល2នាទីសៀយកកបោសៀយកលុយសៀយកតាបងសៀបងសៀណាសៀបងសៀសៀយកកបោសៀយកលុយសៀយកកបោសៀយកលុយសម្រាប់ចិត្តខ្ញុំជឿជាក់ព្រោះខ្ញុំប្រើត្រូវអរគុណច្រើនដល់ចិត្តតាសៀ30ដងមកណាសៀ30ដងសៀ30ដងសៀយកកបោសៀយកលុយសៀយកកបោសៀយកលុយតាសម្រាប់ចិត្តលឿនលឿនតាសម្រាប់ចិត្តលឿនលឿនសៀយកកបោណាំងអូយគេណាសบายចិត្តណាស់ឃើញបងប្អូនជាខែក្រោយខ្ញុំតែងប្រាដែរអូយសេចានអពីប៊ីអកសំណប់ចាក់តោះសៀ30ដងបងប្អូនសៀ30ដងសៀយកកបោសៀយកលុយសៀយកកបោសៀយកលុយណាសៀយកកបោសៀយកលុយសៀយកកបោសៀយកលុយតោះ2នាទីបងប្អូនលឿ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 នសំណប់ចាក់សៀយកកបោសៀយកលុយសៀយកកបោសៀយកលុយខ្ញុំសៀដែរតោះចាបងចាតោះខ្ញុំប្រើលេមុខល្អណាស់បងអរគុណអូននីតអរគុណសំណប់ចាក់អរគុណអូននីតថតមួយសិនអរគុណបងប្អូនអរគុណខ្ញុំប្រើលេមុខល្អណាស់បងអរគុណសំណប់ចាក់អរគុណអរគុណធំធំអរគុណសំណប់ចាក់អរគុណតោះតាបងបងមើលសិនតារាសមុទ្រគូស៊ីនៅសល់តែ8ថ្ងៃទៀតទេលឿនលឿនប្រម៉ូសិនគូស៊ីសិនចាំប្រម៉ូសិនលេមុខលេខ្លួនចាចាបងចាតោះលេខ្លួនឈុតមុខឈុតសាប៊ូឈុតសង្វារឈុតរំលេខ្លាញ់ក្បាលពោះឲ្យរៀងស្លីមណាចាបងចាឈុតរំលេខ្លាញ់ពោះឲ្យរៀងស្លីមបងប្អូនអាចមានគ្រប់មុខទាំងអស់បងប្អូនមានគ្រប់មុខទាំងអស់តែម្ដងមានគ្រប់មុខជូនបងប្អូនទាំងអស់ឬដងបាតពូកែនេះមួយសម្រាប់ចាក់ឬដងបាតពូកែតោះបងប្អូនលឿនលឿនបងណាវើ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 សៀចាបងប្អូនសៀដែរកុំគិតកុំខ្វល់បងសំឡាញ់បងសៀពូកែសំណប់ចិត្តអូអាឈប់ទៅពូកែបកឈុំហាយថ្ងៃលក់អានេះមកទៀតមែនតើមករហូតទៅឆ្ងាយវាថាអញ្ចែវាមិនដាច់លេបលេបទៅសរសៃបាត់ទេអូអញតោះឈុំហាយមិនចង់មិនអ្នកកបសៃគេជាច្រើនអាឡប់បើហែងមិនដឹងបើហែងភ្លើខ្លួនឯងទេហែងចង់ហែងហែងហែងចង់ឈប់ភ្លើហែងសើបអង្កេតសិនណាចាអាចចង់រៃហែងទៅសួរនំអ្នកដែលខំមិនទៅគាត់នៅណាផ្ទះគាត់នៅណាសុខគាត់នៅណាឲ្យទៅសួរនំទៅអេអ
អានរូបប្រែនេះបើឯងឯងមិនទាន់ដឹងព័ត៌មានកុំកុំនិយាយផលិតផលបងល្អទាំងអស់អរគុណច្រើនដាវីអរគុណដាវីសំណាប់ចិត្តអរគុណអូនសំឡាញ់អើខ្ញុំចឹងគេថាឯងភ្លើងណាញ៉ាំទៅកូនខ្ចីល្អណាស់ព្រោះខ្ញុំកូនខ្ចីដែរចាបងអ្នកកូនខ្ចីហូបស្រ័យគូស៊ីល្អខ្លាំងបងសំឡាញ់ល្អខ្លាំងណាស់បងណាតាអូអូអូមួយទៀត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 ម្ដាយខ្ញុំស្រាប់មួយជំនាញខ្លួនឥឡូវគាត់ប្រើបានប្រសា 60% បងអូកូនអូថ្ងៃជុំទៀតស្រាប់មួយជំនាញខ្លួនច្រើនណាស់បងហើយមើលហើយមើល feedback សិនហើយមើលតែនេះមើលតាមតាមផងហៅបងតាម1 2 3 1 2ម្ដាយខ្ញុំស្លាប់មួយចម្រៀងខ្លួនឥឡូវគាត់បានប្រសើរឡើងបាន 60% ហើយបងអរគុណច្រើនបងសំឡាញ់មិនដែរមិនដែរវាអស់ប្រាក់ធំហើយអឺគាំងបាត់អញខ້ອຍអវិតបែអានឈ្មោះគេផងចាចាស៊ីសុប៉ាញ់ឥឡូវហើយតាបងតាអូខេសំណាប់ចាស់គាត់ថាម្ដាយគាត់ស្លាប់មួយចម្រៀងខ្លួនគាត់ហូបសម្រាប់សមាគមស៊ីឥឡូវធូរបាន 60% ហើយហើយអត់អាថោកហែងកុំទៅណាហែងនៅអាន feedback ហេមិនដែរមិនដែរនេះសៀកខ្លួនឯងសៀកចូលក្រុមបងប្អូនណាមិនដែរសៀកខ្លួនឯងសៀកចូលក្រុមសៀកខ្លួនឯងសៀកចូលក្រុមសំណាប់ចិត្តណាសៀក30ដងសៀក30ដងសៀកខ្លួនឯងសៀកចូលក្រុមសៀកខ្លួនឯងសៀកចូលក្រុមសំណាប់ចិត្តណាចង់មកប្រកាសនេះឈ្នះអាំងប៉ៅប៉ុន្តែបើសិនធ្លាក់ view ខ្ញុំអត់ប្រកាសទេចាមានអ្នកមើលចាណាអញ្ចឹងបងប្អូនកុំតន់ទៅណាព្រោះអីចង់មកខ្ញុំប្រកាសអ្នកឈ្នះអាំងប៉ាខ្ញុំហៅព្រាមព្រាមមែនហើយចង់មកខ្ញុំហៅអ្នកឈ្នះអាំងប៉ាព្រាមព្រាមអញ្ចឹងបងប្អូនកុំទៅណាចាចាតែ30ដងមកសំឡាញ់30ដងគឺចែកលុយណាចែកលុយអាំងប៉ានិងចែកកាបូបហ្វ្រីហ្វ្រីចាសម្រាប់ចាត់ចែកកាបូបហ្វ្រីហ្វ្រីនិងចែកអាំងប៉ាហ្នឹងហើយចែកកាបូបហ្វ្រីហ្វ្រីនិងចែកអាំងប៉ាសម្រាប់ចាត់ចែកកាបូបហ្វ្រីហ្វ្រីនិងចែកអាំងប៉ាបងប្អូនកុំតន់ទៅណាសម្រាប់ចាត់ណាកុំតន់ទៅណាចាចាតសៀ30ដងមកសំឡាញ់សៀ30ដងសៀ30ដងសំណាប់ចិត្តសៀ30ដងផលរបស់បងស្រីល្បីណាស់អតិថិជនប្រាឲ្យពេញចិត្តគ្រប់គ្នាអើកូនច្រើនកូននិគីអូសំណាប់ចិត្តអើកូនសំណាប់ចិត្តមិនដែរហេអានេះហាយឈឺចាប់ខ្លាំងប៉ុណ្ណាឲ្យឃើញ feedback អញ្ចឹងចាឃើញគេអញ្ចឹងហាអាចអរ៉ៃហាអាប្រែតតោះអានរੂឲ្យលឿនម៉ូសិនគូស៊ីលឿនតោះតោះបងសាប៊ូបងល្អណាស់ខ្ញុំយកមកដុសមុខឃើញថាមុខខ្ញុំស្អាតណាស់អរគុណច្រើនរត់កងគាអរគុណច្រើនសម្រាប់ចាតាបងតាប្រម៉ូប្រម៉ូសិនសម្រាប់ចាណាតាប្រម៉ូសិនស្រ័យសមុទ្រគូស៊ីបងណាប្រម៉ូសិនស្រ័យសមុទ្រគូស៊ីសម្រាប់ពុកម៉ែបងប្អូនណាស់ហើយនៅទទួលបែបអ្នកស្ដាប់មួយចម្រៀងខ្លួនបងណាហូបទៅបានធូរបានជាថ្ងៃនេះយើងបាន feedback អ្នកស្ដាប់មួយចម្រៀងខ្លួន2អ្នកបងប្អូនណាចាបងថ្ងៃនេះយើងបាន feedback អ្នកស្លាប់មួយចម្រៀងខ្លួនចំនួន2អ្នកដែលគាត់ហូបគូស៊ីហើយស្វាញ់គុំនៃគុនអូយបងមកជិះថោថោគូស្វាញ់គុំនៃគុនពិខុធំសេរីចាំចាំសុភ័ក្រគូស៊ីល្អអាត្មាជាវឆានព្រះដូងបានជិះហើយអូយស្វាញ់គុំនៃគុនស្វាញ់គុំនៃគុនអូហូយអោះអូហូយគុនអត់សិនទេដាក់លឿនម្ដងទៀតអូហូយនៃកុនស្វាញ់គុំនៃកុននៃកុនអធភិខធំសេរីចាំសុភ័ក្រគូស៊ីល្អអាត្មាជាវឆានឬដងបានជីហើយស្វាញ់គុំអរគុណនៃកុនស្វាញ់គុំអរគុណនៃកុនអីច្រឡំអាត្មាសិនចឹងនិយាយកណាអត់ទៅចេះនិយាយ
តែកណាសូមស្វាគមន៍អរគុណនិគុនចាកណាសូមចេះមានសំដីកាស្វាគមន៍និគុនអរគុណនិគុនចាបើមិនជឿមកមើលទៅម៉ែខ្ញុំជាមែនចាសុខបាយចិត្តណាអូនអរគុណបងសំឡាញ់បងសម្រិតទៅអង្គសាសម្ដាយគាត់ស្លាប់មួយជំនាញខ្លួនដើរបានវិញអញ្ចឹងគាត់ថាបើមិនជឿទៅអង្គសាសមើលគាត់ទៅទៅតើបងថាមើលតើបងមិនជឿទៅអង្គសាសម្រោះឈ្មោះបងសម្រិតទៅណាឆាតាខាងគាត់ទៅទៅផ្ទះគាត់ទៅណាថាម្ដាយគាត់ស្លាប់មួយជំនាញខ្លួនមែនអត់ដើរបានមែនអត់ទៅរមើលទៅបងប្អូនណាទៅអត់មានលក្ខមានលៀមអីទេណាចាតាចាបងសុខសบายមកគូស៊ីតាលើកជួយបងប្អូនមើលសតាំង8ថ្ងៃទៀតទេ7ថ្ងៃទេបងប្អូន8ថ្ងៃ8ថ្ងៃ8ថ្ងៃទៅនេះលឿនចឹង8ថ្ងៃតាបងតាលឿនបងណាលឿនលឿន8ថ្ងៃទៀតចាប់ប្រម៉ូសិនសម្រាប់សម្រាប់គូស៊ីបងប្អូនតាលឿនលឿនអស់នេះក្រោយនឹងទិញ2ឈុតតាមកទៀតនេះបងម៉ាក់ក៏សង្ឃឹមជួយមិញហ៎ចឹងអូហ្នឹងហើយថតតាអេខ្មៅថតនេះវាមិនតាន់ណាម៉ែបងឈ្មោះអាឈួយ February February អាទឹកក្រោយទិញ2ឈុតទៀតហើយឲ្យលោកពូគាត់ឬដងបាទប្រើម្ដងព្រោះម៉ាក់ខ្ញុំគាត់ថាប្រសាឡើងដល់ 60% ស្ទើរតែមិនជឿសារ៉ៃសមុទ្រគូស៊ីមានប្រសិទ្ធភាពល្អណាស់ល្អដល់ណាស់ល្អដល់ម្លឹងអរគុណអាឈួយអរគុណអាឈួយថាមួយអាឈួយ February ម្ដាយគាត់ក៏ស្រាប់មួយជំនាញខ្លួនដែរធូបាន 60% សំណាក់ចិត្តណាអ្នកមើលខាងគាត់ឆាតរគាត់ទៅដល់ផ្ទះគាត់ហ្មងទៅកំថាចេះតែនិយាយណងទៅសួរអ្នកក្បែរខាងគាត់ជាប់ផ្ទះគាត់ហ្នឹងតែម្ដាយគាត់សំមួយជំនាញខ្លួនមែនអត់មែនអត់មិនភ័យខ្ញុំអត់ចេះនិយាយដែរប្រាស់ហីណងហីតែជួយខ្ញុំជាគឺជាមែនថាជាមែនតោះប្រម៉ូសិនសម្រាប់សមាគមស៊ីនៅសល់តែ8ថ្ងៃទៀតទេសំណប់ចិត្តលឿនលឿនអរគុណតោះតាបងបងតាមិនខ្លាប្រម៉ូសិនថែមិនខ្លាលឿនលឿនចាំបងតាទៅលឿនបងណាលឿនលឿនតោះនេះបងទៅជួយទីកំប៉ងបងតេងខូស៊ីខ្ញុំបាក់គីហើយជាឆែកអរគុណច្រើនមកកម្លាំងអូយគាត់ថាគាត់បាក់គីអស់ហើយខ្ញុំបាក់គីអស់ហើយជាឆែកគាត់ថាខ្ញុំបាក់គីអស់ហើយតើអូយមកទៀតគីមកទៀតណាជឿគីមកទៀតហើយបងសុភ័ណ្ឌហៅស្រីផៃណាខ្ញុំប្រាក់អស់មួយកំប៉ុងបាក់គីហើយឥឡូវមានកូនចង់សួរថាកូនមកប្រមាណខែទៅញ៉ាំបន្តទៀតចាំ4ខែបងសំឡាញ់សុភ័ក្រ50ផៃធំនោះទេតោះ1 2 3ខ្ញុំមានខ្ញុំប្រើមួយកំប៉ុងបាក់គីហើយឥឡូវខ្ញុំមានកូនចង់សួរថាប្រមាណខែទៅហូបបានទេ4ខែបងអរគុណបងសំឡាញ់បងអូយគីប្រកែណាស់បងប្អូនអាឡែកស៊ីឈ្មោះប្រកែណាស់សំណប់ទៀតចាបងប្អូនប្រកែណោះអាឡែកស៊ីឈ្មោះប្រកែណាស់ចាចារៀងរដូវចុកពោះទៅមកពីដងបាទខ្ញុំចិត្តជីហើយសប្បាយចិត្តណាស់បងស្រាញ់ជីងៀងក៏ណាប់ចាអត់ទៅណាប់ចាតោងថាមួយណាឈឺចាប់អោចាឆាតទៅបងវណ្ណៈចុះមកឈុតឆាតទៅបងមិនសាយយប់សិនតាបងតាតាបបោសិនបងមកឯឡូវមកមើលបបោសិនរៀងរដូវចុកពោះទៅមកដល់ប្រកាសស្នាប់ចាតាឥឡូវមើលបបោសិនស្នាប់ចិត្តណាពីកំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមហើយ2មុខបងណាសេងគូស៊ី2មុខថែមថែមយូលីន2មុខគូស៊ី2កំប៉ុងថែមយូលីន2មុខបងណាគូស៊ី2កំប៉ុងថែមយូលីន2មុខតាថែមប្រេងបល័យសាច់ស្អាតទម្លាយខ្លាញ់ណាបងណាលាបលើស្បែកបន្តឹងស្បែកបង្កើតខូឡាជែនលើស្បែកជូនបងប្អូនមួយថែមសាច់សាប៊ូសាប៊ូអូលីវបងណាជូនបងប្អូនមួយអញ្ចឹងគូស៊ី2កំប៉ុង76ហូបបាន2ខែទៅ3ខែថែមយូលីនឲ្យ2មុខមកទៀតស៊ីបែបភ្នៀវ
អូអាជួយមកមើលដល់ព្រៃវែងមកឬដងមកបកកាយសម្រាប់ចិត្តមកមើលដល់ព្រៃវែងមកម៉ាក់ខ្ញុំប្រុសជួយឬដងមកបកកាយសម្រាប់ចិត្តល្អណាស់ញ៉ាំឲ្យគេលក់ស្រួលណាស់អូននេះអរគុណសម្រាប់ចិត្តអរគុណតោះមកមើលដល់ព្រៃវែងមកម៉ាក់ខ្ញុំប្រសើរឡើងច្រើនណាស់អរគុណបងសេអូនដែលនាំចូលផលិតផលល្អពិតពិតមកលក់ជូនប្រជាជនខ្មែរអរគុណច្រើនបងសំឡាញ់អូហូឃើញអត់អាចួយ February នៅព្រៃវែងម្ដាយគាត់ស្លាប់មួយចំហៀងខ្លួនគាត់ហូបឃូស៊ីឥឡូវធូរបាន 60% បើមិនជឿឆាតទៅអខោគាត់ទៅព្រៃវែងរកគាត់ទៅចាហត់កុំឲ្យខ្វល់ចានបងអូនណា feedback ខ្ញុំពិតពិតចាមើលដល់កន្លែងទៅបងប្អូនណាបើសិនជាបងប្អូនមិនជឿណាចាបងប្អូនមិនជឿតែបងប្អូនជឿចាំទីបងប្អូនមិនជឿបងប្អូនអត់រំលងចោលទៅណាចាបងចាអត់ចេះបខំភៀវទេប្រម៉ូសិន2076ប៉មានតាតាបងប្អូនមើលប្រម៉ូសិនតាមចិត្តណាយាយខ្ញុំពិសាគាត់បានធូរច្រើនហើយអរគុណគុនគីអរគុណច្រើនសម្រាប់ចាតអរគុណតោះគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែ3ខែថែម2មុខថែមយូលីន2មុខសម្រាប់ចាតតោះតាបងតាលឿនបងលឿនតាតោះនេះ2កំប៉ុង76ដុល្លារថែមប្រេងបន្លែរំលីខ្លាញ់ជួយបងប្អូន1ថែមស្ដាច់សប៊ូអូលីវជួយបងប្អូន1ហ៎អញ្ចឹងឈុតនៃ2កំប៉ុង76បានការថែម2មុខតេងគូស៊ី2កំប៉ុង76ហូបបាន2ខែទៅ3ខែបានយូរលេង2មុខអញ្ចឹងឈុត76បងបាន4មុខចាឈុត76ដុល្លារបងបាន4មុខបងសំឡាញ់ឈុត76ដុល្លារបងបាន4មុខបងណាលឿនលឿនបងប្អូនលឿនលឿនតាឥឡូវមកមើលឈុតធំបងអើយម៉ាស់យកមកបិទមុខទន់ហើយត្រជាក់ល្អខ្លាំងណាស់អើយអាកូនចាណាប់ចាតែណៃមែនតែជំនុំមិនដឹងអញត្រាស់ដឹងអូយទៅហុយតិចអូយទៅបាវ៉ាន់មិញហ្នឹងតិចលឿនមែនហ្នឹងបិទលឿនមែនអូនបងអើយម៉ាស់យកបិទមុខល្អណាស់ទុនជាល្អខ្លាំងណាអូនអើយអ្នកជួយបកកែណាហ្នឹងម៉ាប់ចិត្តអរគុណច្រើនសម្រាប់ចិត្តស្រាយបិទទៅគឺបាត់ជួយហ្មងណាអរគុណណាប់ចិត្តម៉ាក់ខ្ញុំប្រើត្រូវបងគាត់សរសៃឥឡូវគ្រាន់បាជាងមុនហើយបងម៉ាឡែអូយអរគុណច្រើនម៉ាប់ចិត្តម៉ាប់ចិត្តចាអូហូយ feedback ច្រើនពេកហើយមិនដឹងខុសណាទុកណាខុសណាទុកណាបងនេះនេះដាក់ខាងនេះបងស្រីខ្ញុំគាត់សខាននេះម្ដងម៉ាក់ខ្ញុំក៏ប្រើត្រូវបងគាត់សរសៃឥឡូវគាត់ក្រន់បាជាងមុនហើយអរគុណសំណាប់ចាបងស្រីខ្ញុំបងស្រីខ្ញុំធូរចំអឺច្រមុះគាត់ធូរ 70% បងអរគុណច្រើនម៉ាក់ចាអរគុណឌីណាអូវិបាកគ្រប់កន្លែងខ្ញុំឡាយទូរស័ព្ទ4បងណាចាឡាយទូរស័ព្ទ4សំណាប់ចាឡាយទូរស័ព្ទ4អញ្ចឹង feedback ច្រើនដល់ពេលខ្ញុំខមមិនអានអស់ឲ្យបងប្អូនប្អូនឡាយដល់ទូរស័ព្ទ4បងប្អូនច្រើនមែនតើសំណាប់ចាណាតាបងតាគាត់យកពីកំប៉ុងអូដំមកកុំលេខទូរស័ព្ទបងប្អូនអើយគាត់ប៉ះមកគេកុំលេខទូរស័ព្ទបងប្អូនណាចាបងប្អូនចាំមកត្រលេខទៅចាក់អត់អីមកខាងក្រុមការងារមកលកតែទៅថ្ងៃណាហើយលុយនេះមកអូខេបងប្អូនតាស្រ័យសមត្ថគូស៊ីពីកំប៉ុង76ដុល្លារតោះចាបងចាតោះតោះលើគូស៊ីសិនលក់តែ8ថ្ងៃបងសំឡាញ់ណាលក់តែ8ថ្ងៃទៀតទេសំណាប់ចិត្តតាបងតាប្រម៉ូសិនតែ8ថ្ងៃទេលឿនលឿនមកនៅសរុបខ្ញុំលេខបាន1ខែជាតែបងហេតុអ្វីមុខនៅតែអានឹងធ្វើទុកបើមានលីនដាបថយអូនប៉ាកន្លះខែសិនចាប៉ាកន្លះខែសិនចាំលាបម្ដងទៀតហើយលាបឲ្យស្ដើងបំផុតណាលីនដាលីនដាស្ដាប់ខ្ញុំនិយាយសិនណាផ្អាកកន្លះខែចាប់ផ្ដើមលាបវិញគឺលាបឲ្យស្ដើងបំផុតហាមលាបក្រាស់កុំភ្លេចណាចាលេមេជីកហាមលាបក្រាស់គឺលាបឲ្យស្ដើងបំផុតបច្ចេកជូនណាហើយលៀបឲ្យស្ដើងបំផុតតាមតែអាចទៅរួចឲ្យស្ដើងបំផុតលេងអីហ្នឹងសម្រិទ្ធផលអស់សម្រិទ្ធផលមកធម្មជាតិសម្រិទ្ធផលល្អគ្រប់មុខដាក់ប្រើដល់ទំនុកចិត្តអរគុណសំណាក់ចាស់អរគុណសំណាក់ចាស់អូយខាស្មើណៃលីងហ្គេមឈ្នះពីរបស់បងព្រោះយូលីនត្រូវហ្នឹង
គាត់ប្រើយូលីនដកសាច់មុខឡើងវិញយ៉ាងថោកតាមួយតាអូខេគូស៊ី2កំប៉ុងតាសម្រាប់ពុកម៉ែដែលមានជំងឺរឹសដងបាក់ណារឹសដងបាក់អូខេអឺសៀវហួរចាំតិចអូនណាសម្រាប់ពុកម៉ែដែលមានជំងឺរឹសដងបាក់រឹសដងបាក់ដកសាច់ច្រមុះដកសាច់ច្រមុះដងគីដងគីហើយកុំយល់តោះអញឆ្លងណាចាំពុកម៉ែដែលមានជំងឺរឹសដងបាក់ដងគីដកសាច់ច្រមុះជឹកកដុកអានឹងពីងយីមិសខំអញ្ចឹងណាទៅឌុកឌុកមិនសឹកឌុកអូខេស្កាត់មកនិយាយលេងច្រេងចប់អត់ចោលយកទឹកឲ្យយើងផឹកតែថ្ងៃនេះមិនចេះចាប់អីទេថ្ងៃនេះវាត្រូវហើយឆ្នាំចែអូល្អប្រាអរគុណបងសំឡាញ់អរគុណបងតោះគេសាច់មកហើយគេឈ្មោះហើយបងប្អូនក៏សាច់មកហើយមកវិញឆាប់ហើយទៅណាអូខេបងប្អូនតោះគាត់សុភាឃើញតែបងប៉ុន្តែក្រុមហ៊ុនរបស់ខ្ញុំជាអត់ទទួលតំណែងចែកចាយបងប្អូនក្រុមហ៊ុននឹងមិនទទួលទេបងហើយមិនទទួលទេតំណែងចែកចាយទទួលតែទទួលតែបន្តិចដែរបងប្អូនណាតោះក្រុមហ៊ុនសម្រាប់ធម្មជាតិមិនត្រូវការតំណែងចែកចាយច្រើនទេហើយខ្ញុំអត់មានរើសអត់មានធ្វើនិយាយចាំតើអត់មានប្រម៉ូសិនដើម្បីរើសតំណែងចែកចាយទេបងប្អូនណាអត់រើសទេតំណែងចែកចាយរើសសមាជិកតែរើសបន្តិចទួចទេអត់រើសច្រើនទេក្រុមហ៊ុនយើងលក់ខុសគេមិនទទួលតំណែងចែកចាយទេសុភាសំណាក់ចិត្តអូនអាចតាក់ទងតំណែងចែកចាយបានណាអូនឃើញតំណែងចែកចាយណាដែលរើសសមាជិកអូនតាក់ទងគាត់ទៅប៉ុន្តែក្រុមហ៊ុនធំអត់រើសតំណែងចែកចាយទេយើងមានមូលហេតុរបស់យើងដែលមិនទទួលតំណែងចែកចាយច្រើនណាសំណាក់ចិត្តណាសុភាតាក់ទងតំណែងចែកចាយសំណាក់ចិត្តអូខេតោះឲ្យមកវិញណាតោះមកវិញហ៎សម្រាប់ពុកម៉ែដែលមានជំងឺក្នុងរាងកាយរាំងរដូវចុកពោះពេលមកដល់មកទៀតមកទៀតណាគេហើយនឹងខ្ញុំហ្នឹងអាងើយថាមកសម្រាប់ពុកម៉ែដែលមានជំងឺឬដងបាក់រាំងរដូវឈឺក្បាលហត់ឡាយអស់កម្លាំងឧស្សាហ៍កកខ្យល់ចុកពោះពេលមករដូវមែនហើយខុសសុភាចាប់សំណប់ចិត្តរណៃតាក់ទៅតំណែងចែកចាយណាពេលណាតែតំណែងចែកចាយសមាជិកដែលលក់ប្រផានេះបានលុះត្រាតែគាត់បានប្រើគូស៊ីជាបានប្រើលេមុខស្អាតទើបអាចលក់បានសំណប់ចិត្តណាចាសម្រាប់ពុកម៉ែដែលមានដុំគីសគីសាច់គីឆាច់គីសាច់របស់ល្អប្រាំមិនស្ដាយលុយជុកជុកអស់គាត់ចាថតមួយមួយពីរគាត់ថារបស់យើងល្អណាស់ប្រាំស្ដាយលុយទេដឹងហើយសម្រាប់ពុកម៉ែដែលមានឈឺគីដុំគីណាគីហើយឈឺចាដុំគីធំធំមិនមែនហើយស្បូនគីស្បូនគីស្ដន់គីមមមគីនេនេគីណូណូគីអុកណូគីអូយគីសេសេស្រ័យស្មុតគូស៊ីបកែមែនណាយើងមានដំណាក់ចែកចាយមួយយើងមានកត់ទីនេះតែគាត់ជីគីអុកណូមានហើយមានណាមានដំណាក់ចែកចាយក៏មានគីហ្នឹងខាងក្រោមណាចាគីអុកណូបងប្អូនតែម្ល៉េះទៀតបាក់ហើយគាត់លេគូស៊ីទៅបាក់ទៅអើគីបងប្អូនគីបកាយណាគីកន្លែងណាក៏បកាយដែរឲ្យទៅគីដាក់ទៅណាបាត់ទៅក្នុងបងប្អូនគីគូគីអីក៏ដោយសមើមិនសើលៀបមុខតិចភីចាំតិចភីមិនតោណាប់ចាំតិចភីបងប្អូនឲ្យទៅគីគីកន្លែងណាក៏ដោយក៏បកាយដែរក្នុងហើយអឺរីដងបាក់លៀនថ្លែដោះសាច់ចិញ្ចៀមណាបាត់ជើងចិញ្ចៀមណាក៏ស្រ័យសមគូស៊ីបកាយដែរណងចាតោណាប់ចិត្តអឺបងប្អូនឲ្យឈឺកាពះចាមកកំប៉ុង38សំណាប់ចិត្ត
តែមកកំប៉ុងហូបទន្ទាន់ឃើញផលទេបើមានទាំង2ម៉ោងទៅឬដងបាក់ចាអឺគេក៏គាត់ឲ្យទៅលហនហនចឹងណាអូខេកំប៉ុងឈុត125ឯងចូលចិត្តអ៊ីម៉ង6ឯណាដឹកតន់អាយណប់ទៀតឥឡូវណាម៉ោង6ឯ10នាទីទៀតណាតាមបងគាត់ទៅប្រទេសណាឯងមែនតែមកមិញណាហើយគាត់ទៅប្រទេសណាដឹងដែរញ៉ាំប្រេសនីវិញអូខេតោះប្រេងបលៃសាច់ស្អាតរៀបរងថ្ងៃស្នប់ចិត្តលៀបរងថ្ងៃស្នប់ចិត្តអូខេតោះម៉ែខ្ញុំនៅថៃក៏លេខឆ្នាំនោះដែរអរគុណស្នប់ចិត្តស្នប់ចិត្តតោះតោះអូស៊ីបងប្អូនដែលមានបញ្ហាគិះឬដោបាត់អូហូយពូកែម្លេះពូកែម្លេះអូអាម៉ុនលេមួយថ្ងៃ10គ្រាប់ដូចខ្ញុំដែរអូហូយសាច់ស្អាតហើយបាទបងប្អូនហូបគូស៊ីមួយថ្ងៃ10គ្រាប់សាច់ស្អាតណាស់ពិតមែនហើយតើឡើយហូបបងប្អូនមើលចាកាន់តោះទឹកមកកាន់អឺផឹកតែហ្មងសាផឹកអីអីលេបគូស៊ីណាបងប្អូនណាលេប6គ្រាប់ឯងពួកអីខ្ញុំមានធ្វើការងារច្រើន2 4 6 7ខ្ញុំលេប6គ្រាប់ណាដល់ពេលខ្ញុំ6គ្រាប់ដែរសវណ្ណដាលីស្នាប់ចិត្តឆាចុះផេស្នាប់ចិត្ត2 4 6នេះបងប្អូនណាខ្ញុំលេខ6គ្រាប់ខ្ញុំលេខតែ6គ្រាប់ទេដោយសារតែខ្ញុំមានធ្វើការងារធ្ងន់បើសិនខ្ញុំត្រូវធ្វើការងារច្រើនអូខេណាបើខ្ញុំធ្វើការងារច្រើនអូខេខ្ញុំលេខមួយថ្ងៃ8គ្រាប់តែដល់ពេលខ្ញុំអត់ធ្វើការងារច្រើនខ្ញុំលេខតែ6គ្រាប់ទេណាស្នាប់ចិត្តណានេះខ្ញុំលេខតែ6គ្រាប់ទេដឹងនេះខ្ញុំលេខ6គ្រាប់មកណានេះបាទបងប្អូនលេខ8គ្រាប់ទៅ10គ្រាប់គឺជួយសាច់បងប្អូនស្អាតលឿនណាអ្នកលេខ8គ្រាប់អ្នកលេខ10គ្រាប់អូយសាច់ស្អាតណាស់ឲ្យតែលេបរាល់ថ្ងៃណាមែនហើយរឿងគិះមហាពូកែខ្ញុំជឿជាក់ឃូស៊ីណាស់អរគុណសំណាប់ចាអរគុណមកធ្វើវិញចាអូគិះពូកែណាស់សំណាប់ចិត្តហើយអ្នកជួយថតថត feedback ទីបងគាត់កាត់គិះគាត់ឲ្យ feedback ឃូស៊ីលេបតាំងពីនៅលីបងអូយបងវិរៈជំរាបសួរបងឥឡូវបងខ្មែរនៅតលេបជំរាបសួរបងវិរៈនឹងនឹងនឹងមែនហើយគិះមូហាពូកែខ្ញុំជឿជាក់ឃូស៊ីណាស់អរគុណស្នាប់ចិត្តសុដីបងថាវិរៈគេគាត់ថាថាជាមិនតនទេអូហូយបងថាវិរៈលេបឃូស៊ីតាំងពីនៅលីបងតាំងពីប្រទេសលីបងរហូតដល់ខ្មែរក៏នៅតលេបដែរអតីតជនខ្ញុំចឹងព្រោះអីគាត់ស្រឡាញ់សុខភាពគាត់ដឹងថាប្រផាននឹងល្អទៅអត់បងវិរៈថាអត់បងអូខេតោះអញ្ចឹងគូស៊ីបើសិននេះបងប្អូនលេបមួយថ្ងៃ8គ្រាប់ទៅ10គ្រាប់គឺសាច់ស្អាតលឿនតែជឿខ្ញុំកុំលេបច្រើនប្រាក់កុំលេបច្រើនពេកឆាប់អស់ពេញទៀតស្ដាយលុយមែនហើយខ្ញុំស្ដាយលុយបងប្អូនណាហូប4គ្រាប់បានហើយណាហូប4គ្រាប់បានហើយកិនសក់យើងអូសូរីហូប4គ្រាប់បានហើយស្នប់ចាតកុំហូបច្រើនពេកណាពួកខ្ញុំ4ហើយពួកនោះវាគៀបស៊ីឯងហ្មងណាវាមកផ្ទះឯងលេបគូស៊ីទៀតខ្ញុំថ្ងៃ8គ្រាប់អត់មានបួនខ្ញុំថ្ងៃ8តែខ្ញុំថ្ងៃ8គ្រាប់តែហើយពួកនាងបងតាសាខ្ញុំជុំគ្នាកំពុងផ្លាញ់តាណាមកកំពុងផ្លាញ់បងអូនខ្ញុំផឹកមួយថ្ងៃ8គ្រាប់ខ្ញុំថ្ងៃ8គ្រាប់ទៅ2-10គ្រាប់ឯងខ្លះបងប្អូនឃើញអីហើយបងប្អូនខ្លះក៏ថាអូយហូបចានទៀតតិចស្គាល់សុខភាពអូហូយសំណាប់ចិត្តហើយខ្ញុំបងតែខ្ញុំបាក់ផឹកច្រើនទេបងមិនទាន់ស្គាល់ថាប្រយោជន៍ស្រ័យគូស៊ីទេបងស្គាល់បងស្រឡាញ់គូស៊ីខ្លាំងណាស់ខ្លាំងណាស់
កាន់តែលេបសាច់កាន់តែស្អាតក្មេងជាងវ័យមងីចាស់ចាលេបកាន់តែច្រើនសាច់កាន់តែស្អាតសាច់កាន់តែចាំបាត់បញ្ហាឲ្យខ្មៅតាមដងខ្លួនហ្នឹងបាត់ជាំបាត់ជាំបាត់អាចរុយអាចរុយបាត់ជ្រួញបាត់យាធ្លាក់អូហូស្អាតណាស់ស្អាតណាស់សក់ដុះវែងលឿនមែនហើយណាបញ្ហាបើយាកនោះអូយបាត់ហើយចាណាស់ស្អាតមែនតែសំណប់ចិត្តនេះតើចាំខ្ញុំលេប6គ្រាប់ខ្ញុំលេប4គ្រាប់សិនពួកមួយ4ហើយហានីបងខ្ញុំមកពេលបីគ្រាប់បងព្រឹកបីគីបីអូនហានីបងអ្ហែងឈៀនទៅបើអ្ហែងឈៀនអ្ហែងបើអ្ហែងឈៀនអ្ហែងបន្ថយគ្រាប់ណាហ្នឹងហើយសំណងពោបងប្អូនបើឈៀនបងប្អូនបន្ថយគ្រាប់ទៅកំហុកច្រើនពេកខ្ញុំអាណិតបងប្អូនអត់ចាំបងប្អូនឆាប់អស់មកទិញទៀតទេណាសៃទីនសុដេសៃទីនក្អកខ្លាំងលាកសួតពូកែណាស់វិទូអឺស្រីវិទូណែអឺស្រីវិទូប្តីអូនឯងនឹងដែរបាក់ខ្លុងលពៅទៅអត់ធ្វើអីស្រីវិទូប្តីអូនឯងដែរគាត់ហូបគូស៊ីបាក់ខ្លុងលពៅទៅអត់ទៅថាអូនសម្លាញ់បើតាមចាចាំមកត្រូវអត់ធ្វើអីក្អកហឺតពូកែណាស់ស្នប់ចិត្តលាកសួតពូកែណាស់ស្នប់ចិត្តពូកក៏ពូកែដែរម្រិញក៏ពូកែដែរស្នប់ចិត្តណាស្នប់ចិត្តពូកែណាស់គូស៊ីពូកែគ្រប់មុខចាប៉ុន្តែបើជំងឺខ្លះខ្ញុំអត់អាចដឹងក៏ខ្ញុំអត់ហ៊ាននិយាយដែរតងុនចាប់4ខែឡើងស្នប់ចិត្តពុទ្ធារីណាពុទ្ធារីតងុនចាប់ចាចែអូនប្រាប់ចាយភ្លាមប្តីអូនបាត់ 100% ស្នប់ចិត្តក្នុងលពៅសើស្បែកក៏ពូកែបតាតាក៏ពូកែណាលោកស្ត្រីក៏ពូកែស្បូនស្រុកស្បូនលូនក៏ពូកែក៏ពូកែប្រម៉ូសិនលក់តែ8ថ្ងៃទេស្នប់ចិត្តតោះតោះអេចាអលឿនប្រម៉ូសិនគូស៊ីលក់8ថ្ងៃទេយូយូតោះបងតានេះស្នប់ចិត្តនេះប្រម៉ូសិនសារ៉ៃសម្រាប់គូស៊ីចាបងណានេះ2កំប៉ុង2កំប៉ុង2កំប៉ុងតម្លៃ76ឡាអូកអូអូលឿនណាអូមែនតា2កំប៉ុងតម្លៃ76ឡាហូបបាន2ខែទៅ3ខែណាហូបបាន2ខែទៅ3ខែហូបបានយូថែម2មុខថែមយូលីន2មុខបងណាចាចាដល់ខាងកំពង់កពូកែស្នប់ចិត្តចាបងណាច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 ាបងគូស៊ីពូកែណាដល់ខាងកំពង់កឬដល់បាត់ពូកែណាស្នប់ចិត្តណាបងលេប2គ្រាប់រហូតបានអត់អូនអត់លុយទិញបានបងសម្លាញ់បានបងបងហូប2គ្រាប់បងបានធូ2ជំងឺបងបានជា2ជំងឺបងហូបអញ្ចឹងទៅប្អូនអត់ចាំបងហូបច្រើនឆាប់អស់ចាំមកទិញតិចទេប្អូនអត់ណិតបងណាប្អូនអត់ណិតបងប្អូនចាំបងសំចៃណាបងសម្លាញ់ណាចាព្រៃទិនសុដីបើខូស៊ី2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមថែមប្រេងបន្លៃសាច់ស្អាតរំលីងខ្លាញ់ក្បាលពោះឲ្យពោះស្លីម1ថែសាប៊ូអូលីវដោះព្យាបាលបញ្ហាសើស្បែកផ្សេងៗបាន1ណាថែបាន2មុខសំណប់ចិត្តចាចាថែបាន2មុខសំណប់ចិត្តគឺថែបានច្រើនមែនច្រើនមែនតើស្ពតឆ្អឹងស្ពតឆ្អឹងជួយបាននេះស្ពតឆ្អឹងមានអ្នកជួបណាស់ណោះស្ពតឆ្អឹងមានអ្នកជានៅចិនណាសៃណាសាវបងបើស្ពតឆ្អឹងចាំមករយៈពេលទៀតបងណាស្ពតឆ្អឹងរាជនីកំមុំពូកែណាបងចានេះហានីបងស្ពតឆ្អឹងរាជនីកំមុំពូកែបងតាមរយៈពេលទៀតបានចេញនឹងចាំច្បាប់ពីក្រសួងសិនបងណាចាបងឬដោបាតជា 70% ឲ្យបងខ្ញុំលេបអស់ពីកំប៉ុងអរគុណអរគុណណាស់ចា
ាងកែ6ឆ្នាំឡើងកោងក្នុងហូបបានស្រីអូនហូបបានបកការលេខ1បងកែសំណប់ចិត្តសាលបងពើមាសសាលបងពើមាសសំណប់ចិត្តសាលបងតោះឥឡូវបងមើលគូស៊ី4កំប៉ុងចាំបងតាខ្ញុំតាបងស្ដាប់ប្រម៉ូសិន4កំប៉ុងតាបងតាគូស៊ីគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែហូបបានយូរណាស់បងអើយបងចាថែមយូលីនដល់ទៅ5មុខបងមើលការថែមសម្លាញ់តោះអានេះបងថែមសាប៊ូអូលីវជូន2ដុំ2ដុំថែមម៉ាសារ៉ាជាបាជ្រួញជូន1ថែមរីជីនីស្បែកសខាត់ស្បែកអសជូនបងមួយឈុតមួយឈុតថែមប្រេងបលៃសាច់ស្អាតជាបាសង្វាររំលែកខ្លាញ់ក្បាលពោះឲ្យពោះស្លេមជូនបងមួយដកអូយថែមច្រើនច្រើនណាស់លក់តែ8ថ្ងៃទេបងចាចាថែមច្រើនតែ8ថ្ងៃទេសំណប់ចិត្តអូសំណប់បេះដូងថែមច្រើនម្លេះច្រើនណាស់ច្រើនណាស់ថែមច្រើនមែនតើបងណាថែមច្រើនមែនតើចាបងប្អូនតាអូខេបងតាតាបងប្អូនទៅលឺបងណាហើយចំណាប្រម៉ូសិនបញ្ជាក់បងណាប្រម៉ូសិនលក់ជូនបងប្អូនចាជាបាន 80% ហើយបងអូយបងអត់តែប៉ុណ្ណោះអត់សុខចិត្តទេបងបានជាពីជាងឿអីស្រីវិទូចាក់យកឯងទៅដាក់ថាបងប្តីខ្ញុំហូបគូស៊ីជាក្នុងលពៅបាន 80% ហើយចាអញ្ចឹងបានចាយកសំណប់ចិត្តណាអូយសំបងបងប្អូនស្រីវិទូប្តីគាត់ហូបសារាយសម្បត្តិគូស៊ីបាត់បញ្ហាក្នុងលពៅបាន 80% ប៉ុន្តែគាត់រសេតិចញឹមសុំថែមទៀតស្រីវិទូសំណប់ចិត្តចាយណាសុំអូនទៅសេថាបងប្តីខ្ញុំហូបគូស៊ីអើជាក្នុងលពៅបាន 80% ហើយហូបម៉ាំងកំប៉ុងណាជួយបញ្ជាក់ផងណាជួយបញ្ជាក់ផងណាអូសម្លាញ់ដើម្បីអ្នកក្នុងលពៅគាត់ឃើញហើយគាត់ជឿជាក់គាត់ទិញដែរណាអូនណាមិនមែនហើយណាអូនណាតបងតាតតបងសម្លាញ់ណាមកណាតបងតាបញ្ជាក់បងណាប្រម៉ូទឹកអូចំនួនផ្អែមមានជាបងសម្លាញ់តើអាចទៅជើងមានជាដែរបងណាតប្រម៉ូសិនលក់ជួយបងប្អូនណារយៈពេលតែ4ថ្ងៃអាសន្តោស8ថ្ងៃតែប៉ុណ្ណោះបងណាចាប់8ថ្ងៃហ្នឹងលេងមានប្រម៉ូសិនណាណាឥឡូវជាប្រម៉ូសិនតែពិសេសបំផុតទិញសារាយគូស៊ី2កំប៉ុងថែមយូលីន2មុខទិញសារាយគូស៊ី4កំប៉ុងថែមយូលីន5មុខប្រម៉ូសិនពិសេសមែនតើបងប្អូនណាប្រម៉ូសិនមិនដែលមានពីមុនមកទៀតទេណាបងណាតោះមកមើលប្រម៉ូសិនសម្រាប់ចិត្តអូខេបងប្អូនតោះសារាយសម្បត្តិគូស៊ី2កំប៉ុងតម្លៃ76ដុល្លារហូបបាន2ខែទៅ3ខែបងណាថែមយូលីនឲ្យ2មុខអូខេថោថោជួយជម្រៅមែនទេអ្នកចិត្តខាងខាងខ្ញុំជឿសាឡារ៉ាគាត់ចង់ឲ្យស្រ័យគូស៊ីអូអត់ដឹងទេអូនអត់អាចទេកំប៉ុងជាប៉ុន្តែដឹងតែជាណាសាឡាដឹងតែជាអូនសាឡាដឹងតែជាប៉ុន្តែម៉ាងកំប៉ុងជាចាក់ដឹងឯងសំណប់ចិត្តចាបងចាម៉ាងកំប៉ុងជាចាក់ដឹងឯងសំណប់ចិត្តតបងចង់បានឆាចូលផេកបងណារួមបងតាស្រ័យគូស៊ី2កំប៉ុង76ដុល្លារថែមប្រេងបលៃសាច់ស្អាតតម្លៃខ្លាំងជូនបងប្អូនមួយណាថែមស្ដាច់សាប៊ូសាប៊ូអូលីវជូនបងមួយដុំចឹង76ដុល្លារបងបាន4មុខណាបានប្រេងបលៃសាច់ចាំណាបានសាប៊ូអូលីវអូយសង្វាពូកែណាដល់លីនេះអេមិនចឹងអូនសង្វាសង្វាពូកែលេខ1ស្នាមក៏ពូកែដែរអូនណាអូយអានឹងស្នាមបាត់បាត់ទេអីសង្វាអីសង្វាទៅស្នាមអានឹងបាត់ដែរអូអានេះបាត់ដែរចាំគេបាត់ទៅអូខេម៉ាត់បងចាបងសម្លាញ់បញ្ហា30បកាយមួយបងតោះ
បញ្ជាក់ជូនបងប្អូនណាប្រេងបល័យសាច់ចាំនេះទី1វាជួយព្យាបាលបញ្ហាសង្វាររំលាយខ្លាញ់ក្បាលពោះណាបងណាដោះលើស្បែកបង្កើតខូឡាជែនលើស្បែកទៀតណាតាអញ្ចឹងហើយញ៉ាំទឹកចូលស្តុកក៏អត់ចៅណាប្រេងបល័យសាច់ចាំចាស់ឈុតពីកំប៉ុង76ហើយបងឲ្យលឿនជាងនឹងមករាយគូស៊ីពីកំប៉ុង76ណាគូស៊ីពីកំប៉ុង76បងស្អែកដាក់បានពីមកម៉ែខ្ញុំឈឺសន្លាក់អូយបងបញ្ហាឈឺដៃស្បូនមែនបងបកកែលេខ1បងសម្លាញ់ណាពូកែលេខ1ណាបងសម្លាញ់ពូកែលេខ1ជួយដាក់ឲ្យខ្ញុំរំដោះមិនតិចតិចមកណាព្រោះអីអស់អត់មានសោះហ្មងបងគ្រប់ទឹកសិនទៅអីស្នាប់ចិត្តតាអូខេបងអូហូហេវ៉េវ៉េសៀយកលុយសិនតាសៀបងសៀសៀយកលុយសិនចាំប្រម៉ូឈុត125ឲ្យបាក់ទឹកបាក់ដីណងលក់បញ្ចុះតម្លៃថាឲ្យថោកឲ្យបងអូបានប្រើទាំងអស់គ្នាមែនហើយមែនហើយឲ្យបងប្អូនអតីតជនជាទីស្រឡាញ់របស់ខ្ញុំបានប្រើឈុតយូលីនគ្រប់មុខទាំងអស់ពេលមែនហើយពេលមែនហើយតម្លៃ10មុខបងណា10មុខលក់តាម125ឯងចាចាចាទៅបាក់ខ្ទើយអត់ណាគេទៅតែណាងាឡប់ដល់មកទៀតទេអូយហត់ហើយញ៉ាហត់ទេសៀយលុយបងប្អូនតាសៀយលុយសម្រាប់ចិត្តខិតដល់ណាគេហត់ទេហត់ហើយឈឺឈ្លោះនេះនេះមកខិតបានខិតច្រើនខិតតិចបានតាសៀបងប្អូនសៀយលុយបងសម្លាញ់សៀយកអាំងប៉ាសំណាប់ចិត្តសៀយកអាំងប៉ាសំណាប់ចិត្តណាសៀយកអាំងប៉ាសំណាប់ចិត្តណាសៀ30ដងសំណាប់ចិត្តសៀ30ដងសំណាប់ចិត្តណា30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាសៀ30ដងសិនសំណាប់ចិត្តណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់តោះលើកាបូបសំណាប់ចិត្តអើយមិនកាំងខមមិនអញ្ចឹងហ្នឹងតោះនេះលើកាបូបតោះបងតាកាំងកាបូបតើអ្នកណាគេជាម្ចាស់កាបូបដ៏ស្អាតស្អាតនេះអ្នកណាតើណអូខេអ្នកណាតើចេញមកតិចមើលតាអាឡូខ្ញុំចាប់ឡាយសិនបងចាប់ឡាយសិនណាសៀ30ដងមកណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សំណាប់ចិត្តណាចាំបងតាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណា30ដងបងសំឡាញ់យកកាបូបយកលុយលឿនបងយកកាបូបយកលុយយកកាបូបយកលុយបងសម្លាញ់ណាតើបងសម្លាញ់សៀបងណាយកអាំងប៉ាវយកកាបូបណាបងណាយកលុយណាបងប្អូនណាចាបងលឿនលឿនឡើងលឿនឡើងចាមែអាំងប៉ាវមិនតែអាំងប៉ាវណាអាំងប៉ាវគេមានលុយណាបងសម្លាញ់សៀបងសៀសៀ30ដងសៀខ្លួនឯងខ្លះសៀចូលគ្រុកខ្លះណាគាត់ថាបើអ្នកគាត់សៀរឿងលើច្រើនតើគេមានសម្បត្តិគាត់មានអាចចាស់ឆ្នះរឿងច្រើនជាងគេអញ្ចឹងណាតោះសៀបងណាសៀបងសម្លាញ់សៀយកកាបូបដ៏ស្រស់ស្អាតខ្ជុះខ្ជូតណាសៀយកអាំងប៉ៃបញ្ជាក់ថាអាំងប៉ៃគាត់និយាយថាមិនមែនមានតែអាំងប៉ៃទេណាបងមានលុយហ៎មានលុយហ៎សៀ30ដងសៀយកលុយបងប្អូនចាមានលុយណាបងប្អូនណាអូយមិនស្លេកក្នុងនោះគួរខ្លាចអូយស្លេកគួរខ្លាចអូយមានសុខសាន្តចឹងពួកគេនេះចចចចចចតោះ30ដងសៀបងសៀណាឈ្នះកាបូបខ្ជូតខ្ជូតណាបងណាកាបូបមិនមែនមានតែមួយទេបងគឺថាមាន5រង្វាន់នេះសន្លប់អូយបកាយបងណានេះអត់បកាយស្អាតបងនេះឃើញទេកាន់មកគេថាស៊ីវិល័យតែម្ដងគឺថាស៊ីវិល័យតែម្ដងមុនណាអូលេខ1អូលេខ1
កាបូបនេះស្អាតបងប្អូនស្អាតពណ៌គឺលយមែនតើណាពណ៌គឺលយមែនតើមកសម្លាញ់ពណ៌ឡាងកលីបណាពណ៌ឡាងកលីបសម្រាប់ចិត្តណាសៀបងសៀសៀបងសៀសៀ30ដងមកសម្លាញ់តាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់សម្រាប់ចិត្តណាសៀ30ដងសម្រាប់ចិត្តសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណានេះសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់នេះតោះលឿនលឿនតោះបងតោះតោះបងសម្លាញ់លឿនលឿនបងណាសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់លឿនលឿនសម្រាប់ចិត្តតោះបងតោះសៀបងសៀ30ដងមកសម្លាញ់យកពកហោមលើពកហោមពកហោមស្អាតដែរបងកំកាប់សេរីចុងអូស្រីមីតូអូនអត់ឲ្យ feedback ខ្លួនលពៅចាអញ្ចឹងប្តីអូនបាត់ខ្លួនលពៅ 80% ញ៉ាំម៉ាំងកំប៉ុងបាត់ពៅតាបងណាអត់មែនខ្លួនលពៅមិនបានផោអូហូយអាយកាន់ញ៉ាំខ្វាយកាន់នៅវិញស្អាតជាងស្អាតណាស់ស្អាតសៀសាំងដល់មកសំណាញ់សៀខ្លួនឯងសៀចូលគ្រប់ណាការលេងគឺគ្រាន់តែសៀអូនអត់មានបាក់ឯងណាគ្រាន់តែសៀសំណប់ចិត្តគ្រាន់តែសៀសំណប់ចិត្តអូហូយស្អាតម្លេះណាស្អាតម្លេះសៀ30ដងសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណាតាបងតាសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់នេះអូណានេះសៀខ្លួនឯងសៀចូលគ្រប់សៀខ្លួនឯងសៀចូលគ្រប់ណានេះសៀខ្លួនឯងសៀចូលគ្រប់លឿនសាសៀ30ដងបងសំឡាញ់ណាបានកាបូបឬក៏បានអាំងប៉ាវគឺមិនដឹងទេតើបងប្អូនជាម្ចាស់កាបូបឬក៏ជាម្ចាស់អាំងប៉ាវណាណាំជាម្ចាស់កាបូបឬក៏ជាម្ចាស់អាំងប៉ាវសម្រាប់ចិត្តណាណាំមើលអ្នកនេះអូខេតោះឥឡូវដល់ឈុតដល់ឈុត125បងសំឡាញ់ណាណាឈុត125ជាឈុតអីគេឈុតដែលចំណេញបំផុតស្អាតពីមុខដល់ចុងជើងចាឈុត125ជាឈុតដែលបងប្អូនពេញចិត្តនិងស្រឡាញ់ជាងគេណាឈុតមុខឈុតសង្វាឈុតរំលេងខ្លាញ់ក្បាលពោះឈុតឲ្យរៀងស្លីនណោមឈុតព្យាបាលសង្វាព្យាបាលសង្វាណាឈុតព្យាបាលជំជំឈុតព្យាបាលអាចរុយអាចរុយណាឈឺក្រពះពូកែណាស់ស្នប់ចិត្តណាឈឺក្រពះសារាយសមត្ថគូស៊ីពូកែណាស់គ្រូតម្រងនោមពូកែស្នប់ចិត្តគ្រូតម្រងនោមពួកកពូកែដែរស្នប់ចិត្តណាឥឡូវបងមកមើលឈុត125ថាបានអីខ្លះតោះមកខ្មោតអូនប្រើមកឈុត2ឈុតហ្នឹងគឺចាប់ដើមដុសស្បែកមុខឲ្យបើចាអូនសម្លាញ់តោះមកខ្មោតណាឥឡូវបងមើលឈុត125បានអីខ្លះតោះឈុត125គឺបានឈុតព្យាបាលមុខខ្មោតមុខខ្មោតឈុតព្យាបាលមុខជ្រួញមុខជ្រួញឈុតព្យាបាលមុខជួមមុខជួមឈុតព្យាបាលមុខអាចរុយអាចរុយចាឈុតព្យាបាលមុនការស្បូនហ្នឹងហើយឈុតព្យាបាលមុខស្នាមហ្នឹងហើយឈុតព្យាបាលមុខដែលខ្មៅខ្លាំងខ្មៅខ្លាំងឈុតព្យាបាលរន្ធរោមធំធំនៅខ្មៅរវងភ្នែកហ្នឹងហើយបងណាឈុតព្យាបាលមុនកប់តែសូមបញ្ជាក់ជូនបងប្អូនឈុតហ្នឹងគឺធ្វើទុកណាស់បើសិនជាបងប្អូនមានមុនកប់គឺសូមរយៈពេលពី3ទៅ6ខែទៅជាណាបញ្ជាក់ជូនបងប្អូនច្បាស់ណាស់មុនកប់ពី3ទៅ6ខែបានជាណា3ទៅ6ខែបានជាតែបើជួមអាចរុយ
មុនការស្បូនមុនខ្ទុះមុនកប់មុនដបោកចាក់ច្រឡំដកមុនកប់ចេញមុនដបោកមុនធម្មតាគឺ2ទៅ3ខែគឺជីហើយណាអ្នកខ្លះមួយខែជីហើយតែបើមុនកប់គឺ3ទៅ6ខែទៅ7ខែបានជីរៀងយូរជាងគេណាព្រោះអីទាញមុនកប់ចេញអត់តែធ្វើទុកនងហើយឈុតមុខរបស់ខ្ញុំធ្វើទុកណាតើតែអស់អាជីពពលបានលែងធ្វើទុកនឹងហើយបើសិនជាបងប្អូនធ្លាប់លៀបប្រផលគេពីមុនមកកាត់កាត់ណាគឺធ្វើទុកណាបើមិនដែរប្រើជាតិកាត់គឺស្អាតលឿនណាហ្នឹងហើយឥឡូវនេះពេលនេះម៉ោងនេះបងណាឈុតមុខបញ្ហាឈុតបញ្ហាបងប្អូនឈុតមុខគ្រប់បញ្ហាទាំងអស់ជាមួយនឹងឈុតព្យាបាលសង្វាឈុតរំលាយខ្លាញ់ក្បាលពោះឈុតស្បែកស្អាតឈុតសាច់ចាំណាឈុតសប៊ូផ្សេងផ្សេងលក់ជួយបងប្អូនពិសេសមែនតែនដាក់មុខបងប្អូនណាដាក់មុខគ្រប់ប្រភេទទាំងអស់គ្រប់ប្រភេទទាំងអស់ចំនួន10មុខលក់ជួយបងប្អូនតែ125ឡាយនងតម្លៃពេញ360ចាចាណាតម្លៃពេញ360លក់ជួយបងប្អូនតែ125ឡាយបងប្អូនណាលក់ជួយបងប្អូនតែ125ឡាយតើមើលបងប្អូនមានអីខ្លះតើទី1រាជនីស្បែកសខាត់ស្បែកសធានាជូនតើបងប្អូនខាត់ឲ្យសខ្ញុំតានីជូនណាបងប្អូនដែលមានសវខ្មៅខ្លាំងស្បែកមិនសស្បែកស្នាមស្បែកសវារាជនីស្បែកសខាត់ឲ្យសព្រាមជួយបងប្អូនមកឈុតទី2លេទាំងអស់បងប្អូនណាលេទាំងអស់បងប្អូនកាន់តលៀបកាន់ស្អាតណងយីឡូមម៉ាម៉ូលេទាំងអស់កាន់តលៀបកាន់សកាន់តលៀបកាន់ស្អាតជួយបងប្អូនមកឈុតទៀតណងទី3សេរ៉ូមសាច់ចាំសេរ៉ូមព្យាបាលបញ្ហាស្បែកមុខគ្រប់ប្រភេទណាម៉ាដបនេះ80ដុល្លារជួយបងប្អូនមួយទៀតទី4ហ្វូមការកាឡាបងស្រឡាញ់ហ្វូមការកាឡាដោះមុខអសបំបត្តិមុនបំបត្តិស្នាមខាត់ស្បែកអសខាត់ស្បែកបំបត្តិសង្វាពូកាយលេខ1ជួយបងប្អូនមួយទៀត4ទី5ម៉ាសារ៉ាជាបាជ្រួយកាន់តែបិទកាន់តែស្អាតកាន់តែបិទកាន់តែសកាន់តែបិទកាន់តែបាត់ជ្រួយណាបិទភ្លាមសភ្លាម140ដុល្លារជួយបងប្អូនមួយទៀតទីមើលទីម៉ាននេះទី5ទី5ទី5លេប្រកាពីម្ដងថ្ងៃលៀបកំអីឡើងឲ្យដូចថ្ងៃអនាគតណា6 6 6 1 2 3 4 5 6ទី6បងណាលេប្រឹកណាខែជូនបងមួយទៀតទី7ទី8ទី7ទី7ក្រែមជាបាបបោមាត់កាន់តលៀបកាន់ស្អាតណាកាន់តលៀបកាន់ស្អាតមួយដើម30ដុល្លារជូនបងប្អូនមួយទៀតទី8ទី8លេមេជីកជាបាបញ្ហាមុខគ្រប់ប្រភេទជូនបងប្អូនមួយទៀតទី9ទី9សាប៊ូអូលីវដោះមុខឲ្យសតាំងស្បែកមុខណាអាឡប់ហើយចេញឲ្យឆាប់ណាហើយទៅមកទៅអញ្ជើញឯងទៀតណាអបកាច់សាប៊ូអូលីវបងសំណាញ់ណាដោះមុខកាន់ឲ្យដោះកាន់ឲ្យសដោះមុខកាន់ឲ្យតឹងព្យាបាលមុខគ្រប់ប្រភេទបំបត្តិស្នាមកំចាត់ខ្លាញ់មុខមុនរោលពូកែណាដោះខ្នងបាត់មុនខ្នងបាក់ខ្លឹងគ្រៀបបាត់ខ្លឹងខ្លួនណាបាត់របស់ស្បែកបាត់បញ្ហាសារស្បែកផ្សេងផ្សេងជូនបងមួយទៀតទី10ទី10ពិសេសមែនតែនប្រេងពន្លៃសាច់ស្អាតលាបស្បែកឲ្យសាច់ចាំមិនងាយចាស់រឹតស្បែកបាត់រឹតពោះបាត់បញ្ហាខ្លាញ់ក្បាលពោះណារឹតកន្លែងសង្វាបាត់សង្វាដកមុខអូនណាវាទៅណាទេអូនវានៅហ្នឹងណាដកមុខបងសំណាញ់ណាដកមុខនេះលក់ជូនបងប្អូនតែ125ឡាយតម្លៃពេញ360ម៉ោងសំឡាញ់តម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតែ125ឯងណាលក់ជូនបងប្អូនតែ125ឡាយម៉ោងសំឡាញ់
បងបានគ្រប់មុខណាបងបានគ្រប់មុខបងសំឡាញ់ណាខ្មូចាមកតលាក់នេះគាត់ហំមិនអីហេតលាក់លើកឡើងបាល់អីស្អីខ្ញុំទិញអស់130ព្រោះការនឹងអត់ទាន់មានឈុត125ទេអញ្ចឹងហើយលេលើខ្លួនអស់30ដុល្លារនឹងឈុត100បងបាត់នេះចាំទើបបងសម្លាញ់ហ្នឹងហើយឈុត125វាឈុតតែចំណេញជាងគេបងប្អូនណា125ដុល្លារបងបានគ្រប់មុខ125ដុល្លារបងបានគ្រប់មុខបងសម្លាញ់ណាបងបានឈុតមុខបងបានឈុតខ្លួនបងបានឈុតសង្វារបងបានឈុតរំលែកខ្លាញ់បងបានឈុតបរោសាច់មុខបងបានឈុតជាបាមុខខ្មោតបងបានឈុតជាបាមុខជ្រួយបងបានលេព្រឹកបងបានលេយប់បងបានទាំងអស់ណងហើយតែ125ដុល្លារបងសម្លាញ់មែនហើយបងពេញពីក្រុមហ៊ុនក៏ដូចគ្នាមែនហើយបងពេញពីតំណាងចែកចាយក៏ដូចគ្នាបងពេញពីសមាជិកក៏ប្រម៉ូសិនដូចគ្នាណាអត់ខុសគ្នាបងប្រម៉ូសិនដូចគ្នាទាំងអស់បងសំឡាញ់ណាឲ្យប៉ាម៉ាក់ទិញមកផងប៉ាម៉ាក់ចុះមកទេប៉ាទីមើលភាក់នេះភាក់ប៉ាម៉ាក់លេបទៅជាពីជំងឺចូលចិត្តបោកគេបោកក្បាលហើយនាងឡើងលើវាឡើងលើហើយអញ្ចឹងបងប្អូនចង់ចំណាញ់មានតែឈុតហ្នឹងឯងខ្ញុំហ៊ានធានាជួយបងប្អូនគ្មានឈុតណាចំណាញ់ជាងឈុតហ្នឹងឯងបងបានគ្រប់មុខហ្មងណាតែ125ដុល្លារមកសម្លាញ់ទេប៉ាហ្មងតែ125ដុល្លារមកសម្លាញ់ណាចំណាញ់កំម៉ង់អាអោអោអោនាងទេកំម៉ង់ភីសាឈុតភីសាចាំមកឈុតតិចណាអើចុះក្រោមកកំងភីសាអាត្រូពេចអាស្ដាងចាតិចមកឈុតតិចពីរឈុតមកញ៉ាំមកឈុតមកឈុតមកឈុតញ៉ាំម្នាក់ឯងហ៎ពីរឈុតមកអាស្រ័យធំចុះមកលើយភីសាខ្ញុំញ៉ាំតែឯងហ៎បងប្អូនមកឈុតញ៉ាំតែឯងហ៎កុំមើងងាវហ៎ស៊ីភីសាឲ្យវាអបកាច់ហ្នឹងបងប្អូននឹងសុំចោលវាមួយអាបកាច់ហ្នឹងវាចំណាយឈាមនេះណាវាតាមនោះតាមតាមដូចឆ្កែអង្កែស៊ីហ៎អាបកាច់អត់ចង់រាយលក់មិនដាច់ដូចគេគ្មានក្រុមហ៊ុនត្រឹមត្រូវដូចគេលក់គ្មានច្បាប់គ្មានទម្លាប់ណាលក់មិនបានដូចគេមកចំណានឈ្នះនេះគេណាប្រឹងណាអាប្រឹងអាទំនេអាថោកមិនចង់ជេរទេនេណាអាយចង់លៀបលែទឹកអស់វិញតោះតោះបងតាលៀបលែទឹកអស់បងប្អូនតោះលៀបលែទឹកអស់សំណាប់ចិត្តលេទឹកអប់ណាកាន់តលៀបកាន់តែស្អាតធានាជូនធានាជូនស្នាប់ចាតលៀបចូលស្បៃល្អណាស់បងហើយគ្មានស្អិតគ្មានបតាអីទេអត់មានលំបាកសោះហ្មងណាបងប្អូនមើលលៀបស្បៃសអហើយតែគ្មានស្អិតគ្មានបតាអីទេបងហើយបងណាស្បៃបងឡើងសឡើងស្អាតឡើងម៉ត់រលោងឡើងបាត់ស្នាមឡើងបាត់សង្វាហើយទន់ស្បៃណាស់បងសាច់ចាំល្អណាស់ណាអ្នកតំនឹងកលៀបបានណាសំឡាញ់ចិត្តផលិតផលខ្ញុំមានច្បាប់ពីក្រសួងសុខាភិបាលបងប្អូនប្រាទៅណានេះបងប្អូនមើលណាចូលស្បៃល្អណាស់សំណប់ចិត្តអត់មានស្អិតអត់មានបតាអីទេចូលស្បៃអស់ហ្មងណាចូលស្បៃអស់ហ្មងគ្មានស្អិតគ្មានបតាទេបងសំឡាញ់ហើយណាក៏អូបម៉ែក៏អូបណាអ្នកតំនឹងក៏ប្រាបានដែរសំណប់ចិត្តអត់បញ្ហាផលិតផលខ្ញុំម៉ែអ្នកតំនឹងអ្នកកូនខ្ចីប្រាអូនភីសាគឺសមុទ្រត្រូពិចអាស្ដៅយ៉ាអាស្រួយអាស្ដាអាស្រួយយកអាផ្ដៅមន់បាវឈូអាហិលចែកផងណាអំរិយចេះញ៉ាំមិនក្អោបណាស់សំណប់ចិត្តណា
លេទឹកអប់កោបម៉ែកោបណាលេទឹកអប់កោបម៉ែកោបសំណាប់ចិត្តកោបណាស់បងសំឡាញ់តនីថាបងប្រាហាគឺសំឡាញ់ណាតនីជួនថាបងប្រាហាគឺសំឡាញ់លេទឹកអប់សំណាប់ចិត្តណាមិនសំឡាញ់អធិអ្នកលក់អូយសុខែនអរគុណសុខែនអរគុណសុខែនសំណាប់ចិត្តសុខែនណាចាំឲ្យណាមួយជួបគ្នាសុខែនឯណាមួយទៅជួបគ្នាម្ដងសុខែនអូនគុនធាអូអូនគុនធាអូសំណាប់ចិត្តឲ្យអាពួកអាហ្នឹងណាវាឈឺក្បាលហ្មងយើងជេរវាវាឈឺហ្មងណាអត់យល់វាហ្មងណាអត់ដឹងថាវាប្រកាច់ប្រកិនកើតស្អីអត់យល់ហ្មងណាអត់យល់ថាវាប្រកាច់ប្រកិនកើតអីទេហើយបើវាមិនបានចំណាយឈៀននេះមិនបានផ្លាញ់គេវាអសុកចិត្តហ្មងគឺវាបកាច់បកិនលៀនដាក់ថ្លឹងថ្លឹងដូចឆ្កែឈួតចឹងមិនកាក់ស្អីវានេះឆ្ងល់ឆ្ងល់តាឆ្ងល់អើយឆ្ងល់តាសំណាប់ចាក់ទាំងអស់គ្នាក្មូលហែងទៅណាហែងមកវាឆាប់មីក្មូលមីក្មូលមកវាឆាប់មីក្មូលមីក្មូលមកវាឆាប់មីក្មូលតាចាំបងប្អូនលេទៅអប់ខ្ញុំតានីជួយបងប្អូនប្រាស់ឲ្យឆ្លាញ់មើលស្ទាបខ្ញុំមើលស្ទាបមើលមានស្អិតមានអីអត់ណូមានស្អិតគ្មានអីទេបងប្អូនណាថាគ្មានស្អិតគ្មានអីទាំងអស់ថាលាបហើយចូលស្បែកហើយគេល្អណាស់គេស្រួលណាស់ចាបងណាគេស្រួលណាស់បងសំឡាញ់ណាកុំជេរគាត់អីមិនចាយអូនអើយអាងាប់នោះវាចេះឈឺទេអូនឯងនិយាយនេះគាត់ឈឺងាប់ប៉ុន្តែអញ្ចឹងដៃម្ខាងនេះខ្ញុំលាបលេទាំងអស់ណានឹងបញ្ជាក់បងប្អូនមើលឲ្យដឹងថាលេខអប់នឹងលៀបទៅគឺថាចូលស្បែកល្អណាស់ណាគ្មានស្អិតគ្មានបតាទេពិតមែនហើយពិតមែនហើយម៉ែក្អូបណាក្អូបណាក្អូបណាស់សំណប់ចិត្តហើយក្អូបណាស់ក្អូបអូយក្អូបថាតុនអូយតុនថាគ្មានស្អិតគ្មានអីទេនិយាយថាស្រឡាញ់ស្បែកខ្លួនឯងស្រឡាញ់លេខអប់នឹងណាថាតនីជូនបងប្អូនថាប្រាហើយស្រឡាញ់លេទៅអស់ខ្ញុំតនីជូនណងខ្ញុំតនីជូនសំណាប់ចិត្តណាតនីជូនថាបងស្រឡាញ់លេទៅអស់ឥឡូវបងមកមើលប្រេងប្រឡេស្អាតស្អាតវិញពេលយកបងមួយទឹកហើយមួយទឹកហើយបងលាងខ្លួនស្អាតបងខាត់វិញជំនីស្បែកសសិនចាចានេះអត់ក្បាលហើយបងនេះសៅអស់អាថ្មឲ្យសៅនេះដកបិចាយដាក់ទៅបងខាត់វិញជំនីស្បែកសមួយទឹកពីរដងខ្ញុំតនីជូនថាស្បែកបងសណាបងសេចទូស្ទៀវម៉ែអូនស្ទៀវបងមើលគេសក់គេមើលពណ៌សក់គេឃើញគេឈួតអត់អស់ច្រឡំឃើញគេឈួតអត់ឃើញគេចេះបាញ់ពណ៌សក់ទៀតនេះឃើញរ៉េពណ៌សក់ទៀតញ៉េឃើញគេឡើងស្ទៀវចានេះហេមអូនសម្រាប់បងប្អូនដែលមានស្បែកខ្មៅខ្លាំងប្រើអីមិនសោះបើបងខាត់រាជនីស្បែកសខ្ញុំតនីជូនថាបងសោះណាបងទិញ3ឈុតបងទិញ3ឈុតយកទៅខាត់គឺសហ្មងបើថាស្បែកបងខ្មៅខ្លាំងខ្មៅកប់មកងាយសហើយបងទិញ6ឈុតទៅខាត់6ឈុតទៅ10ឈុតគឺសហើយឲ្យតែបងអាសាខាត់លេបលេខ្ញុំខ្លាចតែបងខ្ជិលខាត់មកខ្ជិលលេបលេឯងណាអញ្ចឹងមួយអាទិត្យបងប្រើ2ដងរាជនីស្បែកសណាបងខាត់មួយអាទិត្យ2ដងស្បែកបងសអើយបងប្រើគូជាមួយនឹងប្រេងបលេសាច់ចាំបងប្រាគូជាមួយលេខអប់ម៉ែសាច់បងស្អាតហ្មងម៉ត់អលោចចាំហ្មងអត់ងាយចាស់ហេណាអញ្ចឹងបងខាត់រាជនីស្បែកសហើយ
បងលាបប្រេងបល័យស្អាតណាបងលាបប្រេងបល័យបងរឹតប្រេងបល័យដើម្បីឲ្យសាច់បងចាំងាយចាស់ណាបងរឹតហើយអ្វីក៏ត្រូវរឹតប្រេងបល័យមូលហេតុគឺជួយឲ្យសាច់បងចាំងាយចាស់បាត់បញ្ហាយាធ្លាក់ខ្ញុំខាត់រេជនីស្បែកសម្ដងស30%អរគុណអ្នកខួយពលសាសំណប់ចាស់អូហូយណាមូលហេតុដែលបងត្រូវតែរឹតប្រេងបល័យគឺធ្វើដើម្បីឲ្យស្បែកបងប្អូនសាងខូឡាជែនឡើងវិញសាច់ចាំមិនងាយចាស់ណាសាច់ចាំមិនងាយចាស់ឲ្យសំណប់ចិត្តណាស្បែកបងដែលធ្លាប់តែយាធ្លាក់ណាស្បែកបងដែលធ្លាប់តែយាធ្លាក់អត់អត់ខ្មៅណាស្បែកអត់សអត់ម៉ត់រលោងអត់ស្អាតណាអត់ចាំបងរត់អញ្ចឹងមកបងរត់អញ្ចឹងមកណាបងរត់បងរត់បងរត់ណាបងរត់បងរត់គឺធ្វើឲ្យសាច់បងសាងខូឡាជែនលើស្បែកខ្លួនឯងមកស្បែកបងសាងខូឡាជែនខ្លួនឯងហ្មងណាសាច់ចាំមិនងាយចាស់ឲ្យទៅនេះជូនណាសាច់ចាំមិនងាយចាស់ឯងម៉ាក់ទឹកបងលាបពីយប់ណាម៉ាក់ទឹកបងប្រាបងប្រាពីរដងបងរឹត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 អញ្ចឹងគឺសាងខូឡាជែនឡើងបងគេងទៅហាមលាងទឹកចេញបងស្រាប់បងច្បាស់ណាបងរឹតឲ្យបងគេងទៅហាមលាងទឹកចេញស្អែកឡើងបងលាងទឹកចេញណាស្អែកបងមើលស្អែកវិញស្អែកឡើងបងលាងទឹកចេញបងធ្វើអីស្អែកឡើងលាងទឹកចាញ់មួយទឹកឲ្យស្អាតដល់សបួរស្អាតយកឡេទឹកអប់មកលាបណាលាបឡេទឹកអប់លាបឡេទឹកអប់បងប្អូនណាស្អែកឡើងលាងទឹកចាញ់លាងទឹកចាញ់មួយទឹកឲ្យស្អាតដល់ខ្លួនឲ្យស្អាតលាបឡេទឹកអប់ណាលាបឡេទឹកអប់បងធ្វើយ៉ាងនេះជាប្រចាំថ្ងៃណាបងធ្វើយ៉ាងនេះជាប្រចាំថ្ងៃគឺធ្វើឲ្យសាច់បងស្អាតម៉ត់រលោងសស្អាតក្មេងជាងបែបងាយចាស់បាត់ស្នាមបាត់សង្វាណាបាត់ស្នាមបាត់សង្វាបាត់ឲ្យខ្មៅមីខ្មោលបាត់ស្នាមបាត់សង្វាបាត់ឲ្យខ្មៅណាបងធ្វើឲ្យខ្ញុំប្រាក់ណាសាច់បងស្អាតណាស់សម្រាប់ចិត្តអូនណាអស់ចុះក្រោម feedback រីជនីស្បែកសអាខុយពូសាត់ឲ្យ feedback រីជនីស្បែកសអស់ចុះក្រោមម៉ៃស្អីអបកាញ់ម៉ៃតែជាចៃខ្លួនឯងទៀតអូច្រើនណាទៀតទៀតទៀតណាខ្ញុំខាត់រេជនីស្បែកសម្ដងស 30% និយាយមែនអរគុណសម្រាប់អរគុណសម្រាប់ចាត់អរពីបែកប្រកាសម្លេះល្អម្លេះរេជនីស្បែកសខ្ញុំតានេះជួយបងប្អូនថាខាត់ឲ្យសចាខ្ញុំតានេះជួយបងប្អូនថាខាត់រេជនីស្បែកសឲ្យគឺសតែម្ដងណាណងអញ្ចឹងបងប្អូនសម្រាប់ចិត្តណាកុំស្ទាក់ស្ទើរកុំស្ទាក់ស្ទើរសម្រាប់អ្នកដែលចង់បានស្បែកសណាសម្រាប់អ្នកដែលចង់បានស្បែកសកុំស្ទាក់ស្ទើរណាទាន់មានឈុតពិសេសឈុត125បងបានគ្រប់មុខបានគ្រប់មុខណាឈុត125បងបានគ្រប់មុខបានគ្រប់មុខបងបានឈុតស្បែកឈុតស្បែកសឈុតសង្វាឈុតរំលែងខាងក្បាលពោះមែនហើយបងបានឈុតសាប៊ូបានឈុតសាប៊ូបានឈុតជាបាមកខ្មោតបាត់ចោលបងបានឈុតជាបាជ្រួយមែនហើយបងបានឈុតក្រែមមែនហើយបងបានម៉ាសេតបានម៉ាសេតបងសម្លាញ់អូយទៅក្រែមហែមសិនអត់ទេក្រែមបងបញ្ជាក់ណាបងឯងប្រមាណដងក៏មានចេះថាអូយបងទៀតទៅបតាក់មាត់ស្អិតមាត់អត់ធន់ប្រវងមកវាទន់ប្រវងមាត់យើងហ្មងណាដកអស់ហើយខ្លាំងគឺវាជាប់ពងអានយូរអញ្ចឹងណានឹងបាត់ពីដើមហ្នឹងឯងបងមើលក្រែមណាអត់ទេបងអូនធានាថាជួយធានាជួយបងប្អូនថាបងស្រឡាញ់ក្រែមហ្នឹងចឹងហ្នឹងចេះមកបងថាដាស់ទប់ទៀតក្រែមហើយពេលយើងជួយសិនបាច់ផែផែមាត់អត់ប្រហែលអាសាច់ក្រែមហ្នឹងណាតែក្រែមវាអត់ទេណាបងឯងទៅគឺជាប់ពណ៌ធនបានយូរហ្មងហើយសំខាន់អត់ធនប្រព័ន្ធមាត់ទេវាទន់ប្រព័ន្ធមាត់ហ្មងបើខ្ញុំនិយាយក្បាយទៅលៀបបើដោយមាត់ខ្ញុំនិយាយទៅមិនអាចកាន់គប់ក្រាក្បាលខ្ញុំអ្ហ
ញុំនិយាយមែនណានិយាយមែនតែថាល្អល្អបងប្អូនហើយប្រភពរបស់សម្រាប់ធម្មជាតិបានប្លោកអត់លក់ឯងនិយាយមែនគឺល្អខ្លាំងមែនគាត់លេខ1អត់គាត់លេខ2លេខ1នេះអូខេអូនថាវាមិនលៀបទៅបញ្ជាក់បងណាវាមិនមែនធ្វើឲ្យមាត់យើងស្អាតតែមុខទេណាវាជួយឲ្យបបោមាត់យើងទន់ព្យាបាលបបោមាត់ព្យាបាលបញ្ហាខ្មៅមាត់ណាបងណាល្អមែនតើទន់ស្លាប់លេខ2ស្នាប់ចាត់ខ្ញុំលៀបលេខ2បងប្អូនមើលណាលេខ2000ហ្នឹងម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 ឹងតើបងមកថាបងអូនតន់ល្អកັບស្រីតន់ល្អកັບស្រីកັບស្រីកັບស្រីអានេះលេខ2ណាស្នាប់ចាត់ណាលេខ2ចាំបងលេខ2បងណាលេខ2គឺពណ៌បែបនេះគឺពណ៌បែបនេះលេខ2ណងលេខ1ណាខ្ញុំលៀបលេខ1បងប្អូនមើលណាលេខ1 Julian Organic Lipstick លេខ1បាយតក្រួតបងណាលេខ1បាយតក្រួត CC Color ហឹមឡាឡាឡាលេខ1ទៅទៅមកណាចាប់មកចុះចាំបងណាអញ្ចឹងបញ្ជាក់បងណា Cream Organic Lip ទៅសោប៉ាត់ប៉ាត់មិនខកទេព្រោះតែប្រាប់តអូយអរគុណត្រាស់គួតអរគុណស្នាប់ចាត់អរគុណច្រើនតោះចាំបងណាខាងលើលេខ1អាអានេះលេខ1ខាងក្រោមលេខ1អានេះលេខ2បងណាលេខ1អឺលេខ1ពណ៌ទឹកក្រូចដល់ពេលទី2ពណ៌ផ្កាឈូកមួយថ្ងៃទៀតបានចូលមកប្រហែលពណ៌ទៀតហ្នឹងហើយរួមទៅពីរថ្ងៃទៀតចេញមកពណ៌សាសាឆ្នាំទៀតណាបងណាតោះអញ្ចឹងបញ្ជាក់បងណាលឿនលឿនបងលឿនក្រែមអកនិកបងណាពណ៌ស្អាតមែនតើអត់ប្រេះទេចាអត់ប្រេះបែកក្រែមខ្លះលាបទៅប្រេះប្រេះហ៎ចាប្រេះប្រេះប្រេះពីនេះអត់ទេហ្នឹងហើយចាំពេលយើងនិយាយច្រើនទៅប្រេះប្រេះមាត់មាត់មកណាឃើញហ៎ក្រែមអកនិកហ្នឹងលាបខែល្ងីរឹតតែល្អនិយាយមែនអរគុណសម្រាប់ចាចាអូហូក្រែមអកនិកលាបទៅគឺជាបាបោមាត់តែគ្រូចាពេលយកបងប្អូនលាបហើយគេណាបងប្អូនលាបពេលយកហើយគេគឺជួយព្យាបាលបាបោមាត់បងប្អូនណាម្ដងទៀតនឹងស្អាតបញ្ជាក់ជូនបងប្អូនណានេះក្រែមអកនិកពេលយប់បងប្អូនណាបងប្អូនគេងណាបងប្អូនលាបក្រែមអកនិកឲ្យចំគេងណាំវាជួយព្យាបាលបបោមាត់បងប្អូនណានិចនិចរាជនីស្បែកខាត់ស្បែកខាត់ទៅសតាំងពីប្រើលើដំបូងអរគុណច្រើនមកចាត់អរគុណនិចនេះចាអរគុណនិចនៃរាជនីស្បែកសខាត់ទៅសតាំងប្រើលើដំបូងអរគុណស្នប់ចាត់តោះចាំខ្ញុំបញ្ជាក់ជូនបងប្អូនមួយហាបាត់បញ្ហាទៀតអាចាំមិនអាចនិយាយចង់មកហើយក្រែមអកនិចនេះបើសិនជាបងប្អូនគេងពេលយប់បើសិនជាបងប្អូនមានប្រែប្រវោមាត់ឬក៏បងប្រវោមាត់បងប្អូនអត់ទន់ណាបងប្អូនលាបឲ្យគេងណាបញ្ជាក់ជូនវាប្រាណាបងប្អូនលាបឲ្យគេងទៅក្រែមនោះជាប្រភេទក្រែមអកនិចធម្មជាតិណាជាប្រភេទក្រែមអាហារវាអត់មានគីមីទេចាអញ្ចឹងក្មេងក៏លាបបានដែរចាក្រែមចាំបោមាត់ក្រែមជាបោបោមាត់អញ្ចឹងបោមាត់ជំនួយបោមាត់អញ្ចឹងពេលយប់បងប្អូនណាពេលយប់បងប្អូនលាបហើយលាបក្រែមអកនិចហើយបងប្អូនគេងទៅចាលាបគេងដើម្បីជួយព្យាបាលបបោមាត់អូខេអូខេចាចាអញ្ចឹងខ្ញុំសូមបញ្ជាក់ពីនេះវិញប្រេងបលីរំលាយខ្លាញ់ក្បាលពោះណាំប្រេងបលីព្យាបាលសង្វាចាប្រេងបលីព្យាបាលសង្វាប្រេងបលីរំលាយខ្លាញ់ក្បាលពោះដែលខ្លាញ់ធំធំបងប្អូនពោះធំធំចាប្រ
្រេងបលៃនេះគឺលាបការពារសង្វាសម្រាប់អ្នកតងុនតងុនសម្រាប់អ្នកតងុនលាបប្រេងបលៃនេះល្អណាស់ល្អណាស់អ្នកតងុនលាបប្រេងបលៃនេះល្អណាស់ម៉ែម៉ែម៉ែអើយម៉ែសម្រាប់បងប្អូនអូននាងអរគុណសំណប់ចិត្តសម្រាប់បងប្អូនដែលក្បាលពោះធំធំរត់15ទៅ20នាទីទៅ30នាទីមួយថ្ងៃ2ដងចាណារំលែកខាន់ក្បាលពោះលឿនណាស់ណាស្រក់បានម្លេះ2លេកន្លះខែហ្នឹងរត់កន្លះខែស្រក់បានម្លេះ2លេសំណប់ចិត្តណារំលែកខាន់ក្បាលពោះបកកែណាសម្រាប់បងប្អូនដែលតងុនលាបប្រេងបលៃនេះមួយថ្ងៃ2ដងជារៀងរាល់ថ្ងៃគឺជួយរំលែកខ្លាញ់អះជួយការពារកុំឲ្យឡើងសង្វាណាកុំឲ្យកើតសង្វាពូកែណាស់សំណប់ចិត្តចាសម្រាប់បងប្អូនដែលលាបពេញមួយតួខ្លួនណាអូយដាវីវ៉ាដាវីឈុតមុខលាបហើយបាត់មុនសាហាវម៉េចស្រឡាញ់សាច់មុខខ្លួនឯងហ្មងអរគុណអរគុណច្រើនសាច់មុខខ្លួនឯងហ្មងអរគុណវ៉ាអរគុណសម្រាប់ចាតអរគុណខុនតើខុនតើឈុតមុខលាបហើយបាត់មុនសាហាវម៉េចស្រឡាញ់មុខខ្លួនឯងម៉េចអរគុណដាវីថត1 2 3ញ៉ាំណាងអរគុណចាអរគុណសម្រាប់ចាតចាអរគុណសម្រាប់ចាតតោះបងអើខាសស្បាយល្អណាអរគុណសម្រាប់ចាតអូយអរគុណនេះស្បាយសมันល្អมันយកលុយទេសម្រាប់ចិត្តហើយតោះអើផ្កាស្មៅអើយណាលេងហ្គេមឆ្នាំបងធនតាវ៉ាន់ណៃលវលពេញបើតោះលឿនស្អែកបងត្រីមកដាក់វ៉ាន់ណៃបើណាអរគុណសម្រាប់ចាតរីជនីស្បាយសល្អលេខ1តោះអញ្ចឹងខ្ញុំបញ្ជាក់ណាប្រេងបលៃស្អាតស្អាតសម្រាប់បងប្អូនដែលទិញយកទៅរឹកក្បាលពោះដើម្បីស្រក់ខ្លាញ់ក្បាលពោះសូមសួរពីរបៀបប្រើច្បាស់ណាអឺសាំបាន125តែខ្មាត់ចង់បានម៉ាស់បិទមុខហ្វូមរៀងមុខនិងលេលៀបខ្លួនលេខាទេហាហាអញ្ចឹងយកឲ្យវិញទៅយកគេវិញអូតបងណៃយកចឹងអស់ឲ្យវិញយើងយកមិនទៅអូខេតោះស្រោមសាច់ចាំអីគេបងក្រែមនិងបងក្រែមនិងបាត់80% ហើយឈុត100បងជិះល្អណាស់បងសម្រាប់ប៉ះសម្ដងទេឈុត100បងបាត់បញ្ហាគេបងចាបងប្រេងបល័យនឹងរត់ហើយបន្ថយកាត់សង្វាថែមទាំងស្បែកឲ្យទន់ស្បែកពោះទៀតអូកូនច្រើនស្ដាប់ចាប្រេងបល័យស្អាតណាស់ខ្ញុំសូមបញ្ជាក់បងប្អូនរត់ក្បាលពោះជាប្រចាំថ្ងៃស្រក់ក្បាលពោះឲ្យបាត់សង្វាឲ្យពោះបងប្អូនស្អាតទៀតអូខេស្បែកពោះបងប្អូនស្អាតណាស់បងសម្លាញ់ណាស់ស្បែកពោះបងប្អូនស្អាតណាស់លាបកន្លែងណាស្អាតកន្លែងហ្នឹងមែនហើយលាបកន្លែងណាមកកន្លែងហ្នឹងមែនហើយកន្លែងណាលោកកន្លែងហ្នឹងមែនហើយលាបកន្លែងណាស្អាតកន្លែងហ្នឹងលាបកន្លែងណាលោកកន្លែងហ្នឹងលាបកន្លែងណារត់កន្លែងណាអូមកទេឡាខ្ញុំជឿជាក់គ្រប់ផលិតផលរបស់សម្រាប់ធម្មជាតិព្រោះសុទ្ធតែជាផលិតផលប្រកបដោយគុណភាពបើមិនហ៊ានសាក់បើមិនជឿហ៊ានសាក់ដូចខ្ញុំអត់អូយអូយល្អខ្លាំងម្ល៉េះតាមបងតាហាមើលឃើញអីហ្នឹងអូទៅណាមកតាអូខេបង1 2 3មួយទៀតចា1 2 3អរគុណបងសំឡាញ់ចាតអូហូស៊ូឌឺទៀតហ៊ានសាក់ដូចគាត់អត់ណងចាតអរគុណបងសំឡាញ់ចាបងជួយលោកពីបៃភ្នៅច្រើនណាពីបៃភ្នៅច្រើនតែជុំតាមមើលឃើញមើលឃើញនេះលេលៀបខ្លួនណាលេទឹកអប់ខ្ញុំលៀបហើយតែគ្មានស្អិតគ្មានជាប់អីមកទីបងមែនហើយមែនហើយស្បែកឡើងទន់ហើយឲ្យគ្មានស្អិតត្មងណាប៉ិនមែនហើយសាក៏សំណប់ចាតចាហើយប្រេងបលៃសាច់ស្អាតលាបទៅរត់ទៅយីវថាអូហូយគឺថាស្បែកឡើងក្អូបឡើងឈ្ងុយហ្មងណាមែនទេឈុត125ដកតែប្រហែលមុខនឹងចេញអូអូឈុត65ប៉ៅឈុត65អូនសំឡាញ់ឈុត65មកសំឡាញ់ណាសាប៊ូអយូលីនល្អម្លេះប្រើបានតែ2យកមុខឡើងទន់ល្មើយដកខ្លួនរត់តែល្អអូយកូនច្រើនសំណាប់ចាតអរគុណ
អឺសំណាប់ចិត្តយកឈុត65ទៅឈុត65មាន4មុខចាខ្ញុំប្រើល្អមែនតែឥឡូវអស់សេរីមកមកហើយអូស្អីទេអរគុណអូនសម្លាញ់អរគុណអានីបាទស្អាតណាស់បងអរគុណចាអូស្អាតណាស់តែម៉ាប់មួយបិញបិញមាញ់បិញមាញ់ស៊ីស៊ីពេកតោះអើឈុត65សំណាប់ចិត្តយក4មុខឈុត65ណាឈុតសង្វាក៏65ឈុតទេពធីតាក៏65គឺមាន4មុខសំណាប់ចិត្តណាមាន4មុខងាប់ហើយឯងតម្លាក់មិញឯងភ័យចង់ងាប់ហើយចូលទៅនាំគេចេញស្ដន់គេអត់ហត់អីណាអូហូយបាយយកចេះប៉ុណ្្នេះទៅល្មមពេលចេញខាងពេកមិញឯងចង់បុកពោះហើយចង់ងាប់មិញឲ្យចេញស្ដន់មកទាំងកង់ទាំងខ្លំទាំងខំទាំងមូទាំងមូនេះសម្រាប់ខ្ញុំទៅល្អជាងនេះទាំងកង់ទាំងខ្លំទាំងខ្លំទៀតចេញមកដោះទាំងប៉ុនផ្លែដូងនោះងាប់ខ្មាស់គេងាប់ហើយគេតោះអូខេបងប្អូនឈុត125ឥឡូវសូមមើលម្ដងទៀតណាសូមមើលម្ដងទៀតសំណាប់ចិត្តអូនតាសំណាប់ចិត្តឈុត125តាជូនបងប្អូនប្រមាណមុខតោះតាបងតាឈុត125តាចង់ទិញសារាយអូចាំទិញបងណាបងអូនជូនបងដាក់មុខបងសំណាញ់អីគេអីគេអស់អីគេល្អនោះមួយគ្រួសារញ៉ាំទាំងអស់គ្នាល្អប្រាណណាអរគុណចាធីរ៉ាអរគុណស្អាតថាចិត្តល្អទីបងស្រីដើរផ្សាររស់រាយណាស់អូយអូនគាត់នឹងឆ្កែគាត់និយាយមួយណាអូនអឺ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 មិនថាហើយលឺហៅបងបានឲ្យគាត់បងយើងអោបងសំឡាញ់មានសុធាស្អាតហើយចិត្តល្អទៀតបងស្រីដើរផ្សាររស់រាយណាស់អរគុណបងសំឡាញ់ជួបអូនរំសាណាបងតាជួបអូននៅផ្សារណាបងសំឡាញ់ជួបអូននៅផ្សារណាបងសុធាជំរាបសួរបងមានសុធាជួបអូននៅផ្សារណាបងសំឡាញ់អត់ហៅអូនទេបងឯងមានហៅអូនអត់សួរហៅខ្លាំងហៅខ្ញុំអត់ហៅខ្ញុំខ្ញុំខំថ្ងៃណាបងសុធាតាតាអត់ហៅណាមកឲ្យគ្រូសាទាំងអស់បណ្ដាចាស់បងសំឡាញ់តាមានហៅអូនអត់មានហៅអូនអត់បងសំឡាញ់ជួបអូននៅផ្សារណាបងសំឡាញ់អូខេតោះឈុត125ក្រែមលៀបទៅបាក់ខ្មៅពិតជាល្អណាស់អូអើយអរគុណចាស់បងសំឡាញ់ក៏ថាលៀបក្រែមលៀបទៅគឺបាក់ខ្មៅបបោមាត់ណាក្រែមនេះខ្មៅបបោមាត់ពូកែណាបងសំឡាញ់អូហូពេលយប់លៀបហើយគេងបងប្អូនណាចាបងពេលយប់លៀបក្រែមហើយគេងទៅបងសំឡាញ់ណាពេលយប់លៀបក្រែមហើយគេងទៅបងសំឡាញ់ណាវាជួយព្យាបាលបបោមាត់ឲ្យបាក់ខ្មៅបានល្អណាបងប្អូនណាចាល្អមែនតើតាបងតាឥឡូវនេះពេលនេះមកនេះសូមលើកឈុត125ជួយបងប្អូនសិនណាលើកឈុត125ជួយបងប្អូនម្ដងទៀតខ្មូលលើកតាលើកតាមួយតាចាំមើលបងណាណាលើកឈប់ឲ្យបងសៀសិនតាឲ្យគាត់សៀ5នាទីសិនសៀឲ្យលួយសិនតាបង5នាទីគាត់សៀសៀបងណា5នាទីសៀបងសំឡាញ់សៀបងសៀសៀយកអាំងប៉ាយអាំងប៉ាយតតតបងណាតតតបានន័យថាធំធំបងណាតតធំបានន័យថាធំធំចាំសៀយកអាំងប៉ាយតតណាប់ចិត្តមកគេដាក់អីព្រោះខ្ញុំធ្វើយកតែគេខ្ញុំជុំនឹងយីងថាខ្ញុំកម្រោទៅវិញខ្ញុំខាត់សបែកខ្ញុំបិទម៉ាស់ខ្ញុំលាបឡេខ្ញុំលាបសេរ៉ូមខ្ញុំអូយជុំនឹងពួកខានបិទម៉ាស់ពីថ្ងៃនេះតាបងប្អូនតាតាឥឡូវសៀសបងណាសៀបងសៀប្រស្រ័យសំឡងសៀមានប្រម៉ូសិនបងចាំតែខ្ញុំប្រាប់ពីប្រម៉ូសិនសម្រាប់ចិត្តណាឥឡូវសៀសិនសៀយកអាំងប៉ាវតွားសិនសៀយកអាំងប៉ាវធំធំសិនតាអាប៉ាវបងណាសៀយកអាំងប៉ាវធំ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 ត្រង់ធំធំយ៉ាសៀយកអាំងប៉ាវធំធំមកចិត្តមកបងអ្នកលូនអូរស័យអើយបងសម្លាញ់ខ្ញុំកាសាថាអូរស័យទេបងឯងមិនខំខ្ញុំរៀនទៅខ្ញុំដាក់អូសៃរងថ្ងៃនេះតាសៀហើយតា
សៀយកអាំងប៉ាវស្នប់ចិត្តស្នប់បេះដូងសៀយកអាំងប៉ាវបងណាសៀ5នាទីនេះអាំងប៉ាវ5រង្វាន់អ្នកឈ្នះវេលុយឲ្យបងបងណាអត់គិតសុបាយចេញសុបាយឲ្យទៀតណាបងណាសៀយកអាំងប៉ាវធំធំណាបងណាតោះសៀបងសៀសៀបងសៀចាចាញ់សៀយកអាំងប៉ាវបងណាសៀយកអាំងប៉ាវសៀយកកាបូបបងមានស្ទីលណាបងអូសៃអូសៃអូជាសួរបងស្ទីលលោកអូសៃខ្ញុំដាក់អូសៃរងថ្ងៃបែកកំហាញ់មួយរៀលទៅបងមិនស៊ីបាយសូបអូសៃទេបងថ្ងៃហ្នឹងស៊ីរងថ្ងៃស៊ីរងថ្ងៃបងបាយសូបអូសៃខ្ញុំទីញ៉ាលចង់ដឹងបាយសូបអូសៃឆ្ងាញ់ណាស់បាយអីហ្នឹងហាញ់ទិញឲ្យដាក់អោមតោដុកដុកយើងលឿនតិចអូអានេះដុកដុកយើងនេះចង់ដល់ឆ្ងាញ់យ៉ាងណាទៅតើបងណាពីបងណាសៀ5ទៀងបងអូនសៀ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 យកអាំងប៉ាវសៀយកកាបូខ្ញុំយកសាប៊ូអីគេណក៏ថាល្អអីគេណាអឺបងខ្ញុំយកសាប៊ូមកដុំមុខល្អណាស់បងអូននឹងបងមូអូយអរគុណច្រើនស្នាប់ចាត់និយាយពីថាអូយល្អណាស់បងមកដុំតាប់ឡើងបងអូនពីរដងហើយអរគុណបងសុធាអរគុណបងសំឡាញ់អរគុណបងមករយៈទៀតបងអូនទៅទៀតទេបងសុធាបងសុធាមួយថ្ងៃទៀតបងអូនទៅហើយទៅទិញអំណោយសម្រាប់ចែកជនក្រីក្រចំនួន100អ្នកជាងប្រហែលជា150អ្នកចែកស្ត្រីទុរគតជនក្រីក្រដែលកើតជំងឺអេដដែលគាត់ក្រទុរគតខ្លាំងមែនតើខ្ញុំទៅចែកអំណោយជូនគាត់ថ្ងៃ11អញ្ចឹងប្រហែលជាថ្ងៃ9ថ្ងៃ8ថ្ងៃ9ខ្ញុំទៅអូសៃទេបងទៅអូសៃទិញអីវ៉ាន់ជូនពួកគាត់ចាំជួបគ្នាណាបងសុធាចាចាំជួបគ្នាណាបងសំឡាញ់ហៅបងអូនផងបើឃើញនៅក្រៅណាបងប្អូននៅខាងផ្សារអូសៃថ្ងៃ9ជួបគ្នាណាឃើញខ្ញុំហៅផងបងសំឡាញ់ណាតើបងតាគេតើអូប្រូសៃហាប្រូសៃហាមើលតាំងពីដើមហើយចិត្តអស់ថ្មហើយចាអូនអរគុណដាណាងអូខេតាឥឡូវខ្ញុំសូមបង្ហាញឈុត125ឡាជូនបងប្អូនទៀតណាបងបានទាំងឈុតមុខបងបានទាំងឈុតខ្លួនបងបានឈុតសង្វាបងឈុតបានឈុតស្បែកស្អាតបងបានឈុតគ្រប់មុខទាំងអស់ណាតែ125ឡាបងតោះបងមើលបងមើលសិនតាប្អូនឲ្យបងបានមុខណាតើបងតាអូនឲ្យបងមិនមុខបងសម្លាញ់ណាបងអូនឲ្យបងច្រើនណាបងសម្លាញ់ណាបងអូនឲ្យបងច្រើនមែនតើសុដីសុកមីសុដីក្មេងដឹកបាត់តបងសុដីដាណាងតើបងតាតើបងសម្លាញ់បងសម្លាញ់អូនសម្លាញ់ចិត្តណាឈុត125មានចំនួន10មុខណាចាបងបានឈុតនេះយកទៅប្រើគឺចំណាញ់ជាងគេបងតែងឈុតនេះគឺជាឈុតចំណាញ់ជាងគេណាគ្មានឈុតណាចំណេញដល់ឈុត125ហើយខ្ញុំហ៊ានភ្នោឲ្យបងណាឈុតព្យាបាលមកខ្មោតក៏ក្នុងហ្នឹងឈុតព្យាបាលសង្វាក៏ក្នុងហ្នឹងឈុតព្យាបាលស្នាមក៏ក្នុងហ្នឹងណាចង់បានឆាតចូលភេសណប់ចិត្តណាឈុតទាំងអស់គឺលួចជួយបងប្អូនតែ125ទេតោះឥឡូវមើលទាំងអស់គ្នាតាទី1ទី1រាជនីខាត់ស្បែកអសខ្ញុំទៅនេះជួយបងប្អូនថាខាត់ឲ្យសចាចារាជនីស្បែកសអនតើគេផងតិចរាជនីស្បែកសកាន់តែខាត់គឺកាន់តែសបងសំណាញ់រាជនីស្បែកសកាន់តែខាត់កាន់តែសបងសំណាញ់ណារាជនីស្បែកសកាន់តែខាត់កាន់តែសបងសំណាញ់ណាអណៃអាចណាចិត្តចិត្តគ្រូចែមួយទីមើលហ្នឹងហើយនេះពីណាគេខំទៅពីទៅពេញហ្នឹងហើយក្ដែងក្ដែងហ៎អាចណាចិត្តគ្រូចែមួយទៀតសាវអាមួយអរគុណអូនសំឡាញ់អរគុណបងសៃឡនចា
នេះទៅវិញរាជនីស្បាយសោះកាន់តែខាត់កាន់តែសអាដាប្រើរាជនីសម្រាប់នៅឆ្នាំគូស៊ីល្អណាស់អរគុណអាដាសំណប់ចិត្តអរគុណអូអរគុណបងមានសទ្ធាអរគុណបងសំឡាញ់តោះអរគុណបងសំឡាញ់តោះអូខេប្រម៉ូសិនជម្រើស25ទី1ទី1រាជនីស្បាយសកាន់តែខាត់កាន់តែសតានីជួយបងប្អូនថាប្រាហើយគឺស្រឡាញ់ចឹងទី2ជួយបងប្អូន1ហើយទៅអត់ទៅណាបែបហីតោះជួយបង1ទី2ទី2លេទៅអប់កាន់តែលៀបកាន់តែសកាន់តែលៀបកាន់តែស្អាតកាន់តែលៀបកាន់តែពេញចិត្តជួយបងប្អូន1ណារាជនីស្បាយស125ឡាជួយបងប្អូន1លេទៅអប់150ឡាជួយបងប្អូន1ចឹងទី3ហ្វងការកឡាប់ដោមុខកានដោកានសខាត់ស្បែកកានខាត់កានសខាត់ស្បែកបាត់សង្វាសង្វាកូនខ្ចីពូកាលី1 120ឡាជួយបងប្អូន1ទី4ទី4សេរ៉ូមសាច់ចាមសេរ៉ូមខូឡាជែនសេរ៉ូមជាបាមុខជួយសេរ៉ូមជួយឲ្យសាច់តឹងណែនក្មេងជាងវ័យមិនងាយចាស់1 80 80ឡាជួយបងប្អូន1 1ទី5ទី5ម៉ាសារ៉ៃសមុទ្រជាបាជួយណាម៉ាសារ៉ៃសមុទ្រនេះកានបាត់កានសកានបាត់កានបាត់ជួយណាបាត់ឲ្យជាប់ចុះគ្នា30ថ្ងៃខ្ញុំនិយាយជូនថាបាត់ជ្រួយណា140ឡាជួយបងប្អូន1 1ទី6អត់ក្រែមអកនិកក្រែមជាបាបបោមាត់130ឡាណាកាន់តែលៀបកាន់តែស្អាតកាន់តែលៀបកាន់តែល្អកាន់តែលៀបកាន់តែមាត់តុនបបោមាត់កាន់តែតុនណា130ឡាខ្ញុំជូនបងប្អូន1ទី7ទី7លេព្រឹកលេកាពីកំដៅថ្ងៃលេលេនិយាយចាំទៅកាពីកំដៅឡើងអីរយថ្ងៃអនាគត130ឡាឲ្យបង1ទី8ទី8លេមេជីជាបាបញ្ហាមុខគ្រប់ប្រភេទណា150ឡាជួយបងប្អូន1មុនជួមអមុនខ្ទុំមុនដបមុនធំធំមុនកក់មុនកាសបូនជួមអាចរុយក្រហមទីស័យមុខខ្មោតមុខប្រហោណាមុខជ្រួញខ្លាំងពូកាលេខ1ណា150ឡាជួយបងប្អូន1ទី9ទី9សាប៊ូអូលីវដបជាបាបញ្ហាស្បែកគ្រប់ប្រភេទណា110ឡាជួយបងប្អូន1ទី10ទី10បងសំឡាញ់ទី10គឺប្រេងពលៃជាបាសាច់ស្អាតណក់ឈុំអូឲ្យកើឡើងហ្នឹងប្រេងពលៃជាបាសាច់ស្អាតប្រេងពលៃជាបាសង្វាលាបឲ្យសាច់ស្អាតលាបឲ្យសាច់ចាំមិនងាយចាស់ណាដោះរឹតក្បាលពោះរំលាយខ្លាញ់ពោះឲ្យក្បាលពោះស្លីមណាឲ្យពោះបងប្អូនឡើងស្លីមហ្មងអូហូយចាណាប្រេងពលៃនេះ125ឡាជួយបងប្អូន1អូខេ10មុខ10មុខដាក់មុខនេះលក់ជូនបងប្អូនតែ125ឡាសម្រាប់ចិត្តណាអូហែងគ្រួយតិចណាអូស្អីល្អមែនចាំតិចមើលគ្រួយទៀតហែងមើលមិនល្អហ្វែនណាបងប្អូនគ្រួយហ្នឹងក៏លក់មួយឡៅ12,000ពេលអាយដតិចក៏លក់តែ9,000ទេហើយក៏ថែមពីផ្លែទៀតហើយបន្តមកប្រឡំក៏បានផ្លែអរគុណណាងបងប្អូនឃើញវាហេងច្រាក់វាអញ្ចឹងបងប្អូនខូចនឹងមឡូ12000តែពេលខ្ញុំទៅទិញក្នុងអ៊ីអាយដល់ស៊ីមូសាយស៊ីមូក៏លក់តែ9000ក៏ថែមខ្ញុំពីផ្លែតោះមកខ្ញុំឲ្យចាំមុខបងប្អូនមើលបងប្អូនស្ដាប់វិញនិយាយបងប្អូនខូចពោះស្កាត់នឹងមឡូ12000តែពេលខ្ញុំទៅទិញក្នុងស្លាញ់ស៊ីមូហ្វែនស៊ីមូអញ្ចឹងណាក៏លក់យកតែ9000ទេតោះមកក៏លើខ្ញុំពីផ្លែទៀតបន្តមកខ្ញុំលួចគាត់តាមផ្លែទៀតថោចុះខោពី FB កាត់កាត់លៀបប្រាក់អាងចាលៀបប្រាក់កាមមិនតន់ហូបសារាយចេះតែឆាប់ផាត់ហើយឧស្សាហ៍វិលមកពេលហូបសារាយហើយ
ណាអាការៈអស់នឹងបាត់អស់ហើយបងអរគុណបងសំឡាញ់អរគុណបងឃើញទេបងសំឡាញ់អ្នកហត់អាសាអស់កម្លាំងបកែលេខ1បងណាគូស៊ីបកែលេខ1ក្នុងការជួយអរគុណច្រើនបងអរគុណសំណាប់ចាត់អូខេតោះអញ្ចឹងបងប្អូនមើលឈុត125មកណាឈុត125គឺបានចំនួន10មុខណាចាបានឈុតមុខឈុតខ្លួនឈុតលេយប់លេព្រឹកណាលេព្រឹកលេយប់បងប្អូនណាឈុត125គឺបានលេយប់លេព្រឹកលេខ្លួនណាឈុតខាត់ស្បែកអសឈុតបំបត្តិសង្វាឈុតភៀបាសង្វាឈុតរំលែកខ្លាញ់ក្បាលពោះណាអរគុណបងមីងសាជូនពរបងហេងហេងនៅគ្នាបងសំឡាញ់បងសទ្ធាអរគុណបងសំឡាញ់ណាមក125ដុល្លារបាន10មុខបងសំឡាញ់តម្លៃពេញ360បងប្អូនណាតម្លៃពេញ360ណាតម្លៃពេញ360ពេលនេះឥឡូវនេះម៉ោងនេះលក់ជូនបងប្អូនតាម125ឯងអូហូ125អូហើយបងឲ្យបងបានគ្រប់មុខបានគ្រប់មុខណាបានឈុតចំណេញនេះគេឈុតហ្នឹងណាមែនហើយចំណេញខ្លាំងណាចំណេញខ្លាំងណាបើបងប្អូនអត់ចង់អស់ខ្លាំងបងយកឈុត65ចាឈុតទេពធីតា65ចាឈុតសង្វាននឹងរំលែកខ្លាំងក្បាលពោះតា65ដុល្លារមាន4មុខមុខណា4មុខ65 4មុខ65ប៉ុន្តែបងយក10មុខ125ចំណេញជាងណាចាបង10មុខ125ចំណេញជាងបងបងយក4មុខ65ខាតទេណងបងយក10មុខវិញ10មុខតា125មែនសំណប់ចិត្តដល់វគ្គគូស៊ីវិញណាតាតាបេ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 តាបងប្អូនតាប្រម៉ូសិនស្រ័យគូស៊ី38ថ្ងៃទៀតបងណាសល់8ថ្ងៃទៀតទេបងប្អូននេះបងណានេះតាស្រ័យគូស៊ីស្រ័យសម្បត្តិគូស៊ីដល់ស្រ័យបញ្ហាជំងឺបងប្អូនយ៉ាងពូកែណាតាបងប្អូនលឿនបងតាលឿនលឿន3ម៉ោងអូនចាក់4ម៉ោងបងពុកម៉ែដែលមានរឺដងបាក់កាន់ខ្មៅចាពុកម៉ែបងប្អូនដែលមានបញ្ហាជំងឺឬដងបាក់ឬដងបាក់ដងសាច់ច្រមុះដងសាច់ច្រមុះដងគីដងគីឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍កោខ្យល់ឈឺក្បាលហើយហើយអស់កម្លាំងឧស្សាហ៍កោខ្យល់រាំងរដូវជក់ពោះពេលមករដូវរាំងរដូវជក់ពោះពេលមករដូវស្រ័យសមុទ្រគូស៊ីពូកែណាបងស្រ័យសមុទ្រគូស៊ីពូកែណាបងប្អូនណាពូកែខ្លាំងមែនតើខ្លាំងខ្លាំងណាស់បងហើយសំខាន់ខ្មូផៅបែយើងតាណាហើយយើងបានអីប្រើឥឡូវនេះដល់លើនឹងនេះបានរាជនីស្បៃស125សំណប់ចាត់125សំណប់ចាត់ណាបងប្អូនពុកម៉ែតោះប្រម៉ូសិនសារ៉ាសំខូស៊ីលក់រយៈពេលតែ3ថ្ងៃទេណាលក់រយៈអា8ថ្ងៃបងប្រម៉ូសិនគូស៊ីលក់8ថ្ងៃឯងបងតោះនេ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 ះតាក់មូលលើកមកចុះបើស្អីក្បោកនេះក្បោកហ្នឹងឯងក្បោកជាណាទេដល់គូស៊ីលក់8ថ្ងៃបងណាឬដងបាតប្រកែបងសំឡាញ់តោះបងប្អូនអូយឬដងបាតប្រកែណាបងចាបងប្អូនតាអញ្ចឹងមើលប្រម៉ូសិនបងណាលក់តែ8ខែទៀតទេតែប្រអស់ស្តុកបិទប្រម៉ូសិនមុនហ្នឹងណាបងណាអូខេតាស្រ័យសមុទ្រគូស៊ីតោះស្រ័យមកគ្រប់បញ្ហាជំងឺទាំងអស់មកមើលប្រម៉ូសិនបងប្អូនមកមើលប្រម៉ូសិនបងណាពីកំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែណាបងណាគូស៊ីពីកំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមរាជនីម៉ាសរ៉ៃបងប្អូនណាអាច្រឡំរាជនីភេងបល័យបងសំឡាញ់ធ្លាក់សអបកាយមួយប៉ះអូធ្លាក់សស្រ័យគូស៊ីដោះស្រ័យអបកាយណាស់ណាប់ចិត្តធ្លាក់សអបកាយណាស់ស្នប់ចិត្តហើយណើយតោះគូស៊ីពីកំប៉ុង76ដុល្លារហូបបាន2ខែកុំលេខសាច់ភ្លើងគឺអីហ្នឹងហើយមើលកូនលេខសាច់ភ្លើងអុយ
តោះមកនេះកូនតោះសម្បត្តិលេខសោតកាយណាសម្រាប់ចិត្តបន្តសម្បត្តិបន្តតោះ2កំប៉ុង76ឡាំវ៉ុនណាថែមយូលីនឲ្យ2មុខខូស៊ី2កំប៉ុង76បានយូលីនដល់ទៅ2មុខណាហូបបាន2ខែទៅ3ខែថែមប្រេងបល័យរំលីខ្លាញ់ណាវ៉ុនណាជូនបងប្អូនមួយដុំពកកខាខ្លោអូយបងពកកមានអ្នកជំងឺគេហូបទៅបានធូរបានជាបងសំឡាញ់ណាបញ្ហាពកកអាចជួយបានបងសំឡាញ់អាមួយចាត់ដៃសម្រាប់ចាត់អាមួយតាពីកំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមប្រេងបល័យសាច់ស្អាតទម្លាយខ្លាញ់ជូនបងប្អូនមួយថែមសាប៊ូអូលីវបងណាសាប៊ូអូលីវសាប៊ូអូលីវជួយបងប្អូនបានម្ដងទៀតណាថែមសាប៊ូអូលីវនេះចាត់ដៃហ្នឹងហេតែសាប៊ូអូលីវបងណាសាប៊ូអូលីវដុសមុខបាត់បញ្ហាមុនខ្ទួនមុនកប់មុនរោបាត់ខ្លាញ់មុខមិនតឹងស្បែកមុខបងណាដុសខ្លួននិចបាត់ក្លិនខ្លួនបាត់បញ្ហាក្លិនឃ្លៀស្រាយកងរមាស់ប្រកែកលេខ1ណាអញ្ចឹងស្រាយគូទី2កំប៉ុង76អុយបាញ់ណាហ្នឹងហ៎ថែមយូលីន2មុខណាបងណាអញ្ចឹងបាន4មុខបងសម្លាញ់បាន4មុខណាបងណាឈុត76តែបើបងចង់ចំណាញ់បងយក4កំប៉ុងបងឈុតធំបងណាឈុត4កំប៉ុងជាប្រម៉ូសិនថែមច្រើនបំផុតបងសម្លាញ់យក4កំប៉ុងមកណាយក4កំប៉ុងតោះស្រ័យសមុទ្រគូស៊ី4កំប៉ុង152 4កំប៉ុង152អូណា4កំប៉ុង152បងចាបងហូបបាន4ខែទៅកន្លះឆ្នាំយ៉ាកន្លះឆ្នាំចាំមកជួអូមកចាកន្លះឆ្នាំនេះមានជួបគ្នារបស់គាត់នៅសដានបកាយអូបកាយបងសំឡាញ់គីសដានបកាយសំឡាប់ចិត្តគីដៃស្បូនបកាយសំឡាប់ចិត្តណាហ្នឹងគីកន្លែងណាក៏បកាយដែរបើណងហើយបងប្អូនឧទាហរណ៍ថាគាត់មានជំងឺគីគាត់មានបញ្ហាគីណាគាត់ទិញគូស៊ីទៅហូបដើម្បីបំបត្តិគីណាគាត់ទិញគូស៊ីដើម្បីហូបបំបត្តិគីតែមិនមែនបាត់តាគីទេចាណាមិនបាត់តាគីទេឬដោះបាក់ក្បាក់ណាណងតាស្បែកបញ្ហាស្មារតីបញ្ហាស្មារតីបញ្ហាអឺថាគាត់គេអត់ចែកអតិគីនឹងម្នាក់ឯងគាត់ញ៉ាំមកមិនទៅគាត់ប្រាប់ខ្ញុំមិញណាអត់សំផុតតែមិញគាត់មានបញ្ហាស្មារតីគាត់ចង់ depression អញ្ចឹងគាត់គេគាត់យកលក់ហើយយប់ហ៎មិនទេគេតែលក់ទេបញ្ហាប៉ះពាល់បញ្ហាបាសាយផ្សាត់ខ្លាំងមែនតើប៉ុន្តែស្រ័យគូស៊ីអ្នកបញ្ហាស្គីមិនលក់អីគឺជួយបកកែបងណាជួយបានបកកែមែនតើអញ្ចឹងអាចជួយបានមកសម្លាញ់ណាតាអូខេតាមកមើលប្រមូលសិនមកចិត្តណាអាយលើ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមរីជនីខាត់ស្បែកខាត់ភ្លាមសភ្លាមសូមបញ្ជាក់បន្តិចបងណាតើសូមនិយាយពីមុនសិនខ្ញុំបញ្ជាក់ពីផលិតផលមួយមួយឡើងវិញរីជនីខាត់ស្បែកជូនបងមកឈុតអ្នកលេងដូននេះណាអុយសិលេងដូននេះគឺចាញ់ដងដងនេះគឺ10% 10000សានចាញ់ម្ដងមួយសែនមួយសែនមួយសែនហ្នឹងម៉ាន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 ឯងទឹកបាត់ឯងដងនេះ100ឡានលេងដូននេះតាលេងដូននេះថោកទេចឹងហ៎តាបងតាស្រ័យគូស៊ី4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមបងណារាជនីម៉ាសរាយជូនបងមកប្រអប់រាជនីខាត់ស្បែកជូនបងមួយសម្បូរអូនមុំដាស់ហូបល្អណាស់សម្រាប់ចិត្តអីប្រកែកខ្លាំងណាស់ជាប់សរសៃមានអ្នកហូបត្រូវតែបងមុនហ្នឹងមានអ្នកឲ្យ feedback អ្នកជាប់សរសៃតែបងចាំបងសម្លាញ់តែកូនមុំដាស់បងប្អូនណាកូនមិនកូនអីកុំកូនមុំដាស់ហូបល្អណាស់សម្រាប់ចិត្តអូយយីមែនណាដែលតែជួយខ្ញុំម្នាក់កោគាត់គិះនឹងឃ្លៀកកោគាត់ដើម្បីទៅបាន3ខែទេស្អីគេអបកាច់នឹងយូអីយូ stop black dress អបកាច់ញ៉ែអញពាក់ខាវនេះអត់ឲ្យវាពាក់អាខ្មៅអូយូ stop black dress អានេះអានេះអារោខ្មៅនេះឲ្យ stop ទៅយេយេយូយូចង់ឃើញមីដាអើណូក្បាលមកគូស៊ីយ៉ាក្បាលអីខ្ញុំទេ
ស្អីអាចយូស្តាប់ឲ្យដែរមកស្អីយូស្តាប់ប្លែកត្រែមែនអានេះអញក៏អើមែននេះអេយូយូ crazy you are crazy you are crazy fuck you fuck you អីអានេះអង្ហៃញ៉ាំមិនឡាយជាមួយនេះយ៉ាងណាមកសៅខំមីណៅណុកណាក្បាយតោះអញ្ចឹងបងណាមកមើលប្រម៉ូសិនបងណាអូវាសុទ្ធតាហាហាអូអូអឺ not ha not you know fuck you know fuck you know yeah you know you know the game idea you know ក្បាលមួយឆ្នាំអូវាថាអីនេះអូអាយនេះអូ yeah you need me you need me me are you and meMi no not you, ah, need you. I, oh. I, okay. I don't like you. I don't like you. I don't like you. Yeah, you need me. Me, no, no. Oh, I want to be a week. You want need me today? Yeah.Oh no! Oh no time! Ôi! Cái gì vậy? Ôi chụp mất! Để lấy thầy nhông! Chào đó! Bà cho anh chị ạp rạc, anh chị ạp sắc cái này mùi sần! Chạm tiền bồn á! Chạm tiền! Bồn xong lại anh chị ạp lấy chạm tiền tên cho bồn á! Yeah! You know more đi! Come on! Come on baby! Come on! Thế anh more đi mày!พี่อาจองไรอ้อขมายเลยบ้านบ้องโอนจะบอกบ้านตาบ้านเลยตาบ้องโอนอุชิกบ้าคลังอะตาสนับเจ็ดลูกตาบ้องโอนมาเมื่อบ้องโอนทำสายคูซีบ้องนะตาสายคูซีบ้วนกลมป้องมาร้อยห้าปีกาไทยโอ้แต่ไปโดนงานเตี้ยเย่โอ้แล้วลินดาตาเจ้าตรงจักมาเจ้าพลักจัวมาเจ้าหมดจักไอ้แต่ไม่ลินดาละอันจังอันนี้ไงมูมาล่ะนาวีช่วยจิตปราณดาไอ้ดอนไอ้ดอนไอ้ดอนไลน์เนี่ยไอ้ดอนไลน์ต่อมาเมื่อผมมองสั่งสายซีบองนะบวนกำปองมาร้อยห้าปีกาไทม์สำหรับตัวเองบวนกูซีบวนกับบองไทม์ยูนิไลปราโมกนะบองนะไทม์สิงบวนแค่บวนพเนจรนี่ต่อโอ้ยบองปอนก้มแต่ละแต่ชุนนี่เออคนโตยมองแม่คนต่อบองต่อกันต่อยังกันต่อยมาไปยังกันน้องมาไปจับบะตังให้กันเปิ้ลกันเปิ้ลมาตาบอลจะโอนใหญ่เราเศร้าเนาโอนบุกจังตาบอลฮะอะไรให้ไปสารตาบอลก็จะสนับจัดตาสลายกูซีบุญกำปองតើបងណាមើលបងឡាយសម្រាប់ចិត្តតើបងចាចឹងមើលបងរហូតទៅមៀនណាតា4កំប៉ង150ប្រាក់អីគេថ្ងៃទៅ4កំប៉ង1កំប៉ងហ្នឹងវាទៅណារួចសោះការណាប់ការរបស់បងអើយអូយអូយរីជីឌីអន្តងមកហើយតា4កំប៉ង150ហូបបាន4ខែទៅកន្លះឆ្នាំខែរីជីឌីខាត់ស្បាយជួយបងមកឈុតរីជីឌីម៉ាស់ជួយបងមកប្រអប់ស្ដាច់សប៊ូលឿនជួយបង2ដុំប្រេងបន្លាយចំលីខ្លាញ់សាច់ស្អាតជួយបង1បងណាអញ្ចឹងគូស៊ី4កំប៉ង152ការថែមត្រាប់ទៅវិញដល់ទៅ5មុខបងណាប្រម៉ូសិនលក់ឲ្យបងប្អូនតាម8ថ្ងៃទៀតទេបងប៉ុន្តែហ៎ខ្ញុំទៅយោតែបើបិទប្រម៉ូសិនតែបើអត់សុកបិទប្រម៉ូសិនមុនដល់បងណាតែទុយសុំជួយខ្ញុំទៅយច្បាស់កន្លែងទៅយហ្មងហ៎អូយ
អញហៅមកលេងនេះអញហៅមកលេងនេះមកលឿនអូទៅគេមកលេងដៃមកដាក់មកនេះដាក់មកស្លាយប៉ុណ្ណាស់គ្រាន់ដាក់មកធំមកចប់ឡើយអរឯងស៊ីពេលឯងតើបបអលឿនបងណាលឿនលឿនអូយកញ៉ាំមកបាយអារម្មណ៍ណាវើយមានអត់មានដាក់គេទឹកស្អ៊ីវទឹកអ៊ុយអញសាអីបាយអារម្មណ៍មានមើលសាក់ហូតទីមើលណៃពីសកាយនេះមើលតែណាមើលធីរ៉ាបាយអារម្មណ៍មកចាយមិនឃើញពីសាមកបាយអារម្មណ៍ហ្នឹងណាបងសិស្សសាមកទេតើបងប្អូនតាកូនធីរ៉ាអូយកូនបាយអារម្មណ៍តាឆ្នាំអីគេគូស៊ីស្នាប់ចិត្តមិនឆ្នាំឯងស្នាប់ចិត្តគូស៊ីចាហាត់អត់ស្គាល់តោះស្រាយបញ្ហាជំងឺស្នាប់ចិត្តចាតោះហ្នឹងតោះកូនបារាចេញម៉ែស៊ីចុកតោះម៉ាអ៊ីសុំវិញកូនណាអ៊ីសុំវិញតោះចាក់ដៃទៅទៅក្រោយកូនណាអ៊ីអ៊ីនេះអូអាអាទេម៉េចកូនហ្នឹងណាអត់ទៅប៉ប៉ាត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 ោះអូចាន់ដៃអីកូនណាអីមកអូអ៊ីសុំក៏យកគូស៊ីទៅណាតោះតោះចាន់ដៃខោយ៉ាអបាយឡើយទៅមកត្រីយើងចេះតាតាបងចាវគ្គនេះបាក់ប្រមូលសិនទៅញ៉ាំពីសាសិនបងណាយើងស៊ីឯងប្រមូលសិនអត់ទៀតសំបត្តិមកអាសំបត្តិអាបងប្អូនបងនេះសំមួយមកបងនៅក្រែផ្ញើបានសំឡាប់ចានៅក្រែមានដំណាងចាចានៅក្រែបងនៅក្រែមានដំណាងចាចាតែសំឡាប់ចាចាបងចាបងសំឡាញ់ប៉ាប៉ាតាបងប្អូនលឿនបងណាលឿនតាអញ្ចឹងបញ្ជាក់បងណាសារាយសំបត្តិគូស៊ីប្រម៉ូសិនលោកជឿបងអូនតែ8ថ្ងៃទៀតទេសំឡាប់ចិត្តបើអត់ស្តុកសំបត្តិប្រម៉ូសិនមុនហ្នឹងណាប់ចិត្តណាបើបាត់សំបត្តិប្រម៉ូសិនមុនសំឡាប់ចិត្តបងខ្ញុំគិតថាជួចជ្រាវមកណាគិតថាពេលដែលខ្ញុំឡាយវីដេអូគិតថាគេញ៉ាំខ្ញុំបានញ៉ាំអូយតាអូសុំមួយហ្នឹងបងអូនតាឈុតពីកំប៉ងមកណាសារាយសំបត្តិគូស៊ីពីកំប៉ងពីកំប៉ងតម្លៃ76ដុល្លារបងហូបបាន25អាសំតពីបងជាមួយហូបបាន2ខែកន្លះទៅ3ខែតែអារម្មណ៍បែរអារម្មណ៍អាបងអើលឿនសំប្រាជំនោះនេះឲ្យលឿនប្រម៉ូសិនបងប្អូនពីកំប៉ង76ឡាអូចាឆ្កាយហ្នឹងបងអេស៊ីចង់ហ្នឹងប្រម៉ូសិនសោះមួយថ្ងៃតាប្រម៉ូសិន38ថ្ងៃទៀតសំណាប់ចិត្តប្រម៉ូសិនសោះ8ថ្ងៃទៀតសំណាប់ចិត្តណាតាពីកំប៉ង76ដុល្លារថោកបាន2ខែទៅ3ខែតើបងណាតែងសារាយគូស៊ីពីកំប៉ង76ថែមយូលីនឲ្យ2មុខប្រម៉ូសិនលក់ជូនបងប្អូនណារយៈពេលតែ8ថ្ងៃ8ថ្ងៃទៀតតែប៉ុណ្ណោះប៉ុន្តែបើសិនជាអត់ stock សំបត្តិប្រម៉ូសិនមុនហ្នឹងណាបងណាបើសិនជាអត់ stock សំបត្តិប្រម៉ូសិនមុនហ្នឹងណាបងណាតាគូស៊ីពីកំប៉ង76ថែមយូលីនឲ្យ2មុខបងប្អូនថែមយូលីនជួយបងប្អូន2មុខនៃឈុតនេះបងប្អូនណា76ដុល្លារបងបាន4មុខកន្ទុំឆែប76ដុល្លារបងបាន4មុខណាក៏ថាអញ្ចែបងទៅនេះឬដងបាត់ជីដាច់អត់បងស្យាមួយស្យាមម្ដងបានចាបងខ្ញុំសុំបញ្ជាក់ទីបងណាអូយកុំទៅខ្ញុំមកសែទីបងសម្លាញ់ចាំតិចណាបងណាចាប់អូបូសើជឿបឿនទៅបឿនណាអាបងសម្លាញ់សិនជីបងមានជំងឺឈឺបងទៅព្យាបាលនៅមន្ទីរពេទ្យអស់លុយ100,000បន្តហើយណាអស់លុយ100,000ពេលបងអត់ជាគេតានីជួយបងអត់ទេអឺពេលជួយវះកាត់ពេលវះកាត់គេឲ្យយើងធ្វើអីគេធ្វើកិច្ចសន្យា
បងសំឡាញ់អត្តនីរសានចាមានអ្នកខ្លះញ៉ាំអទៀងហីហើយសារសម្បុកស៊ីបញ្ញាអទៀងក៏មានជាងផងហ្នឹងហើយហើយម្យ៉ាងវាធ្វើទុកទៀតធ្វើទុកព្រមការធ្វើទុកបានបងបងចៅហ្នឹងហើយប្រធាននេះបងមកថៃរឿងទានីទានីបងមើលតែ feedback ទៅបងចាបង feedback គេឲ្យថាគេជានឹងគឺច្រើនណាស់បងសូមបងមើលតាមដាន feedback ទៅបងសំឡាញ់ហើយខ្ញុំក៏មានអ្នកជំងឺដែលគាត់ហូបយូរឆ្នាំហើយក៏នៅតែហូបសុខភាពនៅក៏ល្អដែរចាមកថៃបងសំឡាញ់ចាំបញ្ញាទៅដកបាញ់ប្រាប់ថាបងកាយមើលបងថាមកកាយណាបងហើយទីមកទានីបងឥឡូវនិយាយខ្លាំងជាងមកមកណាបើបងជឿជាក់បងទិញទៅប្រើបងសំឡាញ់មែនចាបងបើបងអត់ជឿโอเคបងអស់រំលងចាស់បងសំឡាញ់ព្រោះវាច្បាប់ធម្មជាតិទេបងចង់ឲ្យថាវាច្បាប់ជាធម្មតាឯងអត់មានការទ្រេដូលុយទេក៏មានដែរចង់អ៊ីចឹងណាអញ្ចឹងសំខាន់គឺបងសាកប្រាទៅបងសំឡាញ់ណាសាកប្រើទៅបងមកបងជាជាតិចតួចណាស់ណាចាតែដូចបងឃើញ feedback ការ live ពីប្រកាយវិជាប៉ុន្តែអ្នកខ្លះបងថាប្រកាយជាមែនចុះកំណត់ឲ្យមកប្រមាណកំពុងជាអត់ឲ្យកំណត់បាត់អូយបងចៅលេអាពេលកម្ដៅថ្ងៃ1 20ទិញមើលត្រៃវា35លក់សោះតែ25ឲ្យអូលឿនម្ដងមកយកតែលេងអាពេលកម្ដៅថ្ងៃអូយអលូវ៉ាលាក់ស៊ីចំោះផ្កាយមួយបងប្អូនអាលាក់ស៊ីចំោះដោះសាច់ចំោះឬដងចំោះពូកែក្នុងការជួយដោះស្រាយបងប្អូនចាប់ថ្ងៃ23សំណាក់ចិត្តចាប្រម៉ូសិនគេទៅ38ថ្ងៃទៀតបងណាប៉ុន្តែបច្ចៈដកដែរដដែរណាតែញ៉ាំមិនកាត់ខ្ញុំចង់តែខ្ញុំទៅមូស្អាតមែនឡើយអូយអរគុណច្រើនបងនិយាយនឹងបងបងសាក់បងប្រាទៅបងសំឡាញ់ណាព្រោះរឿងដងបាច់អ្នកជំងឺខាងខ្ញុំជាបានរាប់ម៉ឺនឯងបងសំឡាញ់តែខ្ញុំទៅរៀនមិនកាត់អូយថាបងទិញទៅពេលធ្វើទុកតែគឺតែមកសល់ដែរពេលធ្វើទុកបោះត្រមបងចៅទៅបងបងដែរទីថាបោះមកវាប្រកាយឯងប្រាប់ផកបាត់ផងណាអាកុំណាអូយអូយទៅប្រាប់ប្រុសហើយអឹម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 អត់ជាបន្ទោសខាងខ្ញុំណាលះខ្ញុំទៅធ្វើទុកបោកបងចៅណាតើបងប្រមោសិនមិនស្អីបងណាតាហូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែថែមយូលីនទៅមុខថែមប្រេងម្លេះសាច់ចាំរំលីខ្លាញ់បងណាលាបស្បែកសាងខូឡាជែនបើស្បែកព្យាបាលបញ្ហាសង្វាជូនបងប្អូនមួយណាថែមស្ដាច់សាប៊ូសាប៊ូអូលីវដុំមកបាត់បញ្ហាមុនគុំមុនកប់មុនរោដោះខ្លួនបាត់ក្លិនខ្លួនបាត់ក្លិនគ្រៀបជាបញ្ហាមុនខ្នងទៀតណាស្រែងកងរបស់ប្រកាយលេខ1ឲ្យបងមួយទៀតអញ្ចឹងឈុត6បាន4មុខឈុត76ដុល្លារបាន4មុខបើទៅជួយយកតើអាតុយឡើងសាប្រោយយើមក3ម៉ោងជឿឲ្យបងអូន4ម៉ោងអូនបុំមកបណ្ណាបឡែលៀបឡើងមុននឹងមុនកាប់សំណាប់ចិត្តលេមេជីកតើមានមុនកាប់ហ៎គឺឡើងចេញមកចានជាមុនសំណាប់ចិត្តបានតើអូនដូរបានតែវិសាដូរបាន3ទៅ6ខែມັນជាសំណាប់ចិត្តនឹងយូរជាងគេចាតាបងគូស៊ី4កំប៉ុងអា2កំប៉ុង76បងស្រីអូនហ៎ចាសំណាប់ចិត្តតាគូស៊ី2កំប៉ុង76ដុល្លារឲ្យយូលីន2មុខ
តែបើបងចង់ចំណាញ់បងយកឈុតធំប្រម៉ូសិនឈុតធំមកណាប្រម៉ូសិនឈុតចំណាញ់តែងគូស៊ី4ថែម5 5អីថែមយូលីនឲ្យ5មុខទៅអត់ទៅឆ្ងាញ់អត់ទៅបានសាច់ដែរមិនសាច់ឆ្ងាញ់ល្បងចាប់បញ្ចុកគ្នាអរគុណអ្នកមីងនីតាអរគុណអ្នកមីងម្ដងសបៃឈុតដល់អូអរគុណបងសំឡាញ់មីងចាបងយកឆាតចុះផែបងសំឡាញ់តាបងតាខ្ញុំវាហើយចាបងសំឡាញ់តាបងយកបួកកំប៉ុងចំណាញ់ជំទាវរីអរគុណសំណាប់ចិត្តឆាតទៅសំណាប់ចិត្តបងយកបួកកំប៉ុងចំណាញ់មកឥឡូវមើលប្រអប់សឹកបួកកំប៉ុងមកណាខូស៊ី4កំប៉ុងខូស៊ី4កំប៉ុង152ណា4កំប៉ុង152សាវុនសាវុនអូនពេលអូនឯងទិញមេជីកអ្នកលក់មានប្រាប់អូនឯងថាមិនមិនកប់ចិត្តទីមិនកប់ឲ្យចេញដល់ចិត្តឯងមេជីកហ្នឹងប៉ៅអត់មានមិនកប់គឺចេញមិនកប់ទិញមុនលើដើមបងបាយទៅតលេមេជីកមួយសេរ៉ូបាយខ្នាតវិញហ្មងបាយតែនិយាយបើចង់ចង់ចំណេញយូរសុំប្រហែល5ទៅមេជីកមួយសេរ៉ូមួយអូលីម្ដុំហើយនឹងម៉ាស់មួយឈុត65 65ហ្នឹងឯងតាមចង់ចំណេញខ្លាំងម៉ែយកឈុត125អញ្ចឹងណាពីបានទាំងអស់ណាបងណាតោះឥឡូវមើលប្រម៉ូសិន4កំប៉ុងណាប់ចិត្តខូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំហូបហើយកន្លះឆ្នាំមកយើងជួបគ្នាទៅថាអាចោនឹងមកប្រកាន់ចូលនេះថែងហ៎ថាអត់ឃើញអត់ឃើញភ្លឺច្រើនណាប់ចិត្តអូយភ្លឺច្រើនអូយបងបញ្ហាគាត់ហើមជឿបញ្ហាដុសសាច់បកាយលេខ1បងស្រ័យកស៊ីតោះស្រ័យជឿបានណាបងណាបកាយបងសំឡាញ់តោះ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមម៉ាស់ស្រ័យបងណាបិទភ្លាមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាមុខជ្រួញមកប្រអប់40បង1ថែមប្រេងបលីរំលីខ្លាញ់សាច់ស្អាតបងណាព្យាបាលបញ្ហាសង្វាជឿបងប្អូន1ថែមសាច់សាប៊ូសាប៊ូអូលីវជឿកំប៉ុងជឿកំប៉ុងសម្រាប់កុំមិនមកថែមប្រេងអូយអាយថែប្រេងតាថែសាប៊ូអូលីវសាប៊ូអូលីវបងណាថែសាប៊ូអូលីវកាច់ថែសាប៊ូអូលីវ2ដល់20ដុល្លារបង2ណាដកលុយតិចហ្នឹងបានទេថែរីកានីដកលុយតិចនេះអាមួយដល់បានទេវាឃើញលុយហ្នឹងលុយវាមកថែខ្ញុំលេងតអស់មើលបងមកអូយស្នែបងស្មោះទេខ្ញុំលេបហើយមិនតន់អស់មួយកំប៉ុងរៀងធូរហើយបងអរគុណច្រើនស្នែបងស្មោះស្នែបងស្មោះទេអរគុណច្រើនសម្រាប់ចាស់ពីសាមាស្វាយធំនោះគឺខ្ញុំញ៉ាំតឯងទេតែរសាអត់ខ្មូរគេស៊ីទៅតាពីសាខ្ញុំញ៉ាំតឯងបងអូនតាបងខូស៊ី4កំប៉ុង152បញ្ជាក់បងណាប្រម៉ូសិនតេញ2ថែម2តេញ4ថែម5អឺពួកខ្ញុំជួមកហើយអូយអញអើយតាអូយខ្លាចយើងតាហេខ្ញុំសេអីទៀតណាកែវចែខ្ញុំខោអីតាអុយអុយមកអុយអុយមកម៉ាក់ចាំអុយមកម៉ាក់កូនមកម៉ាក់កូនអើយឃើញតាកូនយើងតិចអំបានខូស៊ី4កំប៉ុង152បងណាតានេះចឹង4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំបញ្ជាក់ជូនបងណាប្រម៉ូសិនទិញ2ថែម2ប្រម៉ូសិនទិញ4ថែម5អត់មានយូទេតើបងណាអត់មានយូទេបងសំឡាញ់ណា
មានជីលើកចុងក្រោយហើយអញ្ចឹងរੂរាន់ឡើងបងប្អូនណារੂរាន់ឡើងបងប្អូនតោះគូស៊ីមួយបង152ឲ្យប្រេឲ្យខាត់ស្បែកជូនបងប្អូនមួយម៉ាសស្រ័យជូនបងប្អូនមួយណាអូនលឿជូនបង2ដុំប្រេងម្លេះសាច់ចាំបងប្អូនមួយអាលឿនបងប្អូនប្រម៉ូសិនលក់តែ8ថ្ងៃទេបិទប្រម៉ូសិនថ្ងៃទី23ណាបិទប្រម៉ូសិនថ្ងៃទី23ពេញហ្នឹងស្រ័យបងសុជាមុន3ថ្ងៃទៀតទៅស្រុកខ្មែរចង់សាកដែរចាបងសម្លាញ់បងសុជាបងពីសាបងបងសុជាអគុណបងសម្លាញ់អូយអូនតាមមកអូយទៀតបងញ៉ាំសិនមកណាលឿនបងបងអត់លោកមកសិនលោកជួយបងណាតាម8ថ្ងៃទេបងណាតើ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 ជួយជួយអូយសុំតើបងប្អូនឲ្យចេញខាងក្នុងមកនេះเออดอจิงดอจิงดอจิงมาไปอ๋อบ่าวน่ะจิงอาក្នុងบ้านให้มันอะได้ใจอะได้อะได้คนจิงอ่ะคนจิงมาๆเอ๊ะๆๆๆอ่ะคนน่ะเอออะไรพิซซ่าខ្ញុំត្រូវបានចាដៃជន់ហើយមិញพิซซ่ามកក្មួយញ៉ាំមកចាដៃអង្គុយលើបាត់បងប្អូនអឺដាក់ហើយបងសន្យាខ្លាំងនេះរហូតអូចំណេញញ៉ាំបោះចាយបើអត់មានប្លាយបងមិនមានប្លាយអីមិញពីសាបមកក្មួយមិញចាំដៃអង្គុយពីលើបាទបងប្អូនអង្គុយចាំគូតហ្មងណាចាតាមានតិចដល់តិចព្រីតិចណាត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 ាអូខេបងប្អូនប្រម៉ូសិនគូស៊ីនៅសាតែ8ថ្ងៃទៀតចាំទៅបងតាអូយស្អាតនេះបោះយកអូយទៅកុំចេញក្នុងទីគឺក្នុងតាប្រម៉ូសិនសារាយសមគូស៊ីនៅសាររយៈពេលតែ8ថ្ងៃតែប៉ុណ្ណោះឆ្នាំសម្រាប់តងូនអត់មានទេសំណាប់ចារអត់មានទេឆ្នាំសម្រាប់តងូនណាចា2អ្នកណាអញ្ចឹងសម្រាប់ពុកម៉ែដែលមានឬដោកម៉ាក់ណាអ្នកជំងឺឬដោកម៉ាក់ដោះសាច់ច្រមុះដោះអ្នកជំងឺឬដោកម៉ាក់ដោះសាច់ច្រមុះដុំគីឈឺក្បាលរហូតហើយអស់កម្លាំងឧស្សាហ៍កុសលរាំងរដូវជោគពោះពេលមករដូវណាអូយកុំមកកូនមកនេះមកចាក់ដៃបងយាយខ្ញុំអូយមកចាក់ដៃបងតែណែនចិត្តអក្រក់ម្លេះហ៎ចិត្តអក្រក់ម្លេះមានកាត់តាមអ៊ុំហៃត្រូវលើហ៎ស្រាយសមត់គូស៊ីសម្រាប់អូនអូនឯងម៉ាក់យាយដួលហើយឈឺទ្រូងហូបបានអត់ហូបបានតែបើសាលបងគាត់ហូបបើមានណាមានអ្នកបាត់ច្រើនណាអូនណាឈឺសាឡាឈឺសាឡាចាក់ដៃទៅក្រោយអ៊ុំឲ្យទៅក្រោយអ៊ុំឲ្យទៅក្រោយទៅក្រោយចាក់ដៃទៅក្រោយពុកម៉ែចាក់ដៃទៅក្រោយបាត់មាត់ពុកម៉ែដែលមានឫសដងបាតដោះសាច់ច្រមុះដងគីឈឺក្បាលរហិតលហើយអស់កម្លាំងឧស្សាហ៍កុសលរាំងរដូវជក់ពោះពេលមករដូវណាពូកែរាំងរដូវជក់ពោះពេលមករដូវឈឺក្បាលដងគីអូពូកែណាបងណាឫសដងច្រមុះឈឺក្បាលជាប្រចាំពូកែណាបងប្អូនពុកម៉ែដែលមានឈឺសន្លាក់ស្ពឹកដៃជើងក៏ប្រកាយដែរសំណប់ចិត្តឈឺសន្លាក់ស្ពឹកដៃស្ពឹកជើងប្រកាយដូចគ្នាសំណប់ចិត្តណាចាដោះសាច់ច្រមុះប្រកាយសំណប់ចិត្តឈឺក្រពះប្រកាយបងឈឺក្រពះក៏ប្រកាយដែរបងណាឈឺក្រពះក៏ប្រកាយដូចគ្នាដែរអាលៀកក្រពះហើមពវៀនហើមពវៀនហើមដៃហើមជើងស្ពឹកដៃស្ពឹកជើងក៏ប្រកាយដូចគ្នាដែរសំណប់ចិត្តណា
ក៏ខ្យល់ញឹកញាប់ពូឡានក៏ប្រកាយដូចគ្នាដែរក៏ខ្យល់ញឹកញាប់ពូឡានក៏ប្រកាយដូចគ្នាចារោគស្ត្រីធ្លាក់សពូកែបងប្អូនណារោគស្ត្រីធ្លាក់សក៏ប្រកាយដែរនេះចាំជួយបានច្រើនបងជឿក៏ជឿបងអត់ទៅអត់ណាអត់ហ៊ានបង្ខំទេបងអាចមើល feedback បានណាបងមើល feedback សិនថាមានអ្នកគេហូបទៅបាត់ប្រមាណអ្នកណាគេឲ្យច្រើនប៉ុណ្ណាណា feedback គេច្រើនប៉ុណ្ណាណា feedback ដែលគេជានឹងច្រើនប៉ុណ្ណាបងខ្ញុំជីឲ្យអរគុណសិនណាជីបញ្ហាឯបើអរគុណសិនណាអូនជីបញ្ហាអីជួយប្រាប់ផងអូនសម្លាញ់ណាជួយប្រាប់ផងបងឆាតឆាតអេងឆាតស្ដីបងសម្លាញ់ណាបងប្អូនដែលឈឺក្បាលកុកខ្ចោញឹកញាប់ខ្វះជាតិស្ករខ្វះក្របជើងក្រហមនឹងស្រ័យគូស៊ីបូកាយណាបងណាស្រ័យគូស៊ីបូកាយជួយបាននិយាយចាំគឺជួយបានច្រើនហើយនិយាយទៅបងប្អូនណាលក្ខណៈពិសេសរបស់ស្រ័យសមុទ្រគូស៊ីណាពេលដែលខ្ញុំញ៉ាំគឺខ្ញុំចាតដែរខ្ញុំញ៉ាំស្រ័យគូស៊ីសក់ខ្ញុំដុសវែងលឿនបងណាសម្រាប់សក់គឺខ្ញុំដុសវែងលឿនកញ្ចក់ក៏ដុសវែងលឿនដែរហើយបើជួយបងប្អូនណាជួមឈាមក៏បាត់ដែរណាអ្នកហោគូស៊ីជួមឈាមបាត់ដែរអូយតោះបកកាយអូនតែដឹងម៉ាងកង់បាត់ទេតោះបកកាយញ៉ាំជាប្រចាំទៅគឺបាត់បញ្ហាជ្រួយណាជ្រួយគឺជួយបានបកខោវិញគាត់បកខោវិញបកខោបកខោជ្រួយក៏ជួយបានចាញ៉ាំទៅមិនខុសទេល្អពិតពិតអរគុណសូរិយាសសូរិយាម្ដាយគាត់បានធូរពីបញ្ហាទឹកនោមផ្អែមណាសសូរិយាម្ដាយគាត់បានធូរពីបញ្ហាទឹកនោមផ្អែមចាអញ្ចឹងបងប្អូនទឹកនោមផ្អែមទឹកនោមប្រៃលើឈាមលើជាតិអាស៊ីតលើជាតិខ្លាញ់ខ្លាញ់នោមបេះដូងក៏ស្រ័យសម្បត្តិគូស៊ីជួយបានដែរជួយបានច្រើនបងជួយបានច្រើនមុខមែនតើណាចាមានអ្នកបញ្ហាមាត់ថ្មណាក៏ជួយបានដែរបងប្អូនដែលឈឺថ្មញអាសាឈាមចាក់ឈាមតាមចេញចានថ្មញណាបងប្អូនទៅពីគូស៊ីណាបងប្អូនទៅពីគូស៊ីឲ្យបៀមទុកសិនមកស្ទុះចាំលេបទៅណាអញ្ចឹងវាជួយព្យាបាលបញ្ហានេះបញ្ហាមាត់ថ្មញបានទៀតណាវាជួយបញ្ហាមាត់ថ្មញបានទៀតញ៉ាំទៅវាជួយបញ្ហាជាប់ឈាមណាវាជួយបំបត្តិបញ្ហាជាប់ឈាមបានទៀតគឺល្អមែនតើជាប់ឈាមអាចរុយហ្នឹងគឺក៏ពូកែដែរស្នប់ចឹងណាពូកែជួយច្រើនមែនតើឬដកបាក់ញ៉ាំតាមកណ្ដាស់ណែនាំបើមានណាឈឺជង្គង់ជួយបានបើអូមានអ្នកមានអ្នកមានអ្នកអស់ក្រុមអង្គញណាអស់ខ្លាញ់អស់ខ្លាញ់ជង្គង់គាត់ហូបទៅក្បាត់ហឺតពូកែបើហឺតពូកែស្នប់ចិត្តហឺតពូកែស្នប់ចិត្តណាតោះស្រ័យសមត្ថគូស៊ី2កំប៉ុង76ដុល្លារហូបបាន2ខែទៅ3ខែប្រម៉ូសិនរយៈពេល8ថ្ងៃទៀតណានេះញ៉ាំគូស៊ីញ៉ាំស្រាបានតើអូនមានអីអូនឯងញ៉ាំគូស៊ីអូនឯងញ៉ាំទៅញ៉ាំបាយណាអត់ងាយស្រវឹងទេណាអ្នកញ៉ាំគូស៊ីហើយទៅញ៉ាំបាយអត់ងាយស្រវឹងទេញ៉ាំអត់ងាយស្រវឹងហ្មងណាតោះអញ្ចឹងសូមបងប្អូនមើលរូបរាងគូស៊ីច្បាស់ដើម្បីកុំឲ្យទិញខំបងប្អូនណានេះលេខបញ្ជីការហាងគូស៊ីព្រោះឥឡូវមានអ្នកបន្លំច្រើនបងប្អូនណាទោះអាស័យបកាយនេះមួយមានអ្នកបន្លំច្រើនបងសម្លាញ់អញ្ចឹងបងមើលរូបរាងឲ្យច្បាស់ណាសូមបងមើលរូបរាងឲ្យច្បាស់ឲ្យបងមើលប្រផលថាមានច្បាប់ឬក៏អត់ណាសូមបងមើលប្រផលថាមានច្បាប់ឬក៏អត់ណាបើគេប្រាប់ថាគូស៊ីដូររូបរាងហើយសូមបងប្អូនមើលច្បាស់បើមិនមែនរូបរាងហ្នឹងសូមកុំទិញណាគឺវាបោកប្រាស់បងប្អូនហើយណា
ផលិតផលគូស៊ីមានច្បាប់ពីក្រសួងសុខាមកពីក្រសួងសុខាភិបាលមកសម្ដែងណាឥឡូវនេះពេលនេះម៉ោងនេះរយៈពេល8ថ្ងៃណារយៈពេល8ថ្ងៃបងទិញគូស៊ី2កំប៉ុងណា2កំប៉ុង76ដុល្លារមកសម្ដែង2កំប៉ុង76ដុល្លារថែមប្រេងបលីសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះមួយថែមសាប៊ូលីម្ដងថែមពីមុខបងណាថែមពីមុខអញ្ចឹង4មុខនេះនេះ4មុខនេះតម្លៃតែ76ដុល្លារបងណា4មុខនេះតម្លៃតែ76ដុល្លារបងសម្ដែងឥឡូវបងមើលជិតធំហើយតើតើណាកូនហើយកូនឯងជាតើតើណាកូនតើសិតើកូនឯងជាតើតើណាកូនឥឡូវបងមើលជិតធំណា4កំប៉ុងឈុតធំគឺមានចំនួនច្រើនមែនតើ4កំប៉ុងគឺមានការថែមច្រើនមែនតើបងសម្ដែងណានេះបងមើលឈុត4កំប៉ុង4កំប៉ុងថែមច្រើនមកបងប្អូនពេញចិត្តមកឆ្លាញ់ខ្ញុំធានាជូនណាបងភេជ្ជាខ្ញុំជឿបងប្អូនឆ្លាញ់ឈុត4កំប៉ុងជាងវាយឈុត4កំប៉ុងថែមច្រើនណា4កំប៉ុងថែមច្រើនមែនតើតោះបងមើល4កំប៉ុងមានអីខ្លះនេះឈុត4កំប៉ុងខ្ញុំរៀបជូនបងប្អូនមើលណានេះស្រ័យគូស៊ី4កំប៉ុងនេះបងមើលឈុត4កំប៉ុងឈុត4កំប៉ុងតម្លៃ152ដុល្លារហូបបាន4ខែទៅ6ខែបងឧស្សាហ៍ឈាវជីវ័តហូបបានបងសម្ដែងបងស៊ីថាបងខ្ញុំអ៊ំខ្ញុំជីហៅគាត់នៅកំប៉ុងធំអរគុណស្រីណោចអរគុណអូនសម្ដែងអរគុណប៉ៅមីតា4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែបងណានេះសារាយសមត្ថគូស៊ី4កំប៉ុង152ដុល្លារហូបបាន4ខែទៅ6ខែថែមថែមសាប៊ូអូលីវជូនបង2ដុំថែមប្រេងបលេងសាច់ស្អាតរំលាយខ្លាញ់ក្បាលពោះបំបត្តិសង្វាជួយបងប្អូនមួយថែមរីជនីស្បៃសខាត់ស្បៃអសតនីជួយបងប្អូនថែមជួយបងប្អូនមួយថែមម៉ាសរ៉ាជាបាជ្រួញជួយបងមួយម៉ាសរ៉ាសម្រាប់ជាបាជ្រួញពូកែមែនតែនកាន់តែបတ်គឺកាន់អសតនីជួយបងប្អូនណាថែមជួយបងប្អូនមួយប្រអប់ចាអញ្ចឹងឈុត152ដុល្លារគឺមានច្រើនមែនតែនណាបងខ្ញុំពិតបងខ្ញុំញ៉ាំពិតជាល្អណាស់ឥឡូវដាក់មួយឈុតទៀតហើយអរគុណទេវីសម្រាប់ចិត្តអរគុណទេវីចាសម្រាប់បងប្អូនពុកម៉ែដែលមានជំងឺក្នុងរាងកាយអាចសាកល្បងសារាយសម្បត្តិគូស៊ីបានបងណាបងប្អូនអាចសាកល្បងសារាយសម្បត្តិគូស៊ីបានថាល្អឬមិនល្អណាបើបងឬដងបាននេះបងជឿញ៉ឹងក៏ជឿបងអត់ក៏អត់មិនហ៊ានបខំមកណាជឿក៏ជឿអត់ក៏អត់បើបងមានជំងឺរាគដងបាក់ឬក៏ដងគីបងទិញគូស៊ី4កំប៉ុងណានេះបងទិញគូស៊ី4កំប៉ុង152ទៅប្រើសិនណាបងហូបឲ្យអស់4កំប៉ុងហ្នឹងខ្ញុំជឿថាបងដឹងតែឃើញលទ្ធផលហើយខ្ញុំដឹងថាបងដឹងតែបានលទ្ធផលពី40ទៅ 50% ហើយតិចបំផុតក៏ 20% ដែរបងគូស៊ីជួយបានគ្រប់ជំងឺនិយាយទៅខ្ញុំប្រាគូស៊ីល្អណាស់ខ្ញុំទិញទៅមិនខុសទេបងប្អូនអរគុណគុំគៀសណាប់ចាត់អរគុណគុំគៀសណាប់ចាត់ណាអញ្ចឹងបាទខ្ញុំនិយាយបើបងមានជំងឺរាគដងបាក់ឬក៏បងឈឺក្រពះឬក៏បងឈឺសន្លាក់ឬក៏បងស្ពឹកដៃជើងក៏ខ្យល់ញឹកពុលឡានក៏ទុយថ្លៃព្រេងសវាំងព្រេងណាបងកើតហឺតបងក្អកជាប្រចាំបងធ្លាក់សបងឈឺសន្លាក់បងស្ពឹកបងដងគីដល់សាច់កំពង់កកដល់សាច់ច្រមុះបងទិញ4កំប៉ុងទៅហូបបងទិញ4កំប៉ុងទៅហូបបងសម្លាញ់4
4កំប៉ុងហ្នឹងគឺជួយបងប្អូនបានហើយបងបានធូរយ៉ាងតិចក៏ 30% ដែរណាខ្ញុំកូនខ្ចី3ខែហើយញ៉ាំគូស៊ីអត់ចេះទាស់ទេអើកូនសំណប់ចិត្តទាស់រីងរៃប្រកែណាបងណាអ្នកបំបើដល់កូនហូបគូស៊ីល្អណាអ្នកតងន់ចាប់ពី4ខែឡើងទៅហូបគូស៊ីល្អណាអញ្ចឹងបានដល់ញ៉ៃបងទិញ4កំប៉ុងបង4កំប៉ុង$152បងហូបបាន4ខែទៅ6ខែហូបបានយូរបងណា4កំប៉ុង$152គឺហូបបានយូរណាបងយកតែហូបបងចំណាយតែ152ឯងសុខភាពបងល្អណាបងសាកតាមខ្ញុំនិយាយ152ណា4កំប៉ុង$152ហូបបាន4ខែ6ខែណាខែសាប៊ូអូលីវ2ដុំភេងបលេងស្អាតរំលាយខ្លាញ់ក្បាលពោះ1រាជនីស្បៃសជួយបង1ម៉ាសារ៉ាខេបាជួយថែមជួយបង1ថែមច្រើនណាបងណាថែមច្រើនមែនតើតែបងចង់ទិញ2កំប៉ុងក៏បានដែរណាបើបងចង់ទិញ2កំប៉ុងក៏បានណាបងសំឡាញ់ណានេះ2កំប៉ុង$76បងគ្រឿងសមុទ្រតំអត់តំតាមជំងឺបើ2កំប៉ុង2កំប៉ុង$76បងសំឡាញ់ណា2កំប៉ុងអកុនសៀវឯង2កំប៉ុង$76បងសំឡាញ់បងហូបបាន2ខែទៅ3ខែណាបងណា2កំប៉ុង$76បងហូបបាន2ខែទៅ3ខែបងហូបបានយូរបងសំឡាញ់ចាំចានេះអាសាឈៀងជាមួយខ្ញុំផ្ទាល់ឯងបងណាអាសាឈៀងជាមួយខ្ញុំផ្ទាល់ឯងខ្ញុំបាត់ឯងបងខ្ញុំអត់ដែរស្គាល់ឈៀងជាមួយទៀតទេអត់ស្គាល់សោះហ្មងណាបងជឿក៏ជឿបងអត់ក៏អត់បងសំឡាញ់ណាបងអត់ហ៊ានបខំបងឯងតោះនេះតោះបងគូស៊ី2កំប៉ុង$76បងសំឡាញ់ណាគូស៊ី2កំប៉ុង$76ហូបបាន2ខែទៅ3ខែខែមខែមប្រេងបលៃសេះស្អាតព្យាបាលបញ្ហាសង្វានិងរំលាយខ្លាញ់ក្បាលពោះឲ្យស្លីមជូនបងប្អូនមួយដប1ថែសាប៊ូអូលីវព្យាបាលបញ្ហាសារស្បែកផ្សេងៗជូនបងមួយដបទៀតងឹបឡាកូនណាឈឺសន្លាក់ប្រកាយណាសម្រាប់ចិត្តឈឺសន្លាក់ប្រកាយណាសម្រាប់ចិត្តបងប្អូនត្រូវការឆាតចុះភ័យណាបងប្អូនត្រូវការឆាតចុះភ័យជាបន្តបងសំឡាញ់ប្រម៉ូសិនលក់តែ8ថ្ងៃទៀតបងណាតបមិនបានឡើយប្រម៉ូសិនលក់តែ8ថ្ងៃទៀតទេបងសំឡាញ់ណាលក់តែ8ថ្ងៃទៀតទេបងថ្ងៃទី23នេះលក់ប្រាប់ឯងថ្ងៃទី23ខែ1ចាប់ប្រម៉ូសិនឯង8ថ្ងៃទៀតណាហ្នឹង8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងសំឡាញ់លឿនៗអ្នកនាងបងណាលឿនអ្នកនាងសំណប់ចិត្តលឿនសំណប់ចិត្តលឿនសំណប់ចិត្តឈាមជាមួយបកាយបងសំឡាញ់ហ្នឹងហើយអាសាឈាមជាមួយបកាយណាបងខ្ញុំស្គាល់ឯងចាបងប្អូនខ្ញុំអាសាឈាមជាមួយណាបងអញ្ចឹងតែខ្ញុំនិយាយបងជឿខ្ញុំបងទីបងកំពុងទៅហូបចាណាអូយមកហើយ Love you Ri ខ្ញុំជឿក្បាល4ឆ្នាំខ្ញុំជឿក្បាល4ឆ្នាំញ៉ាំអស់តា2កំប៉ុងបាត់ហើយអរគុណអូនអរគុណបងអរគុណបងសំឡាញ់អរគុណអរគុណសំណាប់ចិត្តបងជឿក្បាលជាប្រចាំមែនជឿក្បាលជាកូនបូកាសំណាប់ចិត្តចាជឿក្បាលជាប្រចាំក៏បូកាដែរសំណាប់ចិត្តចារះរដូវក៏បកាយដែរសំណប់ចិត្តមែនហើយធ្លាក់សអក៏បកាយដែរសំណប់ចិត្តចាបងជឿខ្ញុំក៏ជឿបងអត់ក៏អត់មកហ៊ាននិយាយឯងខ្ញុំអត់បកាយទេមែនហើយតែបងតាមដានខ្ញុំ live វិញហ្នឹងហើយបងតាមដានខ្ញុំ live វិញបងមើល feedback សិនតើគេឲ្យ feedback យ៉ាងម៉េចចាបងថាគូស៊ីបកាយយ៉ាងម៉េចមែនហើយវាអស្ចារ្យយ៉ាងម៉េចណាមែនអ្នកលក់ចេះតែនិយាយឯងចាបងអ្នកលក់មានប៉ុណ្ណានិយាយប៉ុណ្ណាអ្នកលក់ចេះប្រលឹងឯងគូស៊ីក្រុមគូរ៉ៃចាណាប៉ុន្តែសិតតែភ្ញៀវឲ្យ feedback ទាំងអស់មែនហើយសិតតែភ្ញៀវឲ្យ feedback មកវិញទាំងអស់មកសំឡាញ់ចាណាមានអ្នកខ្លះអស់សង្ឃឹមក្នុងជីវិតហើយគាត់មកមានសង្ឃឹមដោយសារគូស៊ីចាបងប្អូនមានច្រើនណាស់មកសម្លាញ់អញ្ចឹងលក់តែ8ថ្ងៃបងណាគូស៊ីកាន់តែញ៉ាំសាច់កាន់តែសារគ្មេងជីវិតថ្ងៃចាស់បញ្ជាក់ជូនបងប្អូនឲ្យហើយចាចា
ធូស៊ីកាន់តែញ៉ាំសាច់កាន់តែស្អាតក្មេងជាងវ័យមិនងាយចាស់បងសំឡាញ់ចំនួនសាច់ចំនួនសក់ចំនួនកញ្ចក់ណាដូចខ្ញុំនិយាយយ៉ាងកាន់តែញ៉ាំសាច់កាន់ស្អាតអត់ងាយចាស់ទេទនីជូនមកណាប្រម៉ូសិនថ្ងៃ23ចាប់ហើយចាលក់តែ8ថ្ងៃទេបងសំឡាញ់ប៉ះមែនហើយលក់តែ8ថ្ងៃទៀតសម្រាប់ចិត្តណាលក់តែ8ថ្ងៃទេបងសំឡាញ់តោះ2កំប៉ុង76ឡាណាំង2កំប៉ុង76ឡាហូបបាន2ខែទៅ3ខែថែមប្រេងបន្លែស្អាតរំលែងខ្លាញ់ក្បាលពោះជូន1ថែមសាប៊ូលេងជូនមកម្ដងណាំង4កំប៉ុង4កំប៉ុង4កំប៉ុង152ឡាមកណាចាបង4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែ4កំប៉ុង152ឡាហូបបាន4ខែទៅ6ខែថែមថែមរេជនីម៉ាស់ម៉ាស់សារាជាបាជ្រួញជូតបងមកប្រអប់មកប្រអប់រេជនីស្បែកសសាច់ខាងជួបបងប្អូនមកឈុតមកឈុតប្រេងបន្លែសាច់ស្អាតរំលែងខាងក្បាលពោះថែមជួបបងប្អូន1សាប៊ូអូលីវថែមជួបបងប្អូន2ដុំ2ដុំសាប៊ូអូលីវថែមជួបបងប្អូន2ដុំ2ដុំកញ្ញាបានចាស់កម្មកញ្ញាបានមកស្រឡាញ់ណាចាខ្ញុំតេញឲ្យប្រដៅខ្ញុំលើកឃូស៊ី2កំប៉ុងបន្តទៀតអរគុណសម្រាប់ចាអរគុណបងសំឡាញ់ផលិតផលនេះគូស៊ីនេះមិនមែនជាឆ្នាំទេចាយកមកក្មេងកញ្ញាបានចាស់កញ្ញាបានកូនខ្ជិលកញ្ញារត់តែល្អណាណងល្អប្រាណាបងអរគុណចាណនអ្នកតងន់ចាំ4ខែឡើងទៅញ៉ាំល្អណាស់ណាអ្នកតងន់ញ៉ាំគូស៊ីចេះហើមជើងឯងអត់មានទឹកនោមប្រៃឯងអត់មានកាឡាភ្លើងឯងណាអត់មានទឹកនោមផ្អែមពេលបោះពោះឯងណាកាត់បន្ថយការកែសម្បាបានទេល្អមែនតើណាអញ្ចឹងបាទខ្ញុំនិយាយថាអ្នកតងន់4ខែឡើងហូបទៅល្អណាស់កូនខ្ជិលហូបគូស៊ីល្អណាស់អ្នកម្ដាយនឹងមីងខ្ញុំគាត់ញ៉ាំគូស៊ីឥឡូវគាត់បានធូរចានណាបងគាត់ញ៉ាំអស់ពីកំប៉ុងម្នាក់អរគុណសម្រាប់ការអរគុណបងសំឡាញ់មួយអាចខាត់ខាត់ចឹងតិចមួយពីរមួយអរគុណអូលីអូលីអរគុណសម្រាប់អរគុណមែនតើអរគុណដែលជឿជាក់លើសារ៉ៃសម្រាប់គូស៊ីរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិផលិតផលដែលមានច្បាស់ត្រឹមត្រូវពីក្រសួងសុខាភិបាលបងប្អូនមើលឲ្យច្បាស់កំប៉ុងណាកុំឲ្យបងប្អូនទិញខុសចាបងប្អូនបងប្អូនមើលច្បាស់ដើម្បីកុំឲ្យបងប្អូនទិញខុសនេះណាបងប្អូនមើលឲ្យហើយខ្លាចបងប្អូនទិញខុសណាបងសំឡាញ់ព្រោះឥឡូវមានអ្នកប្រឡំឈ្មោះខ្ញុំនិយាយប្រាប់និយាយទៅប្រាប់ប្រាស់ចាណាណាំឈ្មោះសៃអូនឈ្មោះសម្រាប់ធម្មជាតិដែរបងប្អូនណាឈ្មោះគូស៊ីនេះដែលគេនិយាយទៅប្រាប់ប្រាស់គេប្រាប់ថាណាប្រាប់ផងរបស់សៃអូនតែដូររូបរាងមិនមែនទេបងប្អូនណាកុំចាញ់បោកគេទេណាសូមបងប្អូនកុំចាញ់បោកគេអសារបងប្អូនមើលប្រផាឲ្យច្បាស់ប្រយ័ត្នប្រផាខ្លាំងខ្លាយអត់មានច្បាប់ទលាប់ផលិតផលសម្រាប់ធម្មជាតិមានច្បាប់ពីក្រសួងសុខាភិបាលណាំណាបងប្អូនណាអញ្ចឹងបងប្អូនវាទៅប្រាប្រាស់គឺអត់ខំណងឯងឲ្យតែបងប្អូនទិញត្រូវខ្លាចតែបងប្អូនទិញខុសណាដល់ថ្ងៃឲ្យតែបងប្អូនទិញត្រូវខ្លាចបងប្អូនទិញខុសចាឥឡូវនេះចប់មកបាត់ទៅហើយចាតោះសូមប្រកាសអ្នកឈ្នះថ្ងៃស្អែកមានបងប្អូនណាព្រោះអីពេល live នេះមានអ្នកមើលតិចហ៎តិចហ៎បើសិនជា500 view ឬក៏ 1k view អាហ្នឹងយើងប្រកាសអ្នកឈ្នះប៉ុន្តែតិចហ៎តោះអញ្ចឹងបងប្អូនរងចាំស្អែកមើលអ្នកឈ្នះទាំងអស់គ្នាណាអ្នកដែលឈ្នះលុយគឺគេនឹងឲ្យតម្លាក់លេខឯងណាគេវាលុយជូនបងប្អូនអ្នកដែលឈ្នះលុយណាអ្នកដែលឈ្នះលុយគេឲ្យវាគេឲ្យតម្លាក់លេខដើម្បីវាលុយជូនចាអូខេបងប្អូនអញ្ចឹងកុំភ្លេចបងប្អូនណាប្រម៉ូសិនគូស៊ីលក់តែ4ថ្ងៃតែប៉ុណ្ណោះ4ថ្ងៃទៀតអា8ថ្ងៃសុំទោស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 បងសុំ4ថ្ងៃទៀតបិទមែនទៅអត់ស្តុកទោសសម្រាប់ជិះសុំទោសសុំតោសុំតោ8ថ្ងៃទៀតចောင်းម៉ូសិនសម្រាប់ចាក់សុំតោណាណាកំបោសង្ឃឹមអូនដាដាកំបោសង្ឃឹមគីឡូគីឡូឯងឈ្នះកំបោសង្ឃឹមជាចែតចាចាកំបោសង្ឃឹមឬដោកម៉ាក់ពូកែណាសម្រាប់ចាក់ឬដោកម៉ាក់ពូកែណាសម្រាប់ចាក់ប្រម៉ូសិនតែ8ថ្ងៃទៀតទេប៉ាមីចាលក់តែ8ថ្ងៃទៀតទេណា
អូខេចាំមើលដាច់ live លើ8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងបងប្អូនណា8ថ្ងៃទៀតចាប់ប្រម៉ូសិនឯងណាគូស៊ី2កំប៉ុង76 2កំប៉ុង76ណានេះថែមប្រេងបល័យរំលាយខ្លាញ់ក្បាលពោះឲ្យពោះស្លីមមួយថែមសាប៊ូអូលីនស្ដាច់សាប៊ូជួយបងប្អូនមួយដោះឲ្យមុខតាំងម៉ាត់ជ្រួយតនេជុំបងយកបួងកំប៉ុងអាគូស៊ីមកបងទៅណានេះគូស៊ី4កំប៉ុង152 4កំប៉ុង152ឡាហូបបាន4ខែទៅមួយខែខែរាជនីស្បៃសរ1 1សាប៊ូអូលីវ2ដុំ2ដុំម៉ាសរាយជាបាជ្រួយ1 1សាប៊ូប្រេងបល័យជូនបងប្អូន1 1អូហូយថែមច្រើនណាស់ឈុតមុខ125 65អូនណាមាន65 125គឺបានគ្រប់មុខចំនួន10មុខឈុតខ្លួនឈុតមុខឈុតសវ៉ា10មុខ125ឡានបងប្អូនរួមរាន់ទាំងអស់គ្នាសំណាក់ចិត្តណារួមរាន់ទាំងអស់គ្នាសំណាក់ចិត្តអូខេឥឡូវខាងនេះចាំនៅខាងនេះបានហើយខ្ញុំបងខ្ញុំឬដងបាត់ហើយប្រើក៏បាត់ដែរតែប្រើគូស៊ីអអាយ៉ាអរគុណច្រើនសម្រាប់ចាត់បាត់ដែរដាច់ដែរអត់ទាន់ហ្នឹងអត់ទាន់ហ្នឹងបងនេះម៉ានិចកូនតូចនេះបងខ្ញុំឬដងបាត់យូរហើយប្រើអីក៏មិនដែរបាត់ដែរដល់ប្រើគូស៊ីបងអស់មួយកំប៉ុងឲ្យលើអន់ហើយអូហូយម៉ានិចកូនកូនតូចអរគុណសម្រាប់ចាត់ប្រកែម្លេះណូប្រកែម្លេះណូខ្ញុំសុំអាយទៅណាបងខ្ញុំខោហ្វីតបេកទីមកអូយបងឲ្យបងតោចអ្ហាដៃអង្វៃណាដៃអង្វៃណាយកបានយកទៅយកអត់ណាបាទបាទប្រាប់ទៅលឹកបាទប្រាប់ទៅលឹកកូនយកអានោះបាទទៅទៀតដាក់លុយណាណាកាដាក់លុយហើយណែក្មោកាញ់ហត់ណែហត់កាញ់ដាក់មែនអត់ដាក់លុយចាក់ដាក់អានកពុះដល់ម៉ានិចកូនតើបងខ្ញុំកើតឬដូរបាត់យូរហើយប្រើអីក៏មិនដែរបាត់ដែរដល់ពេលញ៉ាំគូស៊ីឥឡូវអន់ហើយអរគុណចាប់អរគុណសំណាប់ចិត្តអញប្លុកអាមួយនឹងហើយក្មូឲ្យក្មូអាប្រកាច់នឹងហ្នឹងស្អីទេហើយវ៉ាន់យូវ៉ាន់យូរហូតនេះគាត់មកដល់យូរចេះទៅសោះកាច់យូរអ្នកចាំប្រម៉ូសិនឲ្យឲ្យបាត់ប៊ូនេះបាត់ប៊ូទៅអូថយថយថយកាត់តាមមកណាបាត់ប៊ូទេអញ្ចឹងបងប្អូនឲ្យមានរឺដងបានណាបងប្អូនណារឺដងបានជាអូនអើយប្រកាយណាស់ប៉ៅមានតែដឹងបានបងបាត់ទេអូនកូនម៉ែសំរងកូនឯងនៅស្គីនសិនចាប់ប៉ែជាប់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 ប៉ែជាប់ឯងជាប់ចាប់ប៉ែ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 ជាប់ងឡឹមយូតាយូតាងឡឹមយូតាយូតាយូតាឬដងបាត់ម៉ាងប៉ុងជាអត់ទៀងអូនតែដឹងអាជាសំណាប់ចិត្តណាអត់ដឹងឯអូនតែដឹងអាជាសំណាប់ចិត្តឬដងបាត់ប្រកែណាសំណាប់ចិត្តហើយឬដងបាត់ប្រកែណាសំណាប់ចិត្តហើយណាឬដងបាតបងប្អូនចូលមកតោះចូលមកឬដងបាតមែនបងឬដងបាតលៀនថ្លៃប្រព័ន្ធណាបងណាគូស៊ីប្រកែណាបងសម្លាញ់ណាបងបាញ់ភ័យមិនបាក់ចិត្តអូយឬដងបាតទៅរកឆ្នាំណាជួយបានបងឬដងបាតគូស៊ីជួយបានតាណាតោះឥឡូវខ្ញុំទិញឲ្យម៉ាក់ប្រើទៀតអរគុណម៉ានិចកូនតូចអរគុណម៉ានិចកូនតូចគាត់ថាគាត់កើតឬដងបាតគាត់ប្រើអស់ហើយណា
ាត់ទៅគុកកន្លែងអស់ហើយគ្មានបាត់ទេគាត់លេបឃូស៊ីទៅមកកំប៉ុងឲ្យអស់ហើយណាចាឆ្លងទលេហើយហូបឃូស៊ីល្អណាស់កូនខ្ចីណាកូនខ្ចីហូបឃូស៊ីអត់ចេះតោះហើយបងប្អូនខ្ញុំមិនដឹងថាបងប្អូនជឿខ្ញុំឬអត់ទេបាទតាមសក់អ៊ំលេងចង់លេងអូឃូស៊ីឈឺក្បាលបកាយណាស់សំណាប់ចិត្តឃូស៊ីឈឺក្បាលបកាយណាស់សំណាប់ចិត្តបកាយណាស់ឆ្លងទលេហើយខ្ញុំផ្ទាល់បងអត់ចេះទាស់រីងរៃទេណាអត់ចេះទាស់រីងរៃសោះហ្មងហើយកំភៃតែញ៉ាំឃូស៊ីទៅខ្លាចទាស់ធនីជួលចេះទាស់ហីបើបងញ៉ាំឃូស៊ីហើយណាបើបងញ៉ាំឃូស៊ីហើយបងបំបៅដោះកូនល្អលេខ1ណាបើបងញ៉ាំឃូស៊ីហើយបងបំបៅដោះកូនល្អណាស់បងល្អខ្លាំងហ្មងខ្ញុំមិនដឹងថាបងជឿខ្ញុំឬក៏អត់ទេបងណាបងជឿក៏ជឿបងអត់ក៏អត់ខ្ញុំហ៊ានបខំបងទេណាខ្ញុំបានទិញហើយញ៉ាំល្អណាស់ចន្ទថា KPC អរគុណសំណាប់ចាត់អរគុណចន្ទថាសំណាប់ចាត់ចន្ទថាភេច្រើនបងប្អូនណែគាត់បានទិញប្រាំងហើយគឺគាត់និយាយអញ្ចឹងណាគឺគាត់និយាយអញ្ចឹងទាំងអស់គ្នាថាអូហូបហើយល្អណាស់ហូបហើយល្អណាស់ចាហូបហើយបាត់អញ្ចេះបាត់អញ្ចោះហូបទៅសាច់ស្អាតអញ្ចេះសាច់ស្អាតអញ្ចោះអញ្ចឹងណាហូបទៅសាច់ស្អាតទៅបងឃូស៊ីហូបទៅសាច់ស្អាតណាស់សំណាប់ចាត់បងនៅណាឯងបងអត់អីបងខ្ញុំស្អីចឹងកុំលឿនបងមិនលឿនទេមិនលឿនទេចាំខ្ញុំឡាយចាប់ខ្ញុំតេតទៅម៉ែម្ដងទៀតណាថាធ្វើជួបគ្នាម៉ងម៉ាងឯងស្អីអូខេបងសំណាញ់បាយបងបាយអញ្ចឹងឥឡូវនេះបងប្អូនណាបងតេងឃូស៊ីបងបានយូលីនច្រើនហើយបងចង់តេងឈុត125ក៏ចំណាញ់ដែរណាអត់មានឈុតណាដែលចំណាញ់ដូចឈុត125ទេបងសំណាញ់ឈុត125ជាឈុតដែលចំណាញ់ជាងគេបងណាឈុត125ជាឈុតដែលចំណាញ់ជាងគេស្នប់ចិត្តឈុត125ជាឈុតដែលចំណាញ់ជាងគេស្នប់ចិត្តតោះនៅថៃបងតាក់តងជោគភ័យបងណានៅថៃបងឆាតជោគភ័យទៅគេឲ្យតំណាងចែកចាយនៅថៃបងសំឡាញ់ណានៅថៃបងឆាតជោគភ័យទៅគេឲ្យតំណាងចែកចាយនៅថៃបងសំឡាញ់ធ្លាក់សពូកាលី1បងត្រូវនីឡាកូនម៉ាក់អរគុណសំណាប់ចិត្តអូហូយបងប្អូនឲ្យធ្លាក់សពូកាលី1ធ្លាក់សពូកាលី1សំណាប់ចិត្តណាធ្លាក់សពូកាលី1រាំងរដូវជក់ពោះពេលមករដូវពូកាលី1សំណាប់ចិត្តរាំងរដូវជក់ពោះពេលមករដូវពូកាណាបងសំឡាញ់ឈឺក្បាលរហិតរហាយអស់កម្លាំងឧស្សាហ៍កុកខ្យល់ពូកាណាបងសំឡាញ់ពូកាគ្រប់មុខហ្មងណាញ៉ាំហើយសាច់ស្អាតខ្មៃជាងវាងាយចាស់សំខាន់គឺជួយស្បែកបងប្អូនបានអ្វីដែលល្អបំផុតដែលបងប្អូនចង់បានគឺវាជួយស្បែកឲ្យបងប្អូនសាច់ចាស់មិនងាយចាស់ជំនួយសក់ជំនួយកញ្ចក់នឹងឯងល្អបងណាល្អតោះបងប្អូនមានតេតតូននឹងជាមួយអីបងប្អូនអាចសួរខ្ញុំបានទៀតឈុត125មេខ្លះតោះសំណប់ចិត្តបង្ហាញជូនបងប្អូនណាឈុត125ឈុត125ជាឈុតដែលចំណាញ់ជាងគេបងបានគ្រប់មុខណាទាំងអស់គឺបានដាក់មុខរាជនីស្បៃសខាត់ស្បៃអសតនីជួយបងប្អូនណាជួយបងមុខម៉ាសារាជាបាជួយជួយបងមុខចាអានីសានសានខ្ញុំញ៉ាំអស់មួយកំប៉ុងហើយបាត់ឈឺក្បាលហើយឬដូងបាក់គ្រាន់ទៀតអរគុណសំណប់ចិត្តអរគុណអានីសានសានគាត់ថាគាត់ញ៉ាំអស់មួយកំប៉ុងឬដូងបាក់ឬឈឺក្បាលអន់ហើយតោះអញ្ចឹងរាជនីស្អីស្រក
រីជ្រីស្វាយស1ម៉ាសរ៉ាយ1ពងកាកឡាប1សរុំសាច់ចាំ1ភេងបលៃសាច់ចាំ1ភៀអំលេខ្លាញ់1កែអបកនិច1លេទឹកអប1លេព្រឹក1 3 4 5 6កែ1 2 3 4 5 6 7 8 9សប៊ូអូលីវ1លេមេជីក1 10មុខបង10មុខនេះ125ដុល្លារបងសំឡាញ់ហ្នឹងណា10មុខនេះតម្លៃតាម125ដុល្លារបងសំឡាញ់ណាតម្លៃពេញ3ឲ្យ6បងតម្លៃពេញ360ដុល្លារបងសំឡាញ់នេះបងណានេះតម្លៃពេញ360ដុល្លារបងសំឡាញ់ណានេះតម្លៃពេញ360ដុល្លារបងណា360ដុល្លារពេលនេះឥឡូវនេះម៉ោងនេះលក់ជូនបងប្អូនតែ125ឯងបងណាលក់ជូនបងប្អូនតែ125ដុល្លារបងសំឡាញ់បងចំណេញព្រោះឯងបងបានគ្រប់មុខណាបងបានឈុតសាប៊ូបងបានឈុតសង្វាបងបានឈុតស្បែកសបងបានឈុតសាច់ចាំបងបានឈុតរំលេងខ្លាញ់ក្បាលពោះបងបានឈុតបណ្ដោះសាច់មុខបងបានឈុតជាបាមុខខ្មោតបងបានឈុតជាបាមុខជួយមុខជួងណាបងបានឈុតជាបាមុនគ្រប់ប្រភេទបងបានឈុតឲ្យមុខស្អាតបាត់ស្នាមណាបងបានលេព្រឹកបងបានលេយប់បងបានលេខ្លួនបងបានឈុតខាត់ស្បែកគ្រប់មុខបងណាបងបានគ្រប់មុខណាលក់ជូនបងប្អូនតា125ឯងគ្រប់មុខបងណាគ្រប់មុខលក់ជូនបងប្អូនតា125ដុល្លារបងសំឡាញ់ណាអត់ថ្លៃទេតានីជូនបងប្អូនມັນថ្លៃទេផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការណានេះលេខបញ្ជីការណាបើលើនឹងផលិតផលមានច្បាប់ពីក្រសួងសុខាភិបាលមានលេខបញ្ជីការមានចូលឡាបូតេគុណភាពមាន GMP ថាប្រើចាស់បងប្រើមកឆ្លាញ់ប្រើមកឆ្លាញ់អត់ចេះខូចសុខភាពទេកាន់តែប្រើកាន់តែស្អាតប្រើដោយទំនុកចិត្តផលិតផលមានច្បាប់មានក្រុមហ៊ុនត្រឹមត្រូវបច្ចុប្បន្នតម្លៃមកកាត់ជួបបងប្អូន3ឲ្យ6បងណា3ឲ្យ6លក់ជួបបងប្អូនតាម125ឯង360ដុល្លារបងមើលណា360ដុល្លារលក់ជួបបងប្អូនតាម125ឯងស្នប់ចិត្តអូហូយទូថ្លៃមែនខ្មូទៅណាខ្មូខ្មូ360ដុល្លារបងណា360ដុល្លារលក់ជួបបងប្អូនតាម125ឯងបងឲ្យទៅរត់អាម្ដងទៀតមើលដាក់ម្ដងទៀតមើលបានអត់ធូរថ្លៃអត់ពលើហ៎ដឹងអត់ហ៎360ដុល្លារមកសំឡាញ់នេះ360ដុល្លារខ្មូណានេះចាយទៅទុកទឹកណង360ដុល្លារនោះជួយបងប្អូនតែ125ណាញ៉ាប់អត់ថ្លៃទេ360ដុល្លារលក់ជូនបងប្អូនតា125ឯងបងលឿនលឿនចាតោះខ្ញុំទៅទុកទឹកមួយខ្មុំមកម្ដងតោះអញ្ចឹងលឿនមកណាលឿនលឿនសម្រាប់ចែកប្រម៉ូសិននេះអត់មានយូរដែរទេបងអូនបើស្អាតវាអត់មានស្តុកច្រើនណាអត់មានស្តុកច្រើនទេសម្រាប់ចែកតោះឥឡូវមកមើលឈុត125ឡើងវិញតែបងណាបងចំណាយលុយម្ដងបងស្អាតពីមុខដល់ចុងជើងណាបងចំណាយលុយម្ដងបងស្អាតពីមុខដល់ចុងជើងសម្រាប់ចែកតោះមានគេខ្លះមើលឡើងវិញបងណាតាឈុត125ឈុត125ជាឈុតតែបងប្អូននិយាយថាប្រាហើយសុបាយចិត្តសុបាយចិត្តតាទី1
មានរាជនីខាត់ស្បែកបងណារាជនីខាត់ស្បែកជាស្បែកសខាត់ភ្លាមសភ្លាមខាត់ជាប្រចាំវាជួយព្យាបាលបញ្ហាស្នាមនិងសង្វាលើដោះខ្លួនរបស់យើងតាមបងណាជួយបងប្អូនមួយថែមលេទឹកអប់តាមបងណាលេទឹកអប់លាបភ្លាមជាថាលាបភ្លាមត្រជាក់យើងបងប្អូនលេទឹកអប់នេះលាបហើយមានថាស្អីសិនប្រទេសបតាគឺឲ្យបងណាលាបទៅទី1លាបភ្លាមវាចូលស្បែកយើងម៉ាត់ល្អខ្លាំងបងលាបទៅចូលស្បែកយើងម៉ាត់ល្អខ្លាំងមែនតើណាម៉ាត់ល្អអ្វីតែផ្សេងគឺត្រជាក់ស្បែកត្រជាក់ស្បែកមែនតើបងប្អូនត្រជាក់ស្បែកខ្លាំងណាស់ណាប់ចិត្តណាត្រជាក់ស្បែកមែនតើណាអត់មានថាលាបទៅបងអើយប្រទេសបតាស្បែកណាបងពិបាកណាអត់ទេសម្រាប់ចិត្តលាបហើយគឺថាស្បែកយើងណាត្រជាក់ទន់អត់ស្អាតទៀតណាខ្ញុំថាលាបលេខ្លួនពីមុនណាលាបឲ្យមិនរានអុយពិបាកខ្លួនណាខ្ញុំលាបឲ្យមិនអុយស្អិតខ្លួនពិបាកតែលេខទៅអត់គឺអត់ណាកាន់តែលាបកាន់តែចូលស្បែកខ្លួនក៏អោបដូចទឹកអប់អញ្ចឹងបាត់ចិត្តអានេះគេហៅថាលាបហើយស្រស់ស្រាយហ្នឹងហើយយើងមានថាស្រស់ស្រាយវាអត់ធុញថប់អត់ស្អិតទៅអត់ពិបាកខ្លួនទេចឹងហីចឹងណាតាឈុត125មានជំនីខាត់ស្បែក1លេទឹកអប់2ណាសេរ៉ូមសាច់ចាំមិនតឹងស្បែកមុខជាបញ្ហាមុខខូចខ្មោតដំណោះសាច់មុខតម្លៃ80ជួយបង3ហើយឡើង12ជួយឡើង2ណាថែមហ្វូមទឹកហ្វូមផ្កាកាឡាបដល់បងណាហ្វូមទឹកហ្វូមផ្កាកាឡាបអ្នកថាវាទាំងអស់សូមបញ្ជាក់ទីបងណាផលិតផលបោះសម្រាប់ធម្មជាតិអត់មានថាមួយជួយមួយទេផលិតផលក្នុងមុខជួយចាក់ពី3មុខ4មុខ5មុខឡើង10មុខឡើងទៅណាហ្វូមនេះដល់មុខបាត់បញ្ហាជាប់អាចរុយបដងសាច់មុខជាបញ្ហាមុខខ្មោតណាបងណាជួយបង1ណា1 2 3 4ទី4ទី5ថែមស៊ីស្គ្រីន UV ការពារកម្ដៅថ្ងៃលាបជាប្រចាំវាជួយទប់ស្កាត់ការពារណាបងណាឃើញចាលាបជាប្រចាំវាជួយទប់ស្កាត់ការពារកម្ដៅឡើងចំអាចរុយទាំងអនាគតណាបងណាវាលាបទៅមុខយើងគឺថាទន់រលោងម៉ត់ចំនួនម្សៅផាន់សាទៅដល់បានមុខយើងស្រស់ស្អាតធន់នឹងទឹកធន់នឹងញើសជួយបង1ទី5ក្រែមអកដេក្រែមជាបងប្រវោមាត់លាបទន់ប្រវោមាត់ខ្លាំងបងណាក្រែមនេះកាន់តែលាបកាន់តែទន់ប្រវោមាត់ហើយអ្វីសំខាន់បងណាអត់មានថាលីទៅប្រទេសបតាណាហូអាលេខ2អាលេខ1ក្រែងណាក្រែងណាបងណាតាក្រែងបងណាក្រែងនៃក្រែងអอร์แกนิกលាបទៅទី1អត្ថប្រយោជន៍ពិសេសគឺលីទៅវាស្អាតមាត់យើងណាឃើញទេវាជាប់ពណ៌បានយូរណាយើងអត់ចាវាអត់ឆាប់ច្រែហើយវាអត់មានរបរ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 ទេគឺវាទន់នឹងមាត់អត់គុណបបោមាត់ទន់បបោមាត់មែនតែនណាហើយលាបទៅជួយព្យាបាលបញ្ញាខ្មៅបបោមាត់ទៀតអត់ចេះខូចមាត់ទេបងណាក្រែមមកកន្លែងក្រែមធម្មជាតិឲ្យបង1ណា1 2 3 4 5 6ណាទី6ឲ្យក្រែមមកកន្លែងទី7ម៉ាស់សារាយណាម៉ាស់នេះជាម៉ាស់ដែលល្អបំផុតបិទភ្លាមសភ្លាមណាបើជាប់ជាប្រចាំព្យាបាលបញ្ហាមុខជ្រួញខ្មៅក្រុមភ្នែកបើសារជាតិពុលសារជាតិកខ្វក់ចេញផ្ទៃមុខបានយ៉ាងល្អផ្ចិតរុនរោមលើផ្ទៃមុខបន្តឹងស្បែកមុខណាបងណាល្អមែនតើជួយបង1 1 1 2 3 4 5 6ទី7ទី8បងណាឡេមេជីកឯកទេសព្យាបាលបញ្ហាមុខប្រហោងសម្រាប់បងប្អូនដែលមានបញ្ហាមុខខ្មោតមុខប្រហោងមុនខ្ទុំមុនកប់មុនរោបញ្ញាជមអាចរុញសរសៃក្រហមមុនការស្បូនមុខខ្មៅថាជួយបានបកកាយលេខ1សម្រាប់ចិត្តណាអូអាយុ25ឆ្នាំគូស៊ីបងសរសៃគូស៊ីកំថាតែ27ឆ្នាំបងកូនខ្មែរអាយុ2 3ខែមកខូបក្រហមបានទេបងសម្លាញ់ណាអត់មានរឿងអាយុឯងបងសម្លាញ់ណាអត់មានផលប៉ះពាល់ដល់សុខភាពទេសម្រាប់ចិត្តណាយកសរសៃពីកំប៉ុងថែមបងសម្លាញ់អើយបងប្អូនខ្ញុំចង់បងតលាក់លេខទេណាឯងបង
7ខែលេបគូស៊ីជាគីចានេះ7ខែបងណា7ខែយូរ7ខែគាត់មានគីទឹកអង្គណាគាត់លេបគូស៊ីជាឬគាត់នេះគាត់លេបគូស៊ីជា7ខែហើយកូនខ្ញុំញ៉ាំគូស៊ីរងថ្ងៃបងចាណាគាត់ជាអីនេះឬគាត់ពេលគាត់ឈឺអាយុ7ខែញ៉ាំបងណាក្លាប់មួយអាយុ7ខែសំណប់ចិត្តយុបងណាអាយុ7ខែគាត់លេបគូស៊ីជាណាតាងបងអូននេះគាត់ជាអីនៅភូមិកោងស្រែខុងលវេស្រុកស៊ីធកណ្ដាលខេត្តព្រៃវែងណាឈ្មោះអាផ្លយគាត់ឈ្មោះអាផ្លយបងណាឈ្មោះអាផ្លយនៅភូមិកោងស្រែខុងលវេស្រុកស៊ីធកណ្ដាលខេត្តព្រៃវែងចាំបងអូននេះពេលគាត់កាគីណាពេលគាត់ឈឺហើយគាត់ហូបគូស៊ីជាចាតាងបងអូនអញ្ចឹងបញ្ជាក់បងប្អូនណាតោះមើលឈុត185តទៀតមើលឈុត185តទៀតអូ my god ខផងឆាប់ផងហើយពេលនេះឈួរទេវាឈុតនេះតោះ1 2 3 4 5 6 7 8ឡែមិនជីបញ្ជាក់ឡើងវិញណាឯកទេសព្យាបាលបញ្ហាបុកប្រហោមមុនខ្ទុំមុនកប់មុនរោគណាព្យាបាលបញ្ហាជាប់អាចរត់ប្រការទី1ចាំដែរបងឯងមើលកូនមើលសៅទៅកូនស្អីមើលទី8ទី9ថែមសាប៊ូអូលីវបងណាដុំមុខបាត់បញ្ហាមុនខ្ទុំមុនកប់មុនរោគដុសខ្លួនបងប្អូនពីមុនបើដឹងថាគូស៊ីល្អអញ្ចឹងខ្ញុំមិនកាត់ដៃស្បូនទេចាពេលខ្ញុំកាត់ដៃស្បូនហើយជ្រុះសក់ខ្លាំងណាស់ចាខ្ញុំហើយឆាប់ភ័យទៀតខ្ញុំញ៉ាំគូស៊ីអស់ពីកំប៉ុងទេបាត់ជ្រុះសក់បាត់ភ័យស្បែកដល់ភ្លឺថ្លាជាងមុនអូមិនស្ពេចចាគាត់និយាយណាបើគាត់ដឹងតាគូស៊ីប្រកាយអញ្ចឹងគាត់អាចកាត់ដៃស្បូនចេញទេគាត់និយាយចាខ្ញុំប្រហោះក្រែម130បងសម្លាញ់ខែមកលឿនម្ដងក្រែម130ខែមកលឿនម្ដងសាប់ចិត្តតោះឥឡូវឈុតទី8បងណាអាចឈុតទី9អូលីវឈុតទី10ថែមប្រេងបន្លៃសាច់ចាំសាច់ស្អាតសម្លេងខ្លាញ់ជួលបងប្អូន1អញ្ចឹងឈុតនេះតម្លៃពេញ360ដុល្លារលក់ជូនបងប្អូនតាម125មែនអត់ចិត្តតែ125ដុល្លារតែប៉ុណ្ណោះបងចង់បានរន់ឆាចូលពេលឥឡូវបងសម្លេចណាតេញឲ្យតាន់បងប្អូនតេញឲ្យតាន់តែតាន់សម្រាប់ចិត្តតាវើវើបងណាវើវើតាឥឡូវសុំបងប្អូនសិនស្រ័យគូស៊ីព្រោះចិត្តដាច់ស្តុកឯងអញ្ចឹងលក់ឲ្យប្រហើយស្តុកត្មងទៅណាតាបងឃើញបែបមុនហ្នឹងឯងកាប់ដៃស្បូនហើយបញ្ហាជ្រុះសក់ឆាប់ភ័យណាតាបញ្ជាក់បងណាអ្នកមានបញ្ហាគីដៃស្បូនអីក៏ដោយកុំតន់សម្រាប់ចិត្តនឹងកាហ្វេកាត់ស្រ័យគូស៊ីអាចជួយដោះស្រ័យបានណាអាចជួយដោះស្រ័យបានព្រោះមានស្ដាយក្រោយច្រើនណាណាអញ្ចឹងបញ្ហាគីដៃស្បូនដោះសាច់នឹងស្បូនបញ្ហារោគសត្រីគ្រប់ប្រភេទកុំអស់សង្ឃឹមស្រ័យគូស៊ីអាចជួយដោះស្រ័យបានយ៉ាងពូកែបងប្អូនតាឥឡូវមកមើលប្រម៉ូសិនសម្រាប់ចិត្តណាមកមើលប្រម៉ូសិន2កំប៉ុង76ដុល្លារបងប្អូនហូបបាន2ខែទៅ3ខែស្រ័យគូស៊ី2កំប៉ុងថែមយូលីន2មុខប្រម៉ូសិននេះជាប្រម៉ូសិនថែមច្រើនជាលើកចុងក្រោយបញ្ជាក់បងណាចាប់ពីចូលផុតប្រម៉ូសិនចូលប្រម៉ូសិនថ្មីទៅមានប្រម៉ូសិនការថែមច្រើនអញ្ចឹងឯងបងឃើញស្រាប់ហើយដូចប្រម៉ូសិនមុនដល់ចាំខែមុនណា2កំប៉ុង76ថែមការពីកំប៉ុងថ្មីមួយតើឡើងអត់ទេតែគូស៊ី2កំប៉ុងបានយូលីន2មុខអីគេ2មុខហ្នឹងថែមប្រេងបន្លៃសាច់ស្អាតរំលីងខ្លាំងបងណារឹតក្បាលពោះជួយសក់ឡាញ់ក្បាលពោះខ្ញុំហាត់ដែរហាត់មកអាទិត្យសក់បាន 30% ហើយលាបលើស្បែកជួយសាងខូឡាជែនលើស្បែកយើងស្បែកយើងតឹងរលោមមានសំណើមព្យាបាលបញ្ហាសង្វានិងស្នាមបងណា
ជូនបងប្អូនមួយអញ្ចឹងស្រ័យខុសេ2កំប៉ុង76ថែមយូលីន2មុខ2កំប៉ុង76ដុល្លារថែមយូលីន2មុខតើបងណាថែមយូលីន2មុខនេះអញ្ចឹងបងចង់មករត់រាន់ហើយបងសម្លាញ់ប្រម៉ូសិនលក់ជូនបងប្អូនតែ8ថ្ងៃទៀតតែប៉ុណ្ណោះបិទប្រម៉ូសិនថ្ងៃទី23តើបងណាបិទប្រម៉ូសិនថ្ងៃទី23រត់រាន់ឆ្លាតចុះពេញដាក់ចិត្តឥឡូវបងយក4កំប៉ុងវិញណា4កំប៉ុងការថែមកាន់តែច្រើនជាឈុតដែកចំណេញបំផុតស្រ័យគូស៊ី4កំប៉ុង152បានស្រ័យគូស៊ី4កំប៉ុងការថែមត្រាប់ទៅវិញបាន15មុខ5អីគេតោះគូស៊ី4កំប៉ុង4កំប៉ុង152ដុល្លារ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំតោះបងណាសួរឆ្លើយ6កំប៉ុងចាបងជាស្រ័យបងសំឡាញ់ខមមិនចាំពេលបងណាសួរម្ដងនេះបងសំឡាញ់បងអូប្រមួយកំប៉ុងថែមច្រើនខ្លាំងសម្រាប់ចិត្តតោះការជុះពេបងតោះ4កំប៉ុង152ណាបងណាឃើញមានសល់4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមរោគស្ត្រីប្រមាណកំប៉ុងជាអត់ឯកំបត់បាននេះបងអត់ដឹងឯបងណាស្រ័យកូស៊ីជាការព្យាបាលតាមបែបកោសិកាជាការជួយដល់ស្រ័យតាមបែបកោសិកាប្រាំងក្នុងចាំខ្ញុំប្រាប់បងទីទៀតណាតោះមិញបងដូរគ្រីតលេងហ្នឹងឯងថតហ្នឹងអូនវាលុយចាក់បាញ់ឲ្យជុំនេះដែរខ្ញុំដូរគ្រីនឹងហើយបាយទៅនេះតា4កំប៉ុង152យប់ហើយនៅមិនតាន់កេងទេបងអូនសម្លាញ់ចាបងយប់តែបងមកទៅ7កន្លះដាក់ពួកខ្ញុំមក2ភ្លឺអីបងណាតាបងប្អូន4កំប៉ុង152ការថែមតាប់ទៅវិញដល់ទៅ5មុខ4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំ4កំប៉ុងនេះបងជាតិតិចណាក៏ 40% 60% ដែរអ្នកខ្លះ4កំប៉ុងនេះជា 100% ក៏មានដែរបងណាតា4កំប៉ុង152ថែមតាមបងណារាជនីម៉ាសរ៉ៃម៉ាសរ៉ៃបិទមុខបិទភ្លាមសភ្លាមបិទជាប្រចាំជាបញ្ហាមុខជ្រួញបងណាឲ្យបងមកប៉ះត្រៃសិសិលបងមួយរាជនីស្បែកសខាត់ភ្លាមសភ្លាមខាត់ជាប្រចាំជាបញ្ហាស្នាមនៅសង្វាលើដងខ្លួនឲ្យបងមកឈុតថែមស្ដាច់សបូសបូលីដងមុខបាត់បញ្ហាមុនខ្ទុំមុនកក់មុនរោបាត់បញ្ហាខ្លាញ់មុខរីមុំមិនអាប់លៀសម្រាប់ផ្ទៃមុខយើងបានយ៉ាងល្អឲ្យបង2ដង20រៀលឲ្យបង2ដង20ដុល្លារណាក្រែងនឹងលៀបហើយលៀបប្រេងហ្នឹងពេញបល័យអត់ទេបងចេះបបាយលៀបលេខទាំងអស់ហើយថ្ងៃណាលៀបទាំងអស់មកខ្ញុំលៀបពេញបល័យហីថ្ងៃណាអត់លៀបពេញបល័យខ្ញុំលៀបលេខទាំងអស់ណាអានេះមកតលី5ថ្ងៃអានេះមកតលី2ថ្ងៃទេបងណាមកចាំលៀបចូលគ្នាបងសម្លាញ់តោះ4កំប៉ុង152ការថែមត្រាប់ទៅវិញនេះអូលើ2ដុំខាត់ស្បៃ1ម៉ាស់1និងប្រេងបល័យសាច់សារំលីខ្លាញ់ឲ្យបងប្អូន1សរុបលុយការថែម5មុខនេះ110ដុល្លារ4កំប៉ុង152ការថែមត្រាប់ទៅវិញដល់ទៅ110បងចង់បានឆាតជុះពេញដល់ចិត្តរੂរន់ឡើងបងប្អូនណាយកទៅប្រម៉ូសិន6កំប៉ុងហ្នឹងគឺថែមឲ្យប្រេងបល័យមួយនឹងអូលីវនេះមិនដុំពីលើទៀតបងសម្លាញ់អញ្ចឹងជុះ6កំប៉ុងហ្នឹងបងបានអូលីវ3ដុំប្រេងបល័យ2ម៉ាស់1ខាត់1បងសម្លាញ់រលីតម្រងនោះប្រកែបងសម្លាញ់ចាយបងយក2កំប៉ុងឆាតជុះពេញបងសម្លាញ់មីងបានទិញធារីច័ន្ទមីងបានទិញ14កំប៉ុងហើយតែគូឲ្យស្ដាយមីងមិនអាចយករបស់ថែមបានច្រើនចាំមីងទៅខ្លួនឯងមីងទិញឲ្យបានច្រើនតែម្ដងអរគុណច្រើនម៉ាក់មីងធារីច័ន្ទម៉ាក់មីងសុខគេមែនម៉ាក់មីងមាសួរម៉ាក់មីងធារីច័ន្ទម៉ាក់មីងសុខគេមែនម៉ាក់មីងហ្នឹងចាំម៉ាក់មីងថារីចាំយើងមកសុខខ្មែរម៉ាក់មីងចាំយើងសម្រុកទិញរបស់ថែមមកច្រើនម៉ាក់មីងណោះអើកូនម៉ាក់មីងតោះតោះតោះអត់ជួយយកទៅណាក៏ជួយយកទៅមិនអីទេតោះ
4កំប៉ុង152 2កំប៉ុង76ដុល្លារអូនសម្លាញ់76ណាតោះអញ្ចឹងគឹមសុំបងស្រែងតិចក៏សួរថាបើវាប្រកាយវាល្អមែនហេតុអីក៏មិនអាចកំណត់កំប៉ុងថាប្រមាណកំប៉ុងជាបានស្រ័យគូសិជការដោះស្រ័យតាមបែបកោសកាពីខាងក្នុងកោសកាយើងអាចមើលផ្ទៃក្រៅឃើញបានបងប្អូនណាអ្នកមានផ្ទៃពោះ4ខែហូបបានបងសម្លាញ់ក្បាលខូចក៏ទឹកទៀតតោះអបចាំចាស្អីស្រ័យគូសិជការជួយដោះស្រ័យបញ្ហាជំងឺជិះខាងកោសកាពីខាងក្នុងបើសិនជាកោសកាបងប្អូនរឹងមាំអានឹងឃើញផលលឿនហើយណាបងថាគេគឺខមមិនទេអ្នកខ្លះលឿនខ្លាំងមួយអាទិត្យកន្លះខែកន្លះកំប៉ុងមួយកំប៉ុងឃើញផលក៏មានដែរអ្នកខ្លះ2កំប៉ុង3កំប៉ុង4កំប៉ុង5កំប៉ុង6កំប៉ុងទៅឃើញផលណានឹងអាសាអីសាកោសកាក៏ខ្សោយបានឃើញបានខ្វះឃើញផលតែបើកោសការើងមួយឃើញផលលឿនណាបងណាខ្ញុំក្រង់ទីឲ្យច្រើន2កំប៉ុងធូរឲ្យបងសម្លាញ់បើកោសការើងមួយហ្មងតោះចាំងគ្រប់បញ្ហាជំងឺទាំងអស់បងប្អូនសុំកុំអស់សង្ឃឹមបញ្ហាគិសដៃស្បូនឈឺដៃស្បូនដុសសាច់ក្នុងស្បូនបញ្ហារោគសត្រីធាក់សររដូវមកមិនទៀងឈឺចុកចាប់ឈឺចុកពោះពេលមករដូវរាំងរដូវឈឺក្បាលជាប្រចាំថាលហើយអស់កម្លាំងអាសាកុកខ្សោយបញ្ហាសម្បងភ្នែកមញោភ្នែកកន្ទុយខ្លាញ់ភ្នែកឬដងបាត់បកាលេខ1បងណាក្រុមការជួយបញ្ហាបេះដូងខ្លាញ់រុំបេះដូងបេះដូងរីកខ្សោយបេះដូងបងណាសរសារចុកបេះដូងកាំងបេះដូងកូនស្រ័យគូសិដោះស្រ័យបានបកាលេខ1បញ្ហាបើបាយជាជួយក្បាលជាប្រចាំថាលហើយអស់កម្លាំងអាសាកុកខ្សោយខ្វះគ្រាប់ឈាមខំបញ្ហាពុលឡានថាលហើយពុលឡានជួនហោះក៏អត់ពុលដែរបងណាជួយបានដែរបងសម្លាញ់តោះប្រម៉ូសិនលក់បង្ហាញស្តុកបងណាលក់បង្ហាញស្តុកប្រម៉ូសិនថែមច្រើនច្រើនជាលើកដំបូងក៏ជាលើកចុងក្រោយដែរលក់ជួយបងប្អូនតែ20សំដោះតែ8ថ្ងៃទៀតទេប្រម៉ូសិនចាប់ថ្ងៃទី23ខែ1ហ្នឹងហើយណាចាប់ថ្ងៃទី23ហើយ2កំប៉ុងតោះអូនថែមនេះខ្លះណា2កំប៉ុង76ដុល្លារខែមប្រេងបល័យសាច់ចាំរំលីខ្លាញ់ជូនបងប្អូនមួយតែ25ខែស្ដាច់សាប៊ូសាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទូមុនកប់មុនរោបាត់បញ្ហាខ្លាញ់មុខណាដុសខ្លួនវិញបាត់ក្លិនខ្លួនបាត់ក្លិនគ្រាបជាបាត់បញ្ញាមុនក្នុងកងកទូរមាស់ណាស្រ័យអីនឹងប្រកាលេខ1 10ដុល្លារបងមួយអញ្ចឹង2កំប៉ុង76បងបានការថែមត្រឡប់ទៅវិញដល់ទៅ2មុខអញ្ចឹងគូស៊ី2កំប៉ុង76បានការថែមបានយូលីន2មុខសរុប4មុខណាបងយកសុទ្ធធំចំណាញ់តែ4បាន5មុខបាននេះគេទៅខូស៊ី4កំប៉ុង152ដុល្លារ4កំប៉ុង152ដុល្លារបងហូបបាន4ខែទៅកន្លះឆ្នាំណាបងណាហូបហើយកន្លះឆ្នាំក្រោយចាំយើងជួបគ្នាណាអ្នកខ្លះ4កំប៉ុងនេះបានជាហើយណាបងណាអញ្ចឹង4កំប៉ុង152ហូបទៅបានធូរបានអន់បានជាពីជំងឺអត់ថ្លៃទេបងបើយើងឈឺយើងយកអាលុយហ្នឹងទៅមើលជំងឺអស់រាប់ម៉ឺនដុល្លារអត់ជាអានឹងមិនវិញណាអ្នកខ្លះត្រូវខៅប្រទេសអត់ជាអានឹងមិនវិញអញ្ចឹង4កំប៉ុង152កាត់ខែមកចាំអត់ថ្លៃទេបងប្អូនណាអត់ថ្លៃតែខាតតោះបើកំប៉ុងអាចភាសាស្រ័យគូស៊ីបានបងកលៀកគេ1ម៉ោង2ម៉ោងហូបបានបងណា4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំអត់ថ្លៃទេបងប្អូនមើលការថែមទៀតថាតិចសាច់ថែមរីជនីខាត់ស្បែកសូមបញ្ជាក់ទីបងណាខ្ញុំតែនិយាយដដែលដដែលសម្រាប់ផលិតផលបោះសម្រាប់ធម្មជាតិអត់មានជួយមួយមុខជួយមួយមុខទេមួយមុខជួយបានចាប់ពី3មុខ5មុខ10មុខ100មុខឡើងទៅដូចខាត់ស្បែកវាឈ្មោះថារីជនីខាត់ស្បែករីជនីស្បែកសណាខាត់ទៅធ្វើស្បែកសមិនមែនត្រឹមជួយស្បែកសទេណាមានសង្វាក៏បាត់សង្វាមានស្នាមក៏បាត់ស្នាមណាអត់មានក្លិនស្អុយខាត់ទៅអត់រោគទូរមាស់ទេក្លិនក្អូបវាផ្កាអត់មានឈឺកញ្ចក់ដាក់កញ្ចក់អីទៀតល្អមែនតើណាអញ្ចឹងស្រ័យគូទី2កំប៉ុង76អាសំដៅ4កំប៉ុង152ហ្នឹងបាទនេះជូនបងមួយខាត់ស្បែកបងមួយបងណាបងគូស៊ី6កំប៉ុងតម្លៃប្រមាណគូស៊ី6កំប៉ុង228អូន6កំប៉ុង228ណាតោះអញ្ច
ចឹង4កំប៉ុង102ថែបខាត់ស្បែកជើងមួយខាត់ព្រាមសព្រាមព្យាបាលបញ្ញាស្នាមសង្វារលើដងខ្លួនតែមួយរាជនីម៉ាសរាយម៉ាក់បិទព្រាមសព្រាមជួយឲ្យមុខយើងរលោងទន់ម៉ត់ណាបងណាព្យាបាលបញ្ញារុនរោមធំធំផ្ចិតរុនរោមបន្តឹងស្បែកមុខព្យាបាលបញ្ញាមុខជ្រួញព្យាបាលបញ្ញាខ្មៅក្រោមភ្នែកឲ្យបងមួយណាត្រៃ40ណាអានេះលបថាយកចេះផើមកចាំដល់លឿនខានខាត់ស្បែកយប់ណាតាឲ្យបងមួយបងណាអាយបងប្អូនមួយថែមដាច់សាប៊ូសាប៊ូអូលីវបងប្អូនណាឲ្យនិយាយពីថាល្អនោះល្អសាប៊ូនេះណាបញ្ហាមួយខ្ទុះមួយកប់មួយរោគបាក់អាលែកស៊ីស្បែករោគកទួលរមាស់ក៏វាបាក់ណានិយាយថាក្លិនខ្លួនខិតក្លៀកមុនខ្នងណាក៏បាក់ស្រាយរមាស់ក៏បាក់កាត់កងរមាស់ឲ្យលើក្បាលយកតកក់សាក់បាក់បញ្ហាកងរមាស់ទៀតប្រកែមែនទេបងប្អូនណាឲ្យបង2ដល់20រៀលប្រេងបល័យសាច់ស្អាតរំលែកខ្លាញ់រឹតក្បាលពោះជាប្រចាំរឹតព្រឹកល្ងាចព្រឹកល្ងាចណាស់រឹតម្ដង25 15នាទី20នាទីទៅកន្លះម៉ោងអ្នកមានក្បាលពោះធំខ្ញុំហត់កន្លះម៉ោងហើយចាប់ស្រក់ណាជូនបងប្អូនមួយយកលាបដល់ស្បែកធ្វើស្បែកយើងទន់រលោងបណ្ដុះ collagen ដល់ស្បែកស្បែកយើងតឹងរលោងម៉ាត់យកលាបសង្វារបាត់សង្វារលាបស្នាមបាត់ស្នាម25ដុល្លារឲ្យបងមួយទៀតអញ្ចឹងឈុត4កំប៉ុង152ការថែមត្រាប់ទៅវិញណែ5មុខបងណា5មុខតែបងជា6កំប៉ុង228ការថែមត្រាប់ទៅវិញដល់ទៅបានប៉ុនមុខព្រោះបានអូលីវថែមម្ដុំទៀតបានព្រៃបល័យមួយទៀតអញ្ចឹង6កំប៉ុង228បានអូលីវ3ដុំព្រៃបល័យសាច់ចាំរវេងខ្លាញ់2ខាត់ស្បែក1ម៉ាស់ស្រាយ1ណាឆាចូលព្រៃ17លឿនបងប្រម៉ូសិនអត់យូរទេបងប្អូនណាលក់យូរបងប្អូនតែ8ថ្ងៃតែប៉ុណ្ណោះ8ថ្ងៃយប់នេះ7ថ្ងៃទៀតទេពួកយប់ហើយបងណាអញ្ចឹងប្រម៉ូសិន37ថ្ងៃទៀត17សារតែ7ថ្ងៃទៀតទេណាបងណាសារតែ7ថ្ងៃទៀតតែប៉ុណ្ណោះរួនអើយរួនរាន់បងប្អូនលឿនណាប់ចិត្តតាលឿនលឿនណាណាប់ចិត្តណាប្រម៉ូសិនមានយូរទេណាប្រយ័ត្នទៅចាប់ប្រម៉ូសិនអូយបងអើយបងចាប់បាត់ប្រម៉ូសិនបែរខ្ញុំតិចមិនតាន់ទេបងអើយការថែទៅគឺច្រើនណាស់កុំស្ដាយក្រោយសោះណាបងណាព្រោះខ្ញុំប្រយ័ត្នខ្លះរាល់ថ្ងៃដើម្បីឲ្យបងប្អូនតិចអត់តាន់ប្រម៉ូសិនណឹងណាផប្រម៉ូសិនហ្នឹងទៅអត់មានប្រម៉ូសិនការថែមច្រើនចឹងទេព្រោះនេះជាលើកដំបូងក៏ជាលើកចុងក្រោយដែរណាបងណាព្រោះអត់ដែរមានការថែមលើសចឹងទេបងច្រាមមើលលក់តាំងពីអើយណាពីអង្គលើយមកបងណាខ្លះអង្គលើយណា2ថែម1 4ថែម4អត់ដែរមាន2ថែម2 4ថែម5ចឹងទេបងប្អូនចឹងប្រម៉ូសិននេះជាប្រម៉ូសិនដែរពិសេសបំផុតសម្រាប់បងប្អូនណាប្រម៉ូសិនថែមពិសេសសម្រាប់បងប្អូននិយាយថាពិសេសលើពិសេសណាតាអញ្ចឹងមកមើលឈុតខុសស្មតិចម្ដងចម្រាញ់ទាំងអស់ផលិតផលបោះសម្រាប់ធម្មជាតិទាំងប្រមាណគឺចម្រាញ់ដាក់ចូលឈុតតែមួយជូតបងប្អូនឈុតដែលស្អាតពីមុខដល់ចុងជើងណាតិចទីនេះផលិតផលស្អាតពីសក់ដល់ចុងជើងឯងតែអត់មានឥឡូវមានពីមុខដល់ធំចុងជើងសិនសក់យើងទុកចោលសិនបងណាពីមុខចុងជើងសិនតោះទី1រាជនីខាត់ស្បែកអឺខ្ញុំថាខាត់ស្បែកពីមុនណាខាត់តែមានរំខានចង់ខ្សោចាប់អស្ចារខ្លួនហេតុអីវាស្អុយណាវាស្អុយហើយខាត់ទៅវាលំស្បែកវាក៏ហាយស្បែកវាឈឺកញ្ចក់ដៃយើងនេះឈឺកញ្ចក់ណាស់តែហើយសម្រាប់ខ្លួនស្អុយយើងត្មងតែសម្រាប់វាជារីស្បែកខាត់ស្បែកនេះមួយណាអត់មានខ្លួនស្អុយទេណាអត់មានខ្លួនស្អុយទេខ្លួនក្អោបដូចផ្កាអញ្ចឹងទី1ណាទី2វាជួយព្យាបាលបញ្ហាសង្វារនិងបញ្ហាស្នាមលើដងខ្លួនទៀតអ្នកមានសង្វារមានស្នាមប្រហែលតែប្រកាយណាប់ចិត្តអញ្ចឹងពិសេសមែនតើមិនត្រឹមជួយស្បែកសទេវាជួយបំបត្តិស្នាមបំបត្តិសង្វារទៀតណាឲ្យបងមួយណាទី2លេតអាប់លេចំស្បែកណាបងណា
លេនេះការប៉ិតប្រផបបោះសមរជាមានអាណាស្អាតលឿនអត់មានអាលេអាប៉ុន្មានតែតែបាញ់ស្អាតលឿនបងប្អូនប៉ុន្តែសម្រាប់តែខាងស្អាតលឿនស្អាតលឿនមែនហ៎មិនអីយ៉ាងចឹងយ៉ាអ្នកខ្លះដូចខ្ញុំចឹងលៀបលេងលៀប3ថ្ងៃសខ្ញុំហ៎អ្នកខ្លះតតកាលាខែមួយខែចឹងណាអញ្ចឹងវាទៀងទេចឹងខ្ញុំសុំនិយាយថាអត់ស្អាតលឿនទៅតែខ្លះស្អាតលឿនស្អាតលឿនមែនពីអីដល់និយាយនិយាយមែនបងប្អូនអញខ្ញុំនិយាយចឹងនិយាយបង្ការមុនទេបងប្អូនព្រោះតែខ្លះគាត់ខ្វះឃើញផលអញ្ចឹងណាតែសម្រាប់ស្បែកខ្លះគាត់រៀងសវរនិយាយថាដូចសាច់គាត់ស្បែកគាត់កោសការស្បែកគាត់ឆាប់ចាប់បានលឿនទៅវាឃើញវាឃើញផលលឿនដូចលេតអាប់ខ្ញុំលេ3ថ្ងៃសអ្នកនៅជាមួយខ្ញុំនោះវាខ្ចីរបស់ខ្ញុំលេតែ3ថ្ងៃនេះវាសដែរអញ្ចឹងណាតែតែខ្លះទៀតគាត់រៀងយូរកន្លះខែមួយខែអញ្ចឹងពួកវាចេះលេងចាំស្បែកណាអញ្ចឹងលេតអាប់សុំចាប់ពីថាមិនចុះលេតអាប់បន្តិចលេនេះខ្ញុំណានិយាយបងតាតែចឹងមនុស្សធាត់គាត់ស្រាប់មនុស្សធាត់មនុស្សធាត់ពេលយើងលៀបលែអីហើយស្អិតខ្លួនមានថាចង់ខ្សោះចាប់អត់ស្រួលខ្លួនទេមានតែមនុស្សធាត់បងគាត់ដូចគ្នាខ្ញុំជឿបើលៀបលែនឹងហើយធ្វើឲ្យស្អិតខ្លួនបតេបតាខ្លួនពិបាកនៅទៅអត់លៀបហើយចង់ខ្សោះចាប់ទៅហ៎តែលែតាអាប់នេះលៀបហើយយល់ថាស្រស់ស្រាយហ្មងលៀបភ្លាមស្រស់ស្រាយភ្លាមមិនបានចឹងលែតាអាប់លៀបទៅត្រជាក់ហ្មងបងប្អូនស្បែកគឺត្រជាក់ហ្មងណាលៀបទៅគឺចូលស្បែកអស់ហើយបងចង់លៀបច្រើប៉ុណ្ណាក៏ដោយក៏អត់មានសុភីសុភូលើស្បែកដែរកាន់តែលៀបកាន់តែចូលស្បែកចូលស្បែកឡើងអស់អត់មានថាប្រទេសបតាស្បែកគឺអត់មានទេកាមេរ៉ាអលជើងឡាយបងអូនគាត់ធ្វើអីចង់កាន់បាក់ចោលមែនបងអូនមានអានេះតែឡៃបងមានតែឡៃតាអញ្ចឹងឡៃទៅអត់មានលៀបទៅថាស្រស់ស្រាយអមឡងណាលៀបហើយគេងមានគេសុខខ្លួនណាអូយអញអត់អញលៀបទៅបតាស្បែកសោះតិចខ្លួនទៀតក្លិនក្អូបទៀតណាបតាបងប្តីជិះប្តីហត់ជប់ទៅភ្លឺណាហ្នឹងហើយតាបងអូនឲ្យបងប្អូនមួយណា50ដុល្លារដាក់ចូលបងប្អូនទី2លេខទៅអប់ណាទី3សេរ៉ូមសាច់ចាំសេរ៉ូមខលចេមបងទៅទៀតហា16វ៉ាន់ហ្នឹងហ៎ចាញ់កុំអាអា challenge kid អាបងបងឯងបងឯងបាយយកមួយយកមួយដែរលេខផ្សាយអញយកពីឯងតើបងប្អូនសេរ៉ូមសាច់ចាំណាបងណាម៉ែដល់កូនសេរ៉ូមសាច់ចាំជាសេរ៉ូមខុលឡាជែនដើមណាបងណាសេរ៉ូមខុលឡាជែនដើមនេះលាបទៅជួយបន្តសាច់មុខព្យាបាលបញ្ហាមុខខ្មោចព្យាបាលបញ្ហាមុខជួយឲ្យមុខសបងណាបងក៏មកទៅជូនអូនដាក់ច្បាស់បើហងជូនបងប្អូន1ទី3ណាចាំមក3ទី4ហ្វូមផ្កាកលាបណារាជនីព្យាបាលសង្វាដោះមុខបាត់បញ្ហាជន់អាយរុយបាច់បន្តសាច់មុខព្យាបាលបញ្ហាមុខខ្មោចណាយកខាត់សង្វាបាត់សង្វាទៀតឲ្យបង1ទី4ទី5រាជនីម៉ាសរាយបិទភ្លាមសអភ្លាមបិទជាប្រចាំព្យាបាលបញ្ញាមុខជ្រួញឲ្យបងមួយទី5ទី6ស៊ីស៊ីគ្រីមឡេការពីកំបានថ្ងៃលាបទៅជួយទប់ស្កាត់ការពីកំឲ្យឡើងចំអីរុយថ្ងៃអនាគតព្យាបាលបញ្ញាចង់ថាជួយជំនួសភាសាផាន់សាត្របានយ៉ាងល្អមុខយើងមានសំណើបងណាឲ្យបងមួយ1 2 3 4 5 6ទី7ក្រែមអកដេកក្រែមជាបបោមាត់លាបទៅយល់ថាទុនបបោមាត់បងឲ្យលងមាត់មកបងណាជូនបងប្អូនមួយណាលៀបបំពេញចូលគេយប់ឡើងល្អ1ថែមមើល1 2 3 4 5 6 7ទី8លេមេជីកណាលេឯកទេសព្យាបាលបញ្ញាមុខប្រហោងសម្រាប់បងប្អូនដែលមានបញ្ញាមុខប្រហោងមុនខ្ទុំមុខខ្មោចណាបញ្ញាមុនផ្កាស្បូនបញ្ញាចុងអាចរុយមុខសរសៃក្រហមមុខខ្មៅតាមអសលេមេជីកជួយប្រការលេខ1ទី8ណាទី9ដាច់សបូអូលីវមកដុំ10ដុល្លារតែជួយបានគ្រប់បញ្ហាទាំងអស់ទាំងមុខតែខ្លួនឲ្យបងប្អូនមួយទី9ទី10ចុងក្រោយពិសេសមែនតើ
្រេងបន្លៃសាច់ស្អាតរំលីខ្លាញ់នោះយកមកលាបសង្វាបាត់សង្វាលាបស្នាមបាត់ស្នាមខាត់លើស្បែកយើងធ្វើស្បែកយើងរលោងសបន្តឹងស្បែកណាយកនៅក្បាលពោះបន្សក់ខ្លាញ់ក្បាលពោះបន្សក់ខ្លាញ់ណាំដៃជួយមកមួយទី10អញ្ចឹងឈុតនេះតម្លៃពេញ360តែលក់ជូនបងប្អូនតែ125តែប៉ុណ្ណោះបងបានដល់ទៅ10មុខគិតតែមួយមុខតែ2 10 5កែបងណាតែមើលតម្លៃពេញពេញមើលបងសិត50 40 80នេះបងណាតែឥឡូវចូលទីទាំងអស់ប៉ុណ្ណេះស្អាតមកដល់ចុងជើងតាម125ទេបងចំណាយលើដល់ស្អាតមកចប់ណាចង់បានឆាចូលពេកស្នាប់ចិត្តចង់បានឆាចូលពេកណាបងណាចាលេងហ្គេមហៅទៅមីតោះមកមើលប្រម៉ូសិនតម្លៃគូស៊ីចុងក្រោយបាត់ឡាយមកបងណាតោះតម្លៃគូស៊ីប្រម៉ូសិនលក់ជូនបងអូនរយៈពេលតែ8ថ្ងៃទៀតតែប៉ុណ្ណោះបងណាតាម8ថ្ងៃ7ថ្ងៃបងចៃតវិញណាលក់ជូនតាម7ថ្ងៃបងព្រោះយប់ហីឡាយថ្ងៃនឹងស្អែកក៏បានបានហើយចា៎ណាអីនៅបូលតាតបនស្រ័យសមុទ្រគូស៊ី2កំប៉ុងតម្លៃ76ដុល្លារបងហូបបានរយៈពេល2ខែទៅ2ខែកន្លះទៅ3ខែហ៎ណា2កំប៉ុង76មើលណាស្អីណាអីយើងទៀតទៅតា2.76ហូបបាន2ខែទៅ3ខែបងណាតាថែមប្រេងបន្លៃសាច់ស្អាតរំលីខ្លាញ់ណាបងណាប្រេងបន្លៃសាច់ស្អាតរំលីខ្លាញ់ជូនបងប្អូនមួយសូមបញ្ជាក់ពីអត្ថប្រយោជន៍ប្រេងបន្លៃឡើងវិញបងណាប្រេងបន្លៃនេះយើងយកមកខាត់ខ្ញុំវិញបញ្ជាក់ខ្ញុំស្រក់បាក់ខ្ញុំឲ្យនិយាយស្រក់អា 30% វិញខាត់បានមួយអាទិត្យទេវាជួយបើស្រក់ខ្លាញ់ក្បាលពោះវាជួយស្បែកយើងសរលោងខាត់លើស្បែកជួយសាងកូឡាជែនលើស្បែកមកវិញណាយើងយកមកលាបសង្វាបាត់សង្វាលាបស្នាមគឺបាត់ស្នាមណាបងណាសាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទប់មុនកប់មុនរោដុសខ្លួនបាត់បញ្ញាក្លិនខ្លួនក្លិនគ្រៀកមុនខ្នងណាអញ្ចឹងគូស៊ី2កំប៉ុង76នេះបានការថែមត្រឡប់ទៅវិញប៉ុណ្នេះបងណាគូស៊ី2កំប៉ុង76បានយូលីន2មុខគូស៊ី2កំប៉ុង76បានយូលីន2មុខណាអញ្ចឹងឈុត76បងបានដល់តែ4មុខចំណាញ់អត់ណាបងទិញម្ដងបញ្ជាក់ឡើងវិញ2កំប៉ុង76ឲ្យបងតែមុខឯងឥឡូវឲ្យបងដល់តែ2មុខនេះគិតមិញវិញបងណាចំណាញ់អត់ទេចំណាញ់មែនតែនណាបងណាជាប្រម៉ូសិនដែរកម្រនឹងមានជាប្រម៉ូសិនដែរពិសេសពិសាចាអីដឹងគេតែមកកូនអីដឹងនៅណាដឹងតាមបងអូនអញ្ចឹងរួនបងណារួនរាន់ឡើងបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែរកំពុងតែមានបញ្ហាជំងឺនៅក្នុងខ្លួនជាច្រើនមុខសូមកុំអស់សង្ឃឹមណាបងណាចាកូនចាតោះអ្នកមានបញ្ហាជំងឺឈឺក្បាលជាប្រចាំណាបញ្ហាថាឲ្យអស់កម្លាំងអាសាកុកខ្សលបញ្ហាខ្វះក្របឈាមក្រហមណាបាយមិនបានសម្រាប់មកលក់ខ្សោយកម្លាំងបងណាបញ្ហាសម្បាំងភ្នែកមញោភ្នែកកន្ទុយខ្លាញ់ភ្នែកបញ្ហាអាឡែស៊ីចំមោដុសសាច់ចំមោឬដុសចំមោដុសសាច់ពងកអាឡែស៊ីពងកបញ្ហាបេះដូងខ្លាញ់រុំបេះដូងរីកខ្សោយបេះដូងណាបងណាបញ្ហាហាមដៃហាមជើងឈឺស្លាក់អីឈឺស្លាក់ជើងឈឺក្បាលចង្កងអស់ខ្លាញ់ចង្កងអីនឹងស្រ័យកស៊ីបកាយលើមួយក្នុងការជួយណាបងណាបញ្ហាមើលអីគេបញ្ហាគីមាត់ស្បូនគីនៅមមមគេគីនៅសដោះគីនៅសដោះមកណាគីនៅឆ្អឹងខ្នងគីទឹកគីសាច់គីឈាមរោគស្ត្រីធ្លាក់សរដូវបងមិនទៀងឈឺចុកចាប់ឈឺចុកពោះពេលមករដូវសរាយគូស៊ីជួយដល់ស្រែមកបកាយលេខ1យើងកាន់តែញ៉ាំកាន់តែហូរធួរយើងសាច់កាន់តែស្អាតខ្មៃជាងវិញចំនួនសាច់ចំនួនកញ្ចក់ចំនួនមកចាប់បងណាជួយព្យាបាលបញ្ហាកាត់បន្ថយស្នាមណាអាចរលាដងខ្លួនព្យាបាលបញ្ហាចំឈាមឲ្យសាច់យើងសាច់ឆ្លាសាច់ចាំសាច់ថ្លាសាច់សខ្ចីមិនងាយចាស់តោះជួយបានតោះបងគិតមើល
តាមកមុខទេណាហូបទៅមានជំងឺអីក៏ជាអត់មានជំងឺឈឺជួយការពារកុំឲ្យឈឺហូបទៅសាច់ស្អាតក្មេងជាងវ័យល្អណាស់បងប្អូនណាពិសេសមែនតើឈឺថ្មីយកប្រឡប់ឡើងណាកិនស្រ័យកស៊ីយកទៅថ្មីបាត់ឈឺថ្មីទៀតបញ្ហាអាលៀកណាមានតបាងអាលៀកអីហ្នឹងណាបងកិនស្រ័យកស៊ីរុយទៅលើតបាងហ្នឹងណាឆាប់ជាតបាងលឿនហើយពេលតបាងជាអត់មានស្នាមទៀតល្អខ្លាំងណាកិនបិទមុខឲ្យមុខយើងតឹងរលោកបើសាជាតិពុលចេញផ្សេងមុខយើងបានយ៉ាងល្អជួយមកចាប់ណាបងណាឬតោកបាត់បកកាយលើមើលអូនសំឡាញ់អូនណៃសួរចាំបងប៉ះចាំជំងឺណាថាស្រ័យកស៊ីជួយបានបងប្រាប់ថាស៊ីផុយក្នុងការព្យាបាលអូនសំឡាញ់ក្នុងការជួយអូនណាតា2កំប៉ុង76ដុល្លារហូបបាន2ខែកន្លះទៅ3ខែថែមប្រេងបន្លៃសាច់ស្អាតអំរីខ្លាញ់ជូនបងប្អូន1ដាច់សាប៊ូអូលីវដុសមុខបាត់បញ្ញាមុនខ្ទួនមុនកប់មុនរោដុសខ្លួនបាត់បញ្ញាក្លិនខ្លួនខ្លាញ់ខ្លាក់មុនខ្នងកកទៅរមាស់ប្រកាសហើយណាបងណាជួយបងប្អូនម្ដងអញ្ចឹងឈុត76ដុល្លារនេះបងទទួលបានដល់ទៅ4មុខណាបានដល់តែ4មុខប្រម៉ូសិនបិទថ្ងៃទី23ខែ1នេះហើយសរុបទៅគឺនៅ37ថ្ងៃទៀតទេបងណាបញ្ជាក់បងណាចាប់ប្រម៉ូសិននេះអត់មានប្រម៉ូសិនការថែមច្រើនអញ្ចឹងទេហើយមួយវិញទៀតសរៃសមុទ្រគូស៊ីតែស្តុកហើយពេលបិលក៏មានស្តុកគ្រប់គ្រាន់ដែរណាអញ្ចឹងបើសិនជាអស់ប្រម៉ូសិនណាអត់ដាច់ស្តុកសំបិទប្រម៉ូសិនមុនហ្នឹងណាអញ្ចឹងបងប្អូនរួមរាន់ទិញឲ្យហើយទៅណាបងណាទិញឲ្យហើយទៅស្នាប់ចិត្តលឿនបងតាគូស៊ី2កំប៉ុង76បានការថែម4មុខ2មុខ4មុខណា4មុខតែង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 តាលឿនបងណាបងហើយបើយកបិទមុខយកមុខកិនអានេះយកវាកន្លះមកខ្វាប់ឬក៏ហោកកិនទៅចាំលីមួយទឹកទៅលីមួយទឹកបានតកូនបានយកលីលើមុខក៏អូនណាអឺដោះសាច់បំពង់កអូហូយអាណាលភីអូនដោះសាច់បំពង់កដោះសាច់ចមោះឬដោះចមោះបកកែលីមួយអូនណាអូនឯងសួរបងប៉ះចាំជំងឺថាស្រ័យក៏ស៊ីជួយបានមកប្រាប់ថាស៊ីផុយក្នុងការជួយដោះស្រ័យអូនព្រោះមានតែជនជាបានច្រើនអ្នកហើយដោះសាច់បំពង់កហើយស៊ីបំពង់កដោះសាច់ចមោះឬដោះចមោះណាដោះសាច់ក្នុងស្បូនណាជួយបានបកកែលីមួយដល់ចិត្តណាស្រ័យក៏ស៊ីព្យាបាលបញ្ញាបកកែខ្លាំងដល់ចិត្តណាឬដងបានឬដងចំោះណាអាលាក់ស៊ីចំោះទឹកនំផ្អែមទឹកនំប្រៃខ្លាញ់រុំបេះដងខ្សែបេះដងណារោគស្ត្រីជួយតាមប្រកែថាបងអ្វីដែលសំខាន់ទទួលផលតែពេលយើងហូបទៅយើងមិនធ្វើអាធម៌ជាមកមុខទេវាជួយឲ្យយើងសាច់ស្អាតក្មេងជាងវ័យចំនួនសាក់ចំនួនកញ្ចក់ចំនួនមកចាប់តែម្ដងណាបងប្អូនណាតាឥឡូវបញ្ជាក់បងប្អូនណាប្រម៉ូសិនជាលើកចុងក្រោយហើយហើយសំខាន់មួយអាទិត្យទៀតគឺបិទប្រម៉ូសិននឹងហើយអញ្ចឹងរស់រាន់ទាំងអស់គ្នាឡើងបងណាតែងឲ្យតាន់បងប្អូនជឺចកែអូជឺចកែជាប់ផ្សាយចកែគៀបផ្សាយចកែបកកែបងសំឡាញ់ជួយបានបងណាតែសួរថាខ្ញុំនិយាយថាជំងឺកាជាជំងឺកាជាបងបងជឿជាអត់ទេបងជឿជាបងទិញតែប្រើបងអត់ជឿអត់បខំមកឲ្យទិញទៅបងសំឡាញ់ណាព្រោះលោកម៉ានអត់ចេះបខំគេបងសំឡាញ់ណាបងជឿជាបងទិញតែប្រើទៅបងអត់ជឿអូខេបងអស់រំលងចោលណាបងណាតែឲ្យតែបងដាក់ចិត្តថាប្រើគឺដឹងតែជាតែនិយាយឡើងវិញគឺសម្រាប់ទូភៀវតែគាត់ជឿឯណាអត់ជឿក៏អត់ប្រខំដែរបងមានភឿនឹងក៏សួរខ្ញុំថាខ្ញុំធ្វើម៉េចគាត់ជឿជាក់បានខ្ញុំនឹងនិយាយថាម៉េចធ្វើម៉េចគាត់ជឿជាក់បានបងមើល feedback ទៅបងរកការ live video ដែរមានភឿចូលមកខមមិនថាជាទេអត់ដែរមានទេណាសាយាលោកខ្វាក់ពូលអត់អីអាកូនខ្មែរអាយុ3ឆ្នាំញ៉ាំគូស៊ីអូថា3ឆ្នាំបងសំឡាញ់ក្មួយខ្ញុំមកខួបក៏គាត់ញ៉ាំដែរគាត់ញ៉ាំតាំងគាត់តមកខួបតាំង2 3ខែឯងបងណាញ៉ាំបានណាកូនខ្មែរញ៉ាំទៅល្អខ្លាំងបងជំងឺគូក្បាលរបស់គាត់ណាជួយកោកកោរងមុំលូលាស់បានល្អបងសម្លាញ់ឈ្នះជំងឺផ្កាពីកំគាត់ឈឺឈឺចង្កងបកកែលេខ1បងសម្លាញ់ឈឺក្បាលចង្កងឈឺចង្កេះឈឺចង្កងខ្នងគៀបផ្សាយចង្កេះ
ណាចង្គង់គាត់អស់ខ្លាំងចង្គង់អីហ្នឹងប្រកាយលេខ1បងជួយបានគ្រប់បញ្ហាជំងឺទាំងអស់ណាអ្វីដែលសំខាន់អ្វីដែលពិសេសវាជួយឲ្យយើងសាច់ស្អាតក្មេងជាងវ័យគិតមើលស្រ័យស៊ីទាំងមុខហូបទៅបានសាច់ស្អាតជាជំងឺរោគណាបានហើយក៏បានតើចាំតិចមើលឈឺពេលមកជូនត្រាក់ច្បាស់បើអត់ត្រាក់ឯងចុះធម្មតាយកឆែកជុំលើឡានអូទីខ្វាយក្នុងឆ្ងាញ់ម្ល៉េះបងសំឡាញ់អ្នកមានបញ្ហាគាត់អាសាចុកពោះឈឺចុកចាប់ពេលមករដូវនេះស្រ័យកស៊ីជួយដោះស្រ័យមកប្រកាយបងសំឡាញ់ណាជួយបានកាពះពវៀនរត់តែពូកែបងអូយប្រកាយតែបងសំឡាញ់កាពះពវៀនឬដងបាបណាបញ្ហារបស់ស្ត្រីប្រកាយតោះជួយបានអស់បងសំឡាញ់តែស្មានបងជឿជាអត់បងជឿបងទីប្រាណោះតោះអញ្ចឹងកុំអត់សង្ឃឹមបងណាគ្រប់បញ្ហាជំងឺជួយដោះស្រ័យប្រកាយទីមួយបងប្អូនតែងឲ្យតាន់ប្រម៉ូសិនលក់7ថ្ងៃទេបងប្អូនសំខាន់ចិត្តដាច់ស្តុកហីតោះពីកំប៉ុង76ដុល្លារកន្ទុយខ្សែភ្នែកក៏ប្រកាយដែរបងសំឡាញ់កន្ទុយថ្លានភ្នែកណាស្បាំងភ្នែកមញោមភ្នែកក្ហមភ្នែកក្តៅភ្នែកជួយបានទាំងអស់អាយុ56កុំថាលេខ56បងក្មេងអាយុ3ខែ2ខែ1ខែក៏ប្រើបានដែរបងសំឡាញ់ញ៉ាំឃូស៊ីអាចមានកូនដល់បងខ្ញុំកា3ឆ្នាំមកអត់មានកូនមួយផងអញ្ចឹងសម្រាប់ចិត្តស្រ័យឃូស៊ីដោយបងសូលភេត្រាក៏តំណាងចែកខានចការដូចហ្នឹងក៏អត់មានកូនទេក៏ប្រហែលមានកូនណាហើយនឹងមានអ្នកខ្លះទេក៏ប្រហែលមានកូនទេក៏ហូបស្រ័យទៅមានកូនណាតែខ្ញុំហ៊ានធានាទាំងស្រុងថាហូបទៅមានទាំងស្រុងទេសម្រាប់បងសាក់របស់ប្រាទៅវាភាគរយច្រើនអាចនឹងមានព្រោះហេតុអីដូចមិនចាច់ទេអ្នកខ្លះក៏ថាប្រហែលមានកូនតែក៏ហូបស្រ័យទៅគឺក៏មានតែខ្ញុំធានាទាំងស្រុងអត់ធានាទេបងអត់ធានាទេបងណាអញ្ចឹងបងសាក់របស់ប្រាទៅណាបងមានសង្បងអាចថាបងអាចមានសង្ឃឹមច្រើនព្រោះមានគេហូបតែមានកូនបានច្រើនអ្នកដែរហើយណាតែខ្ញុំធានាបងទាំងស្រុងមិនអស់ហ៊ានធានាឲ្យបងទេប្រាប់បងត្រង់បងណាចាំបងសាក់លបងទៅបងសំឡាញ់ណាបងណាខ្ញុំលើកទឹកចិត្តបងឲ្យបងសាក់លបងប្រាទៅកូនបើដោះអូយប្រកាអូបងកូនបើដោះហូបស្រាញ់ស៊ីល្អខ្លាំងហ่ะដោះសាច់នឹងខួរក្បាលហូបបានបញ្ញាសាច់ជួយបានតែបងសំឡាញ់ស្អីនេះអាសះគេមិនតោះអឡូវសុំនិយាយតិចបងណាព្រោះអ្នកមានកូនខ្ញុំលើកទឹកចិត្តបងឲ្យបងទិញទៅប្រាទៅតែទីទៅមកហូបទាំងដៃហូបទាំងប្រពន្ធទៅបងណាព្យាយាមហូបបងសំឡាញ់ណាអាចនឹងមានតែឲ្យខ្ញុំទៅទាំងស្រុងខ្ញុំមកហ៊ាននិយាយពាក្យថាទៅនិយាយបងទាំងស្រុងហ៎បងណាមិនខ្ញុំហ៊ាននិយាយថាបងអាចនឹងមានព្រោះមានដូចខ្ញុំចាំដបងបងត្រាដំណើរហាត់ចការដូនហ្នឹងគាត់លក់ស្រ័យគេទៅគាត់ព្យាយាមថាបងខ្ញុំមានកូនហើយតែសម្រាប់គាត់មួយគឺគាត់មានទេតែឥឡូវគាត់មានកូនហើយថាគាត់ព្យាយាមញ៉ាំបន្តទៀតអញ្ចឹងណាអញ្ចឹងខ្ញុំលើកទឹកចិត្តបងឲ្យបងសាក់ប្រើទៅបងណាបងមានសង្ឃឹមអាចនឹងមានណាបងចង់ប្រាណចាបងបងប្របាក់បាត់ដៃបាត់ជើងគឺជួយមកបងសំឡាញ់ណាលើកជាតិស្ករក៏ប្រកែទៅបងលើកជាតិស្ករទឹកនោះប្អាយប្រកែទី1ណាអើយរួមទៅបងសំតែងដល់របៀបដល់ដល់បងឯងចឹងដល់របស់ប៉ិតបងឯងមើលរូបរាងនេះសារាយឃូស៊ីមានរូបរាងបែបនេះមានលេខជីកាហ្នឹងណានេះបាត់ស្ពឹកជើងអត់បងមូចាអូនស្ពឹកដៃស្ពឹកជើងហាមហាមជើងប្រកែលេខមើលអូនសំឡាញ់លេខជីកាណានេះបងតោះអញ្ចឹងខ្ញុំលើកចិត្តបងណាបងសាក់បងប្រាទៅបងសំឡាញ់ណាអាចនឹងហេងស្អីពេលបងញ៉ាំទៅបងអាចនឹងមានដែរវាល្អត្រូវទេបងណាទោះជាបងមិនមានក៏ជួយយើងសុខភាពល្អណាជាជំងឺត្រូវទេបងអញ្ចឹងបងសាក់បងប្រាទៅបងសំឡាញ់ណាប្រាទៅបងខ្ញុំលើកចិត្តបងឲ្យបងប្រាណាតោះលក់បង្ហើយស្តុកប្រម៉ូសិនចាប់ថ្ងៃទី23 37ថ្ងៃទៀត
2កំប៉ោង76ដុល្លារបញ្ហាស្ពឹកដៃស្ពឹកជើងហាមដៃហាមជើងបកកាលេខ1ពិបាកបត់ជើងឬដងបាត់ឬដងច្រមុះលក្ខសិច្ចមកក៏ទុយខ្សែភ្នែកពូកាលេខ1ក្នុងការជួយបងណា2កំប៉ោង76ដុល្លារហូបបាន2ខែទៅ3ខែថែមប្រេងបលៃសាច់ដៃអំលីខ្លាញ់ជូនបងប្អូន1តាក់សាប៊ូអូលីវដុំមុខបាត់បញ្ញាមឹងខ្ទុំមុនកប់មុនរោដុសខ្លួនបាត់ខ្លឹងខ្លួនបាត់ខ្លឹងគ្រៀបជាបាត់បញ្ញាមឹងខ្នងជូនបងប្អូន1ណាអញ្ចឹងឈុត2កំប៉ោង76បានការថែមទៅវិញគឺប៉ុណ្នេះឈុត2កំប៉ុង76បានការថែមសម្រាប់ទៅវិញគឺប៉ុណ្នេះណាបងចង់មករួមរាល់ឆាជុះពេលឥឡូវបាត់ចិត្តតា4 2កំប៉ុង150សំដៅ2កំប៉ុង76ការថែមគឺពីមុខនេះឃូស៊ី2កំប៉ុងថែមយូលីនពីមុខឆាជុះពេលបាត់ចិត្តតាឥឡូវមើលឈុត4កំប៉ុងជាឈុតដែលថែមច្រើនបំផុតណា4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំហូបបានមកធូរមកជាមកបងណាគាត់លើឈាមបងសម្លាញ់ម្ដាយខ្ញុំផ្ទាល់អូមសាយមតបានជាជំងឺលើឈាមហីអញ្ចឹងបញ្ញាលើឈាមទឹកនោមផ្អែមទឹកនោមប្រៃជួយមកបកកែបងសម្លាញ់អាចជួយដល់ស្រ័យបានបងណាតោះយីរុំទៅបងវិធីការប្រាប្រាស់ការហូបឲ្យបងតិចទៅគេនឹងប្រាប់ជូនបងបន្ថែមហ្នឹងបងណាភ្នែកកទុយថ្លៃមានអ្នកធ្លាប់បងសម្លាញ់បងសួរថាធ្លាប់ហេះប្រហែលថាធ្លាប់មិនមែនតែម្នាក់ទៀតរាប់ម៉ឺនអ្នកបងសម្លាញ់តែបងសួរខ្ញុំថាប្រមាណកំប៉ុងបាត់អានេះខ្ញុំថាមិនដឹងទេវាជួយតាមកោសិកាហ្នឹងបងណាបើបងសួរខ្ញុំថាមានអ្នកធ្លាប់បាត់ទេថាមានរកមើលអ្នកឯងបងតែបងសួរខាងក្រោយទៀតប្រមាណបងបាត់អត់ដឹងឈួតទេមិននិយាយចឹងចាបងស្រ័យកូស៊ីជាការជួយតាមបែបកោសិកានេះក្បុកណាគេនេះបើមើលទៅកូនស្រ័យឆាលេនឃីតាហើយឆ្កែលួចហើយនេះនេះលើឈាមបាត់បងអញ្ចឹងប្រមាណបងបាត់អត់អាចកំណត់បានទេវាតាមកោសិការបស់យើងបងចាំចំណាំមើលរកមិនខ្ញុំនិយាយអញ្ចឹងបងចាំមើលតាមការឡាយរបស់ដងអ្នកថាក៏ខមមិនបងខ្ញុំហូបអស់កន្លះកំប៉ុងខ្ញុំឃើញផលខ្ញុំហូបបានមួយកំប៉ុងខ្ញុំឃើញផលខ្ញុំហូបបានពីរកំប៉ុងខ្ញុំឃើញផលហូបមកបួរបងខ្ញុំបានជាហ្នឹងណាវាអញ្ចឹងអញ្ចឹងខ្ញុំប្រាប់បងថាអូខេកន្ទុយឆ្លៃពេល4កំប៉ុងបងទិញ4កំប៉ុងទៅ4កំប៉ុងជាបងចាក់ស្ដាយបងទិញទៅតែពីរកំប៉ុងមកហូបទៅបានធូរបានជាបងថាខ្ញុំខកវាខកអញចង់អញទិញវាឲ្យបានច្រើនទៀតទៅព្រោះឃើញទេអញ្ចឹងអត់ទៀងទេបងតាមកោសិកាជួយតាមកោសិកាយើងបងណាបើកោសិកាបងរឿងមកអាហ្នឹងឃើញផលលឿនទេបងសម្លាញ់តាមកោសិកាខ្សោយគ្រាន់ឃើញផលតិចណាបងណាប្រាប់បងត្រង់បងជឿក៏ជឿបងអត់ជឿខ្ញុំអត់កំខំបងដែរណាបងណាតោះ4កំប៉ុង152បងហូបបាន4ខែទៅកន្លះឆ្នាំហូបមកធូរមកជាមកមកមក4កំប៉ុង152ហូបបាន4ខែទៅកន្លះឆ្នាំថែមបងណារាជនីស្បែកសរាជនីស្បែកសខាត់ធៀមសភ្លាមខាត់ជាប្រចាំព្យាបាលបញ្ហាស្នាមសង្វាលើដងខ្លួនណាបងណាអត់មានខ្លួនស្អុយទេខិនកោសិផ្កាអញ្ចឹង25ដុល្លារជូនបងមួយឈុតណាបងណា25ដុល្លារជូនបងមួយឈុតខាត់បានអ្នកខ្លួនធំដូចខ្ញុំបាន12ដងឯងបើអ្នកខ្លួនទូចបាន5ដល់6ដងហ៎បងមួយម៉ាសរាយបិទធៀមសភ្លាមបិទជាប្រចាំព្យាបាលបញ្ហាដកមិនចាប់ទៅបិទទៅទេបាទជប់ណាស់ម៉ាសហើយបាត់ភ្លាមសតភ្លាមបងណាបងខ្ញុំអាឡាក់ស៊ីច្មោះលេបស្រ័យកូស៊ីបានធូរហើយអូយអាកុនច្រាឈប់ធ្វើមនុស្សស្មោះអាចធ្វើមនុស្សក្បត់មែនហើយអូនអាកុនច្រាដល់ចាក់